មួយយើងទៅជាដាក់តូនផ្អែមមានន័យថា insulin នឹងវាយើងធាត់ពេកយើងលើកលោកដីក៏យើងកោសិការបស់ insulin វាខូចអានឹងយើងត្រូវប្រយ័ត្នត្រូវការលេបថ្នាំដើម្បីជំនួយទៅចុះជាតិស្ករព្រោះក្នុងឈាមយើងទៅនឹងរហូតបងប្អូនដែលមិនតន់ញ៉ាំអីពីព្រឹកគឺជាតិស្ករយើងក្រំ6ហើយបរោះណារោគលើឈាមក៏ច្រើនជាងគេកូលេស្តេរ៉ុលទាំងនោះផ្អែមជក់បរិយញ៉ាំស្រាលើកន្លោលក្ខណៈហ្នឹងអានេះបងប្អូនត្រូវយកចិត្តទុកដាក់បងប្អូនចង់រស់បានយូរគឺត្រូវការអ្វីទៅបែរយើងគួរតែថែរក្សាយើងភាគច្រើនយើងមិនយល់ទេជាពិសេសសង្គមរបស់យើងក្តីនៅប្រទេសយើងក្តីជាពិសេសខ្ញុំដឹងថាប្រទេសយើងប្រជាជនយើងមានការបញ្ហាយ៉ាងច្រើនខាងសុខភាពដោយសារយើងមិនយល់មិនដឹងអត់មានតែសារដីក្តីអ្វីក្តីដែលឲ្យយើងយល់បងប្អូនណាហើយរាល់ថ្ងៃខ្ញុំជួបប្រទេសដូចផ្សំមិនចឹងណាបងប្អូនច្រើនណាដែលចង់ទិញឆ្នាំជួបបងប្អូនគឺជឿជំនឿទៅលើអាគេហៅ Facebook អា social media អា online ដែរគឺថាជឿហួសហេតុដែលពិបាកបងប្អូនដែលមកទិញក៏ចាប់លូប្រាក់ដែរគាត់ចង់បានអានឹងគឺបេះបិទអានឹងតែម្ដងដូចអានឹងតែម្ដងអានឹងដែលជាបញ្ហាដល់សង្គមរបស់យើងមួយចំនួនណាបងប្អូននៅប្រទេសនេះគេហាមផ្ដាច់មិនអោយយើងទិញរបស់ណាដែលលក់អនឡាញទេពួកយើងមិនដឹងទេដែលក្រុមហ៊ុនធំធំមិនអីតែក្រុមហ៊ុនខ្លីៗក៏បានលើកផាមស៊ីខ្ញុំក៏គេខ្លីៗនៅសុខភាពគេដាក់លីងសោអស៊ីយ៉ាងសោដូចខ្ញុំមិនបាត់ដែរហើយគេលក់ណាគាត់តែខុសអត់មានរូបមួយគេត្បាល់ណារូបត្បាល់បុកណាតែប៉ុណ្ណឹងឯងមកគេមិនសួរខ្ញុំដល់ផាមស៊ីលោកផងស៊ីមានសក់ម៉ែតែនេះអ៊ីនកមមិនមែនទេនៅអ្នកបុកលខ្ញុំបង្ហាញអានោះជាការខ្លែកខ្លែកឥឡូវជាតការខ្លែកខ្លែកច្រើនហើយបងប្អូននទីតែពយល់ពីបេះដូងរបស់ខ្ញុំទីញរបស់យើងត្រូវយល់ច្បាស់តើរបស់នោះពិតឬមិនពិតនៅប្រទេសអូស្ត្រាលីវាមានច្បាប់វាល្អបោះជាងគេក្នុងពិភពលោកតិចតិចខ្ញុំនិយាយអំពីរឿងការព្យាបាលមហារីតែគេរកថ្មីតែខ្ញុំតាមដានរាប់ឆ្នាំមកមានអង្គក្រុមហ៊ុនមួយនឹងខ្ញុំមិនមែនផ្សាយពាណិជ្ជកម្មបែបជួយបងប្អូនឲ្យយល់ទេណារបៀបជាបាល់តែអនាគតយើងសង្ឃឹមច្រើនដែលយើងមិនសូវព្រួយអំពីការព្យាបាលការព្យាបាលមួយដោយវិទ្យាសាស្ត្រថ្មីតែម្ដងនេះខ្ញុំពន្យល់ចុងក្រោយខ្ញុំដាក់ក្នុងនឹងបន្តិចលើការសុខភាពតើយើងយល់យ៉ាងម៉េចសុខភាពបរិសុទ្ធគឺធៀបចាញ់នារីមកការព្រៀបធៀបទៅតាមស្ថិតិអានេះខ្ញុំគិតម្ដងទៀតមកហើយអ្វីទាំងអស់ខ្ញុំជានិយាយទៅទូទៅព្រោះមិនអាចនិយាយអើយច្បាស់លាស់តែចង់វាវែងពេកខ្ញុំជំរាបតិចតិចខ្ញុំជំរាបយល់បងប្អូនតិចតិចដែរដូចតិចតិចរឿងអីបកមកវិញបងប្អូនចង់នៅពេករឿងអីបានជាលើឈាមរឿងអីបានទឹកនោមផ្អែមរឿងអីបានយើងមានបញ្ហាគេហៅថារោគកលាស់យើងណារីរឿងអីបានយើងរោគបាក់ទឹកចិត្តអីហ្នឹងអានោះវាជារោគមួយមកនេះខ្ញុំនិយាយទូទៅដើម្បីថែសុខសុខភាពរបស់យើងឯងបើយើងមិនយល់រោគទាំងអស់នេះសម្រាប់យើងដល់ដឹងខ្លួនហើយខ្ញុំជម្រាបបន្តិចមកបងប្អូនចង់ដឹងជារោគសញ្ញាខ្លីខ្លីប៉ុណ្ណឹងអាចទៀតរោគសញ្ញាវែងពេកមកខ្ញុំនិយាយទៅទៅថាតើយើងត្រូវម៉េចទីមួយខ្ញុំជម្រាបបងប្អូនដដែលទៅចុះទាំងនារីទាំងបុរសការហូបចុករបស់យើងទៅច្បាស់លាស់មកយើងយល់ថាម៉េចខ្ញុំជម្រាបដដែលពួកវាជារឿងដដែលមែនយើងហូបចុកប្រចាំនៅផ្ទះយើងគឺយើងអាចទូត្រាបានគឺបងប្អូនហូបចុកតែបរោះតែនារីចុះនិយាយជាគូផ្ទៀងណា
យើងត្រូវដឹងថាអ្វីទៅដែលហូបទៅផ្ដល់សុខភាពយើងល្អមួយអ្វីខ្លះដែលយើងញ៉ាំយូរយូរម្ដងយ៉ាងយ៉ាងមកឌូអានឹងមិនអីទេតែខ្លះបើយើងញ៉ាំទូទួនវានឹងប៉ះពាល់ដល់សុខភាពរបស់យើងព្រោះយើងបង្កើតអញ្ចឹងបានគេហៅថា lifestyle disease នឹងមានអីក៏ lifestyle disease គឺជារោគមួយដែលយើងបង្កើតបង្កើតអ្វីគឺយើងរស់យើងគឺយើងញ៉ាំដើម្បីរស់ឬក៏រស់ដើម្បីញ៉ាំអានឹងគឺយើងរស់ដើម្បីញ៉ាំឯងរងឯងយើងមិនញ៉ាំដើម្បីរស់ឯងអានេះជាបញ្ហាគ្រប់ថ្ងៃណាមិនមែនថាយើងដាច់អាហារការញ៉ាំមិននៅពួកយើងបង្កើតមករាប់ប្រហែល100ឆ្នាំនេះយើងបង្កើតមកអា McDonald's KFC Hungry Jack អីហើយរបស់ហ្នឹងយើងទៅផ្សារផ្សោយើងទិញមកវាមានសែបសែបអានេះយើងបង្កើតតែយើងមិនមែនថាអត់សោះទេមិនមែនទេយើងនៅតែញ៉ាំប៉ុន្តែយើងក៏ញ៉ាំផ្ទួនផ្ទួនរាល់តែថ្ងៃយើងត្រូវតែរក្សារបៀបរបបការហូបចុករបស់យើងរបៀបបុរាណមានន័យថាយើងទិញបន្លែផ្លែឈើអីម្ហូបអីមកយើងដាំស្រោខ្លួនយើងហើយយើងចាប់ផ្ដើមចឹងមិននិយាយទីសុខភាពនេះចង់ឲ្យបងប្អូនសួរសំណួរថាតើបើខ្ញុំដាំស្រោនេះដូចខ្ញុំទូរស័ព្ទលេខនេះបងប្អូនចុចពីស៊ីឌីក៏សួរខ្ញុំដែរតើយើងត្រូវដឹងថាបើយើងញ៉ាំ DJ នេះវាគ្រោះថ្នាក់មិនតាមពិតយើងអត់យល់យើងថាខ្លះយើងចេះស្អប់គ្នាថាប៊ីចេងធ្វើឲ្យយើងគោះថ្នាក់ថ្ងៃក្រោយមិនមែនអញ្ចឹងទៅវិញទេប៊ីចេងវាមានសូដ្យូមមែនបើយើងអត់ដូចឈាមបាត់សូដ្យូមក៏មិនច្រើនដែរគេលើកឡើងយើងទៅភោជនីយដ្ឋានទៅ restaurant ទេវិញញ៉ាំកាទៀវស្អីឆ្ងាញ់ឆ្ងាញ់វាដាក់ប៊ីចេងច្រើនពេកធ្វើឲ្យយើងស្រេកទឹកអានឹងអំបិលជាតិសូដ្យូមមែនជាតិអំបិលហ្នឹងមកធ្វើឲ្យយើងស្រេកទឹកអានឹងតែធ្វើឲ្យឈាមវាអាចឡើងតែប៊ីចេងផ្ទាល់តែចេញរត់ឆ្នាំយូរមកហើយនេះវាមិនមែនផ្ដល់គុណវិបត្តិដល់សុខភាពយើងទេប៉ុន្តែវាគេហៅថាវាគេមានតំណាក់តំណងទៅវិញទេតំណាក់តំណងទៅរោគអីផ្សេងទៀតដោយសារយើងឆ្ងាញ់ពេកយើងញ៉ាំច្រើនពេកដល់ញ៉ាំច្រើនពេកឡើងគីឡូនឹងឯងកណ្ដាលឡើងគីឡូនេះគេធ្វើឲ្យយើងមានបញ្ហាព្រោះយើងរស់យើងញ៉ាំដើម្បីរស់ឲ្យយើងរស់មកជុំយើងជិះវិញហើយនឹងយើងញ៉ាំគឺដើម្បីរស់មិនរស់ដើម្បីញ៉ាំទេបាទនៅនៅបញ្ហាកន្លែងហ្នឹងតែយើងធ្វើឲ្យយើងមានបញ្ហាបងប្អូនមកប៊ីចេងមិនមែនជាធ្វើឲ្យយើងមានគុណវិបត្តិអ្វីមួយតែធ្វើឲ្យយើងញ៉ាំច្រើនអាហ្នឹងគឺជាបញ្ហាបាទបងប្អូនហ្នឹងបញ្ហាហ្នឹងបញ្ហាមហូបអាហារឬខាត់ប្រាណនឹងនិយាយដែលទៀតទៅចុះការហាត់ប្រាណគឺយើងបង្កើតអត្តន័យហាត់ប្រាណទេតាមពិតយើងត្រូវរវល់យើងចេះប្រៀបធៀបអមឺសັດដតីរាល់ថ្ងៃនេះកុំគិតសັດនៅក្នុងស្រុកយើងនេះតែធ្វើបាបសត្វនៅក្នុងស្រុកយើងជាបញ្ចប់វាដូចសត្វព្រាបសត្វក្អែកសត្វអីនោះអានឹងគ្រោះថ្នាក់ដល់ជីវិតរបស់សត្វអានឹងពួកគ្នាអត់ចេះរស់ស៊ីហើយស៊ីរបស់យើងរបស់យើងដែលយើងបោះចោលអត់ល្អតែបើសត្វអានឹងនៅក្នុងព្រៃទៀតស្វាទៅចុះឬក៏សត្វអីគឺគេគ្នារស់ស៊ីមួយថ្ងៃគឺថាញ៉ាំដើម្បីរស់ឯងមិនរស់ដើម្បីញ៉ាំឯងបាទញ៉ាំដើម្បីរស់ឯងម្ល៉េះក៏រស់ទៅឆ្អែតចុះពេលបានក៏បានមិនបានក៏ហើយដូចតោដេញសត្វខ្ញុំចង់រំលឹករឿងមួយទៀតគេថាសត្វទាំងអស់នោះញ៉ាំគឺដើម្បីរស់ឯងមិនមែនរស់ដើម្បីញ៉ាំឯងហើយគេថាចែកឈប់បាទហ្នឹងមួយម្ល៉េះអំពីបញ្ហាការហាត់ប្រាណគឺអត់ទៅនេះយើងនិយាយស្វានៅព្រៃគេថារត់ចុះរត់ឡើងរោផ្លែឈើហូបណាបានហើយចប់ហើយប៉ុន្តែអត់ទៅនេះទេនេះធ្វើលំលោតចុះលោតឡើងណាដេញគ្នាទៅវិញទៅមកដូចយើងពីចំនួនខ្ញុំកាន់តែទូចចាស់ពេលទៅរៀនចេញសាលាមកតើបានមានទៅស្ទឹងហើយទឹកទៅដេញសត្វ
ទៅបាញ់សត្វទៅតាក់ជាបាទទៅឡើងដើមព្រីងទៅបេះក្រែងព្រីងអានឹងជាជីវិតរបស់យើងអានឹងគឺការហាត់ប្រាណពិតប្រកបអានឹងធម្មជាតិបង្កើតយើងឲ្យយើងមានសកម្មភាពជានេះគឺហាត់ប្រាណតែយើងឥឡូវនេះបង្កើតកុំព្យូទ័របង្កើតឡានបង្កើតអ្វីយើងអត់ទឹកបច្ចេកសកម្មភាពអត់បច្ចេកធម្មពលនេះហើយសាច់ដុំរបស់យើងអត់ធ្វើការអានឹងនេះបញ្ហាដែលយើងកោសខ្យល់កោសអីបងប្អូនណាយើងមិនចេញថាមិនចេញធម្មពលហើយបើនិយាយឲ្យចំទៅកោសិកាមួយមួយដូចជាម៉ាស៊ីនមួយរបស់យើងទាំងរាប់លានមកចូលកោសិកានោះបានខ្ញុំកម្រើកដៃកម្រើកជើងនិយាយមើលនឹងមើលនោះគឺថាកោសិកាទូទូមួយមួយដែលយើងមើលតតដាក់ក្នុងកាយយឹតបានឃើញទូទាំងមិនត្រូវការធម្មពលចូលក្នុងកោសិកាហើយកោសិកាបានបញ្ជាគុកបានយើងបញ្ជាយើងឲ្យកម្រើកដៃកម្រើកជើងចូលមកប្រសិនជាកោសិកានោះអត់មានសកម្មភាពបញ្ចូលធម្មពលធម្មពលអ្វីគឺជាគ្លូកូសខ្ញុំប្រាប់ពីគ្លូកូសចុះជាតិស្ករដែលយើងញ៉ាំបាយញ៉ាំពោតញ៉ាំដំឡូងញ៉ាំចេកញ៉ាំស្អីស្អីទាំងអស់ហ្នឹងចុះបញ្ចប់ទៅទៅជាគ្លូកូសទឹកក្រូចទឹកអីហ្នឹងផ្លែឈើគ្លូកូសហ្នឹងគឺជាធម្មពលរបស់កោសិកាមួយមួយត្រូវការហើយអ៊ីនស៊ូលីនខ្មែរយើងអង់គ្លេសនាំជាតិធម្មពលហ្នឹងឲ្យកោសិកាយើងឆេះដើម្បីបង្កើតធម្មពលហើយបានយើងកម្រត់ដៃកម្រត់ជើងកើតតែបើយើងបញ្ចូលធម្មពលតែយើងអត់ប្រើវាប្រមាណហើយយើងចេះតែលើហើយចាក់សាំងមួយថ្ងៃយើងចេះនិយាយដដែលឲ្យបងប្អូនដដែលឲ្យយល់ឲ្យចាក់10លីត្របើយើងប្រើតែ5លីត្រតែ5លីត្រទៅណាវាមានថ្លើមកន្លែងទុកសិនទុកដល់ថ្លើមពេញទៅតាណាមិនទៅជាក្បាលពោះរៀងដូចផ្លែប៉ោមវារីដូចផ្លែថែផែដល់ពេញហើយអស់ហើយណែនអស់វិតនាទីវាពេញចុចថ្លើមទៀតអានេះទៅជារោគបញ្ហាហ្នឹងរោគរស់សុខាយយើងរោគដោយសារយើងរស់ដើម្បីញ៉ាំមិនញ៉ាំដើម្បីរស់ឯងអានឹងតែបញ្ហាសុខាយនេះគឺរស់ដោយសារតែយើងមានរោគគ្រប់យ៉ាង lifestyle disease ហ្នឹងគឺយើងហូបអ្វីៗច្រើនពេកលើសពីខ្លួនយើងត្រូវការធ្វើឲ្យយើងមានបញ្ហានេះជម្រាបបងប្អូនត្រង់ផ្លូវការហាត់ប្រាណអពលវល់ខ្ញុំចេះនិយាយថាយើងធ្វើនេះធ្វើនោះមិនជុំច្រើនការហាត់ប្រាណរបស់យើងយើងមិនហាត់ប្រាណទៀតតែបើយើងចាក់ពោះយើងដាក់សាំងថា10លីត្រទៅចោះយើងណាស់តែបើយើងប្រើដល់5 10លីត្រ2 10លីត្រយើងស្រកកន្លោខ្លួនឯងមកអត់ងាយឡើងកន្លោទៀតមានតែស្រកពោះយើងប្រើលើសយើងប្រើលើសសាំងប៉ុន្តែសាំងនេះមួយនិមួយមានគុណភាពខុសគ្នាបងប្អូនអញ្ចឹងទៀតដូចយើងទៅចាក់នៅកន្លែងខាងសាំងអញ្ចឹងមានអាម៉ាសុតមានអាកាសមានUnlit 91, Unlit 95, មាន Super, មាន Ultra, Super អីចឹងណាឬក៏ Mazut អន់វាខុសគ្នាកម្លាំងធម្មពលវាខុសគ្នាអញ្ចឹងមិនមែននេះថាបងប្អូនថាអញញ៉ាំតែ McDonald's តែមួយទេ Big Mac តែមួយមិនក៏អញប្រុសសក់ប្រឡូញ៉ាំថ្ងៃតែមួយពីរអីចឹងណានេះបើបងប្អូនមិនដឹងថាក្នុងនេះតើវាមានប្រមាណ kilojoule ធម្មពលអានឹងយើងទៅយល់មិនថាឲ្យយើងយល់ទាំងអស់ណាហើយយើងមួយថ្ងៃញ៉ាំអានេះថ្ងៃក្រោយយើងមកផ្ទះយើងញ៉ាំបន្លែផ្លែឈើអីដែលរបស់ដែលមិនសូវមានធម្មពលតែបងប្អូនដឹងតតែបងប្អូនចូលចិត្តមើលសៀវភៅអានេះសៀវភៅនោះដែលធ្វើឲ្យយើងល្អបើយើងតែមើលតែ mobile phone ក៏មិនល្អដែរ mobile phone ធ្វើឲ្យយើងខ្ជិលឲ្យយើងនៅតែអង្គុយមកកន្លែងហ្នឹងភ្នែកក៏អត់ហាត់ប្រាណខ្លួនអត់ហាត់ពេកក៏អត់ហាត់ប្រាណដែរអានេះបងប្អូនទៅយើងកន្លែងហ្នឹងមកហើយពេលខ្ញុំនិយាយពីរឿងហាត់ប្រាណលំហូបហើយបងប្អូនត្រូវគិតកន្លែងមួយទៀតគឺថាទម្លាប់អ្វីក៏ដោយជាទម្លាប់ជាធម្មជាតិទី2របស់យើងទម្លាប់
ចាំនេះពាក្យមួយមកអ្វីក៏ដោយមែនថាមិនធ្វើងាយស្រកក៏លោកមិនមែនថាមិននេះស្អីក៏ស្រកបានដែរបងប្អូនឲ្យតែយើងយល់អំពីធម៌អពុលទី1ទី2អពុលទំនួនរបស់យើងធម្មជាតិបង្កើតមកយើងទំនួនយើងត្រូវប៉ុណ្ណាចាំ body space index ខ្ញុំចេះប្រែខ្លួនខ្ញុំនេះថារបស់របស់ទំនួនយើងដែលគេឡើងសាច់ដុំឬសាច់ដុំអត់ផ្សេងអត់គេពុលនឹងសត្វសាច់ដុំឯងអ្នកយើងសប្តាហ៍នេះសាច់ដុំតិចខ្លាំងច្រើនអានឹងដែលគ្រោះថ្នាក់ណាបងប្អូនអានឹងឯងអានឹងយើងត្រូវដឹងថា body មិនទី2យើងដឹងថាធម្មពលយើងដែលបញ្ចូលខ្លួនយើងធម្មពលរបៀបម៉េចអាចូលលឿនពេកឬយឺតពេកអានឹងជាបញ្ហាដែលអ្នកទៅមកឯងគេយើងយ៉ាងរបត់ដែលថាចម្រាញ់សម្រិតនឹងចម្រាញ់ពេកដែលយើងទៅយើងបញ្ហាសប្តាហ៍នេះមកអានឹងតែបញ្ហាមួយដែរប្រហែលយើងទៅយើងត្រូវដឹងថាអាណាដែលសម្រិតអាណាជាសម្រោគដោយយើងពីដើមក៏សម្រោគនិងក៏សម្រិតក៏គ្នាសម្រិតវាចូលលឿនណាស់ក្នុងខ្លួនយើងវារំលាយអាហារលឿនតែសម្រោគវាយឺតយើងចង់ញ៉ាំរបស់ណាដែលយឺតបាទអានឹងដែលសំខាន់ណាស់ដោយក្រូចប្រសាទបើយើងញ៉ាំផ្លែក្រូចមួយយើងជាតិស្ករនៅក្នុងនឹងវីតាមីនមាននៅក្នុងហ្នឹងហើយវីតាមីន C នោះប៉ុន្តែសបកអាខ្លែករបស់វាគឺសំខាន់នឹងជាតិសរសៃដែលអាចធ្វើឲ្យពោះវៀនធំយើងវាស្រួលសុខភាពល្អដោយសារអ្វីដោយសារមេរោគនៅក្នុងពោះវៀនធំយើងវាត្រូវការជាតិសរសៃហ្នឹងហើយវាបង្កើតជាវីតាមីន K វីតាមីនឲ្យយើងផងវាជួយស្រូបកាល់ស្រូបផងជាតិសរសៃធ្វើឲ្យយើងបត់ជើងស្រួលផងតែជាតិស្ករក្នុងក្រូចមួយវាមានតិចបើយើងណាចុះបើយើងយកក្រូចទៅច្របាច់5 6ក្រូចមានន័យថាជាតិស្ករ5 6ដងអានឹងតែជាគុណវិបត្តិដល់ខ្លួនរបស់យើងដូចអំពៅចឹងបើយើងញ៉ាំអំពៅបងទីមួយថ្នាំងមកទៅពីសាក់ទៅហែក15 10នាទីកន្លះមកអត់អស់មួយថ្នាំងតែបើយើងទៅកន្លែងគេលក់ទឹកអំពៅគេចាំបាច់ប្រមាណកង់បានមកកែមកយើងគឺថាស្ករប្រមាណអញ្ចឹងបើស្ករសរបស់យើងចេញពីច្រើននៅប្រទេសអូស្ត្រីគេយកចេញអំពីអំពៅតែប្រមាណតោនបានអំស្ករប្រមាណគីឡូដូចទឹកថ្នោតមួយផ្ទះបើយើងមកងាស់ទឹកថ្នោតឯងទៅតែយើងបានស្ករប៉ុណ្ណាវាដូចគ្នាបើយើងញ៉ាំទឹកថ្នោតមួយបំពង់ទឹកថ្នោតតែបំពង់គឺវ៉ោនៅប្រមាណនាទីមកអស់បំពង់ហ្នឹងបើយើងតោះស្រេចទឹកហ្នឹងមកថាមិនស្រេចហើយជាតិស្ករมันជាច្រើនប្រមាណបើមកងាស់ទឹកថ្នោតឯងមួយបំពង់តែយើងបានស្ករប៉ុណ្ណាហ្នឹងយើងត្រូវគិតកន្លែងហ្នឹងមកយើងសួរវិញលើខ្លួនយើងត្រូវការនឹងជាបង្កើតរោគគ្រប់យ៉ាងតែយើងធាត់លើកាឡូខ្ញុំពន្យល់ទៅថាមកវងវល់ចំនួននោះបងប្អូនតែលើកហើយស្អីក៏មកដែរនេះពាក្យមួយម៉ាត់ទៅយកអ្វីក៏មកដែរក្បាលពោះយើងវាស់ដូចបរោះតែក្បាលពោះយើងវាស់ទៅលើ80សង់ទីម៉ែត្រនឹងអាចទេតែ80 90ឡើងទៅមានអូបរោះនិយាយច្រឡំបរោះ90ទេ90ឡើងទៅ100នឹងអាច100ឡើងទៅអាចនារីដែល80នារីទៅតូចជាងយើងក្បាលពោះនារីពោះខ្លាញ់នៅតកៀកបរោះនៅក្បាលពោះម្ល៉េះគេឲ្យបរោះ10សង់ទីម៉ែត្រចំណេញទៅចុះនារី80ទៅ90នឹងអាចដែរតែមិនក្បាលពោះគាត់ត្រូវក្រោមតែ80ទៅ90នឹងអាចមានបញ្ហាមកចាំ increase risk ពីណាតែ90ទៅឡើងទៅគឺគាត់នឹងមានបញ្ហាអាហ្នឹងនេះបងប្អូនទៅចាំអាហ្នឹងមួយទៀតវងវងមួយទៀតដោយការញ៉ាំហូបចុកយើងត្រូវដឹងត្រូវដឹងវិញមានយើងត្រូវខំមើលសភៅរៀនសភៅមកបងប្អូនជួយនេះបើយើងចេះមើលយើងដឹងប៉ុន្តែករណីខ្លះយើងមិនយល់ក៏
ពិបាកនឹងអត្ថាធិប្បាយក្នុងនឹងដែរពូដុកទ័រ Google ជួនអីគាត់មិនចោះដែរក៏ចេះដាក់ហ្នឹងណាអំឡែងពីដើមគឺថាវាចាប់លើកដែរខ្ញុំអត់ឲ្យមើលទៅឥឡូវភាកច្រើនត្រឹមត្រូវរបស់គេដែរប៉ុន្តែមួយចំនួនគឺអត់ដែរអំឡែងយើងទៅពិគ្រោះជាមួយវិជ្ជាបណ្ឌិតឬអសតការីយើងដែរមុននឹងយើងប្រាប់ប្រាស់អ្វីអ្វីឬក៏យើងចង់ដឹងចំណេះអ្វីអ្វីមួយឲ្យច្បាស់ព្រោះយើងនៅប្រទេសយើងអត់មាននៅប្រទេសនេះអត់យើងអត់មានភាសាខ្មែរណាពិបាកយកអត់មានកសែតទៀតកសែតធ្វើបានម្ដងប្រហែលឆ្នាំមុនគឺថាខ្ញុំអស់លុយក៏មិនតិចដែរអ្នកកសែតធ្វើនៅស៊ីដនីក៏ដួលរលំទៅព្រោះអត់មានណាមើលនិយាយចំណាបងប្អូននឹងនេះគឺជាបញ្ហាប្រកាសសាសគេច្រើនណាខ្ញុំគាត់ដាក់តែមកក្រុមមកកសែតមកក្រុមហ្នឹងមកប្រើអស់ហ្នឹងសាសគេនោះណាបាទពី3ហ្នឹងម្លាត់ការទម្លាប់ជាធម្មជាតិទី2ម្លាត់បើយើងញ៉ាំទម្លាប់អ្វីតើទម្លាប់ប្រៃវាប្រៃទម្លាប់ផ្អែមវាផ្អែមតែបងប្អូនត្រូវទម្លាប់បន្ថយនឹងការទម្លាប់ហ្នឹងបន្តិចម្ដងបន្តិចម្ដងគឺមិនបញ្ហាជឿខ្ញុំគឺខ្ញុំអ្វីគឺជាទម្លាប់ទាំងអស់ទម្លាប់ជាធម្មជាតិទី2បើយើងអាចបន្ថយទម្លាប់នឹងតិចម្ដងគឺនឹង 100% ខ្ញុំបរិញ្ញាសកលខ្ញុំនិយាយទៅចុះព្រោះវាតកតងនឹងរឿងសុខភាពរបស់រស់នារីខ្ញុំគិតថាថ្ងៃនេះសរុបនារីចូលដែរសុខភាពរបស់យើងយោងទៅតាមទម្ងន់របស់យើងបើយើងលើសទម្ងន់របស់យើងគេហៅទម្ងន់ធម្មជាតិណាអានឹងយើងមានបញ្ហាបាទមកទម្លាប់ជាធម្មជាតិពីថាស្រកកឡូខ្ញុំថាអាចស្រកបានប៉ុន្តែបងប្អូនត្រូវយល់ថាអ្វីអ្វីដែលយើងពិសាចូលយើងហូបចូលតើវាថាមពលប៉ុណ្ណាប៉ុណ្ណាតើវាមានប្រមាណគីឡូវាមានកាឡូរីយ៉ាងកាឡូរីគីឡូជូប្រមាណអានេះយើងដឹងហើយបងប្អូនចង់ដឹងខ្ញុំពន្យល់តិចមើលទូរស័ព្ទជំនាញមូលបែបប្រាប់យើងច្បាស់ដែរតើលើខ្ញុំបញ្ញាំ1 Big Mac ប្រមាណគីឡូជូតើបើខ្ញុំញ៉ាំមួយតើត្រូវខ្ញុំធ្វើដំណើរកណ្ដាលហាត់ប្រាណដែរតើចំណាប់ប្រមាណម៉ោងដើម្បីឆេះអា Big ឆេះអាធម្មពល Big Mac នឹងមួយអានឹងបងប្អូនយល់បាទដល់ហើយមិនមែនថាតើអស់ឲ្យបេះបិទមួយថ្ងៃមួយថ្ងៃអង្គុយទៅគិតអាម៉េចចឹងនេះមួយថ្ងៃខាត់មួយថ្ងៃកោទីថ្ងៃនេះញ៉ាំនេះមកដល់ផ្ទះយើងញ៉ាំមនុស្សថ្ងៃនេះយើងទៅចេញទៅប្រទេសហត់ទៅញ៉ាំឆាថ្ងៃនេះមកដល់ផ្ទះយប់នឹងយើងទៅមេបើហើយយើងធ្វើទៅថាធ្វើលក់ទឹកគ្រឿងណាលក់ទឹកគ្រឿងបើយើងគិតមែនតើអត់មានអីប្រមាណសិតតែបន្លែទាំងអស់បន្លែអស់នោះគឺល្អទាំងអស់ទាំងឡងសាច់ត្រីមួយទឹកត្រីខ្ញុំមិនសូវចង់ឲ្យប្រើប្រហុកពោះផ្អាប់ជានេះមានអ្នកខ្លាំងស្រួលក៏អត់សូវសំភ័យក៏ល្អដែរណាអានោះចង់បញ្ចប់យើងញ៉ាំតែបន្លែបាយកុំច្រើនពេកបាយបើថាអាចញ៉ាំសសម្រូបឬក៏នេះបានក៏ល្អអត់ទេក៏សម្រិតកំបីតែយើងអ្នកធម្មតានោះតែយើងកុំញ៉ាំច្រើនដែរយើងមើលដែរតើកន្លោយើងប្រមាណបើយើងអ្នកស្គមយ៉ាងច្រើនអីបើយើងអ្នកបច្ចេកពលកម្មដូចជាងធ្វើផ្ទះជាងអីជាងអីគឺថាលើកចុះលើកឡើងគឺថាបញ្ចេញធម្មពលដល់អានឹងមិនបញ្ហាទេដូចអ្នកសុខស្រ័យយើងគាត់ឡើងថ្នោផងក៏ភួស្រ័យផងហើយគាត់អត់មានក្បាលពោះគេណាគាត់មិនបាច់ទៅជីមទៅហាត់ប្រាណអីគាត់ទៅជួយនេះបាយមួយថ្ងៃហ្មងនិយាយតែបាយមួយណាផកដល់ប្រហុកអីក៏នឹងគាត់មិនក៏នៅគាត់មានសាច់ដុំពួកជាតិបាយនឹងវាបង្កើតទៅជាសាច់ឲ្យយើងជាតិបាយនឹងវាឲ្យធម្មពលតែបើយើងអត់ប្រើវាទៅជាអីវាទៅជាខ្លាញ់អត់ប្រើអានេះជាបញ្ហាបងប្អូនណាបាទខ្ញុំនិយាយសរុបពីថ្ងៃខ្ញុំសម្លេងទូទៅមកមហាការទាំងអស់
បរោះត្រូវប្រយ័ត្នខ្ញុំរំលឹកម្ដងទៀតទៅចោះព្រោះជួបប្រទេសច្រើនខ្លះអត់ទេនឹងជួបខ្ញុំសំអីចឹងអូអាយុម៉ាងប៉ណ្ណេះប៉ណ្ណេះខ្ញុំថាចុះមានតែឆែកមើលពវៀនធំអត់សោះខ្ញុំថាគួរទៅឆែកព្រោះខ្ញុំជួបប្រទេសច្រើនណាស់កាលណាតែយើងធ្វើប្រហែសអានឹងកាលណាតែដឹងហើយវាយឺតដោយឬកលៀនចឹងបើបងប្អូនថាមានដំណងផ្អែមបងប្អូនត្រូវតាំងចិត្តហ่ะយើងទឹកដំណងផ្អែមមិនធ្វើម៉េចយើងត្រូវបើកឡានអីយើងឡានខ្ញុំថាឡានបើកឡានមែនញូលណាមិនមែនឡានអូតូម៉ាទិកទៀតទេបងប្អូនកុំភ្លេចតែខ្លួនយើងឆ្លាតតែអស់ម៉ាស៊ីនអស់ទៅតែករណីណាមួយដែលយើងធ្វើឲ្យម៉ាស៊ីនណាមួយខូចអានឹងយើងត្រូវគិតផ្សេងដូចឡានចឹងឥឡូវយើងឡានយើងទីមកអូតូម៉ាទិកប៉ុន្តែឡានវាអាចបើកអូតូម៉ាទិកក៏បានអាចឡើងបើកមែនញូលក៏បានដាក់លេខខ្លួនឯងពីមែនញូលរំដឹកដល់ថាម៉េចតែបើប្រសិនណាអាកន្លែងអូតូម៉ាទិកនេះវាលែងវាខូចហើយអានឹងយើងត្រូវបើកដាក់លេខខ្លួនឯងលេខ1លេខ2លេខ3លេខ4លេខ5អានឹងតែយើងមកពុទ្ធត្រូវយល់កន្លែងហ្នឹងបើមិនយល់ទេវាបញ្ហាបញ្ហាវិញបញ្ហាខ្លួនយើងតែម្ដងវិជ្ជាមនុស្សมันអាច24ម៉ោងមួយយើងហ៎មិនបែងដូចរដ្ឋមន្ត្រីអីដែរគេអាចមានលុយកាក់នាយករដ្ឋមន្ត្រីណាអានឹងតែយើងត្រូវគិតគិតថាតើយើងយ៉ាងយ៉ាងអានឹងខ្ញុំអត់ចាប់ខ្ញុំទីចិត្តទឹកនំផ្អែមបើខ្ញុំនិយាយដល់បានយើងទៅតាំងខ្លួនឯងថាខ្ញុំជាអ្នកទឹកនំផ្អែមទទួលស្គាល់អាពាក្យទទួលស្គាល់សំខាន់ណាស់អ្វីក៏ដោយយើងមិនទទួលស្គាល់មានបញ្ហាដល់ចិត្តសាស្ត្រយើងទៀតយើងគេថា why me ពីអង់គ្លេសថាមិនក៏ខ្ញុំមិនក៏ខ្ញុំយើងខំធ្វើបន់ដល់មិនក៏មានបញ្ហាមិនមែនឬបន់នឹងបន់នេះទេឬបន់ផ្សេងបន់នឹងខ្ញុំនិយាយជាវគ្គបន់តែខ្ញុំមិនចង់រំលឹកទេការបន់បច្ចុប្បន្នគឺថាធ្វើឲ្យយើងសប្បាយចិត្តទេយើងមិនសូវជឿចាំដាក់ជឿចប់ដាក់ដែរតែក្នុងករណីគេខហូបចប់វារួមផ្សំជាមួយគ្នាដែរមិនហើយបកមករឿងបើកឡានមិនបើកឡានអូតូម៉ាទិកមែនយល់ឡើយឡានមួយមាន2បើថាអាយាអូតូម៉ាទិកជប់អូតូម៉ាទិកមានន័យថាចាស់ខ្ញុំយកមិនកាលណាយើងញ៉ាំបាយអីទៅចូលភ្លាមអ្វីចូលខ្លួនភ្លាមអារបស់ដែលធម្មពលហ្នឹងគឺយើងមានជាតិបញ្ញាដែលចេញពីលំពេងមានកោសិកាមួយរស់ជាមួយនៅលំពេងហ្នឹងណាកកគុញកោកោសិកាទៅហ្នឹងបញ្ចេញជាតិ insulin អង់សូលីនហ្នឹងគឺជួយបញ្ចុះឲ្យយើងភ្លាមមកហើយវាឡើងអត់រួចទេក្នុងឈាមយើងវាឡើងក្រោមដូចថាពេលឡើងភ្លាមឡើងក្រោម6ចឹងនេះម្ល៉េះមុខញាអង់សូលីនគឺចឹងហ្នឹងពីមកក្រោមមកក្រោម8អានេះគេហ្នឹងវាសោកញាក្រោម100ព្រឹកពេលម្លងបបាយពីបងក្រោយក្រោម140ណាបងប្អូនណា140 144តែវិអូតូម៉ាទិកមកតែប្រយ័ត្នតែថ្ងៃណាមួយយើងទៅជាដាក់តុងផ្អែមមានន័យថាអង់សូលីននឹងវាយើងធាត់ពេកយើងលើកឡូក្តីក៏យើងកោសិការបស់អ៊ីនស៊ូលីនវាខូចអានឹងយើងត្រូវប្រយ័ត្នត្រូវការលេបថ្នាំដើម្បីជំនួយទៅចុះជាតិស្ករព្រោះក្នុងឈាមយើងត្រូវនឹងរហូតបងប្អូនដែលមិនតន់ញ៉ាំអីពីព្រឹកគឺជាស្គាល់យុទ្ធក្រម6ឬក៏គេបូមឈាមអានឹងវែងឆ្ងាយទៀតមកចង់ទឹកទេតើឲ្យបងប្អូនវែងពីមាន HbA1c មានស្អីមានញ៉ាំទឹកស្ករហ្នឹងតើអានឹងរឿងមួយទៀតមិនឲ្យបងប្អូនយល់ថាអូឥឡូវអញជាអ្នកទៅប៉ែអញទៅទូស្គាល់ទៅប៉ែត្រូវរួលវិធិត្រូវប៉ែមកធ្វើម៉េចបើយើងជាអញ្ចឹងហើយដូចយើងស្វារួលរបៀបស្វាណាគោមកគោកបីកបីដំរីដំរីខ្ញុំចូលចង់និយាយពាក្យហ្នឹងប្រកាច់វែងនិយាយពាក្យមួយម៉ាត់ទៅចោលសັດខុសយើងតិចវាយើងឆ្លាតជាងពេកប៉ុន្តែជលាងប្រើការបញ្ញារបស់យើងខុសផ្លូវមានសុភាសិតមួយសាសគេគេថាចំពោះតោវាគេថាគាត់ឃើញដំរីវាថាដំរីនឹងគេជាមហូបអស់វាមក
បើជឿខ្ញុំចូលចិត្តមើលសឹងងងៃមើលហងៃដំរីធំជាងឆ្លាតជាងតោទៅទៀតប៉ុន្តែវាស៊ីតោវាស៊ីតោបានអត់តោវាស៊ីដំរីបានបងមិនប្រកាត់ 100% ថ្ងៃណាខ្ញុំបើមានពេលមានពេលមកខ្ញុំថ្ងៃក្រោយអត់ថ្កាយសោះខ្ញុំជួយចាក់ប្រចាំឲ្យបងប្អូនមើលទៀតតោឆ្លាតស៊ីដំរីបងប្អូនគិតថាវាមានជាឆ្លាតអញ្ចឹងពួកវាឃើញដំរីជាមហោបាហាវិញនេះខុសគ្នាវិញណាតែយើងរៀនឃើញអីខុសគ្នាវិញអូបានេះអូមេតានីអាណាទៅធ្វើបានសក់កលោអាណាទៅទៅតាមសាពតអត្តបានការទេណាអូមិនអញទៅងផ្អែកអាណាទៅអញ្ចឹងជីវិតអត់ណីនេះយើងខុសពីសត្វដតីសត្វដតីវាមានវិន័យឌីសិប្លីនវាមានវិន័យរបស់វាតោតែវាឃើញសត្វឆ្លុះវាថានឹងជាចំណៃវាធ្វើមិនស៊ីបានណៃតបានតំបីស៊ីឲ្យតបានណៃវាប៉ុណ្ណាអាចរកអកវិញស៊ីឲ្យស៊ីតបានគេវាខុសយើងកន្លែងហ្នឹងគឺថាមុខវាចិត្តរបស់វាតាំងថាអញតើហើយគេចំណៃអញអញធ្វើមិនស៊ីឲ្យតបានស៊ីបានមែនបងប្អូនតែយើងអត់ឲ្យយើងអូមកអត់ទៅកើតសក់គីឡូទៅលឿន20គីឡូចឹងធ្វើមិនកើតទេលោកអើយអាណាទៅចូលកើតអានឹងយើងចាញ់ខ្ញុំមិនបែនថានេះបើនេះគឺជាវិជ្ជាសាស្ត្រខ្ញុំនិយាយពីរឿងវិជ្ជាសាស្ត្រផ្លៃផ្លូវចិត្តក្តីខ្ញុំនិយាយប្រាប់បងប្អូនបន្តិចទៅចោះខ្ញុំជាខាងទីប្រឹក្សា Board Member ខាងមន្ទីរពេទ្យទាំង8នៅតែគេរមៃរោគប្រកាសជូនទីពេទ្យដែរតែមួយទៀតខ្ញុំគេហៅថា Medical Advisory Board Scientific Advisory Board នោះគឺខ្ញុំមកនិយាយជួយប្រជុំជាមួយសាស្ត្រាចារ្យធំធំក្រុមបញ្ហាយើងត្រូវរៀបចំវិញយ៉ាងដូចដេចដើម្បីជួយប្រជាជនអូស្ទ្រីទាំងអស់គ្នាឲ្យមានផ្លូវចិត្តល្អគេថា Mental Health គេហៅ Medical Advisory Board or Mental Health Foundation of Australia ហ្នឹងមកវារបស់ខ្ញុំម្នាក់នឹងជួយសាស្ត្រាចារ្យតែខ្ញុំមិនមែនឃើញដោយសាស្ត្រាចារ្យមួយចំនួនគាត់ខាងចិត្តសាស្ត្រខ្ញុំឃើញអ្វីៗចិត្តគីមីគ្រូក្នុងយើងប្រែប្រួលអញ្ចឹងមកការរស់នៅអាយុវែងសบายចិត្តអ្វីហ្នឹងគឺខ្ញុំឃើញនៅក្នុងជាតិគីមីគីដែលជាតិគីមីក្នុងខ្លួនយើងដែលប្រែប្រួលបងប្អូនប្រែប្រួលមិនមែនទេថាចេះបើថាយើងរត់ថាចាត់សានឲ្យគិតចែកឲ្យវិញគេឲ្យចាជួននេះអត់អត់បានកើតខ្ញុំបង្រៀនផ្សេងជួននេះអត់បានថាបានកើតអ្នកចិត្តសាស្ត្រគេបរិញ្ញាចិត្តខ្ញុំបង្រៀនផ្សេងទៅវិញដូចជំរាបបងប្អូនចឹងដូចចិត្តខ្លាចឹងនឹងតោចឹងតម្រៃហើយជាចំណេះរបស់អញទៅស៊ីហើយមកស៊ីស៊ីដល់បានមែនគេអានមុតចិត្តមុតគេថាចិត្តមុតមកយើងបកមករឿងខ្ញុំដែរថាឥឡូវសុខភាពយើងល្អយោងទៅតាមគូក្បាលយើងដែរថាសក់កលោឬសក់កលោបងប្អូនណាដូចខ្ញុំនិយាយទៅអ្នកដែលរស់បានយូរអញ្ចឹងចាំនិយាយចំក្រោយចាំក៏បានដែរគឺអ្នកនឹងគឺថាសុខបាយផ្លូវចិត្តសុខបាយអីគឺបង្កើតចិត្តសុខបាយក្នុងគូក្បាលនេះបងប្អូនមិនមែនថាទៅលេងកាស៊ីណូទៅលេងល្បែងសុខបាយនឹងរស់បានយូរមិនអញ្ចឹងនេះអានេះគឺអ្វីៗដែលក្នុងគូក្នុងខ្លួនរបស់យើងមានសកម្មភាពជាតិគីមីយើងជាជាតិគីមីដើមឈើក៏ជាតិគីមីត្រីក៏ជាតិគីមីស្អីក៏ជាតិគីមីដែរទាំងអស់គ្នាតាមមកដល់ខ្ញុំនោះក៏ជាតិគីមីដែរអូខេបងប្អូនឥឡូវខ្ញុំចង់បញ្ជាក់ពីយល់បងប្អូនចឹងទៅវិញនេះដូចប្រហែលឆ្នាំទៅគឺសម្ភាសន៍ខ្ញុំតាម YouTube កាល Mental Health Foundation Australia គឺខ្ញុំចាក់ឲ្យបទជាសារអង់គ្លេសបងប្អូនបានមិនជួយចិត្តទៅដល់មើលទេ
តែខ្ញុំនិយាយអំពីការប្រែប្រួលជាតិគីមីក្នុងខ្លួនរបស់យើងនេះតើការសុខភាពជាតិគីមីមាន4ក្នុងខួរក្បាលយើងបើយើងចេះធ្វើម៉េចឲ្យជាតិក្នុងខួរក្បាលយើងចេញជាតិ4ហ្នឹងគឺយើងសុខសុខភាពល្អអីក៏ល្អបាទយើងក៏មានចិត្តមុមុតទៀតយើងធ្វើអីក៏ជោគជ័យទៀតមានជាតិ stress hormone តែមួយខាង cortisol ខ្ញុំនិយាយបន្តិចបន្តិចចុះគឺជាតិ4ហ្នឹងគឺមានជាតិ oxytocin គឺការសុខភាពអានិញជំរិតតែបងប្អូនទាំងស្រីទាំងប្រុសសុខភាពល្អទៅមិនបង្កើតជាតិអុកស៊ីតូសិនឲ្យបានច្រើនមួយទៀតជាតិសូរ៉ូទីននឹងអាហ្នឹងក៏ជាតិសុខភាពក្នុងខ្លាំងចាត់កាត់ដែលចិត្តរបស់យើងអីកំឲ្យមួយមកក្រៅខាងហ្នឹងជាតិទី3ដូប៉មីនគឺយើងចង់បានចង់មានចង់នេះចង់ជោគជ័យចង់បានលេខ1ចង់បណ្ដាំងឈ្នះគេចង់អីចឹងណាទី4អេនដូហ្វិនគឺជាតិបញ្ញាដូចជាភាពនឹងធ្វើឲ្យយើងមានកម្លាំងយើងក្លាហានហើយធ្វើឲ្យយើងមិនឈឺចាប់អីណាបើយើងរត់អីណាមិនក្បត់មិនអីមិនជើងមិនអីហ្នឹងមិនបលាយហ្នឹងអា4ហ្នឹងឯងម្ល៉េះ4ហ្នឹងជាថ្ងៃណាខ្ញុំបកស្រាយមួយមួយក៏បានទៀតបងប្អូនចាំដាក់សួរថាចង់ឲ្យខ្ញុំឲ្យបកស្រាយមួយមួយខ្ញុំនឹងបកស្រាយមួយមួយមកជាតិមួយមួយខ្ញុំនិយាយអុកស៊ីតូសិនបកស្រាយបន្តិចទៅចុះអុកស៊ីតូសិនគឺជាតិស្រឡាញ់ក្នុងគបាយធ្វើយើងស្រឡាញ់ love chemical ចាំម្ដាយជាមួយកូនពេលម្ដាយសម្រាប់មកគឺជាតិអុកស៊ីតូសិនទៅប៉ះតកូនចឹងកូនទៅស្រឡាញ់ម្ដាយមកគឺថាអូតូម៉ាទិកជាធម្មជាតិមកជា instinctively មកវិញទៅមកអញ្ចឹងជាតិគីមីអុកស៊ីតូសិនហើយវិញជាតិខ្ញុំនិយាយកាត់មួយទៀតលោកកាសិក្សាប្រមាណថ្ងៃថ្មីនេះទៅនិយាយគេថាបើប្រសិននិយាយតែប្តីទៅចុះថាប្រពន្ធមន្តតិការគេឃីសិងទៅបាយថាប្រពន្ធណាហើយគេតាមអានយូរឆ្នាំណាថាប្រពន្ធនឹងគឺថាគេហៅ love chemical អានគឺស្រឡាញ់របស់យើងស្រឡាញ់សងសារថ្មីថ្មីបំភើបណាបបូមឈាមយើងជាតិអុកស៊ីតូសិនខ្ពស់ច្រើនណាអុកស៊ីតូសិនមានមុខងារមួយទៀតដែលខ្ញុំជួយសកលឆ្លៃមូនេសិនអាពី3-10ឆ្នាំហើយអានឹងគឺថាសម្រាប់ការពៀកមាត់ម្ដាយពេលសម្រាប់កូនឈាមច្រើនពេកស្លាប់អានទុកឈាមអានឹងក៏ដូចនេះជាតិមិនមែនបាត់ដែរតែឥឡូវដល់ដំណាក់កាលមួយស្រួលប្រើមែនតែនមិនមកចាក់មេដតប្រកបទៀតនេះគេសិក្សាថាបើអ្នកនឹងថើបប្រពន្ធមុនប្រតិកម្មគូបាយណាថើបថើបដល់គេព្រៀបធានអ្នកមិនថើបអ្នកថើបអ្នកថើបគ្រួសារឯងរួមបាន4ឆ្នាំជាអ្នកអត់ថើបប្រពន្ធរបស់យើងភរិយារបស់យើងបងប្អូនអានឹងមែនបងគ្រូយើងវាចាញ់ឬរំភើបយើងថាយើងគូបាយយើងស្រឡាញ់គ្នាណាអានឹងថាស្រឡាញ់គេមីកាជាតិគីមីស្រឡាញ់ជា love chemical បងប្អូនអញ្ចឹងបងប្អូនក៏មានសង្សារមានអីមិនហើយរំភើបរំភើបញាប់ញ័រអីនោះណាគឺអាចិត្តនឹងចាញ់ច្រើនណាគឺថានឹកសង្សារគេថាมันបានជួបមុខมันបានអីនោះណាអានឹងទីទីជាតិសេរ៉ូតូនីនគឺជាតិដែលធ្វើឲ្យយើងអារម្មណ៍យើងស្រស់ស្អាតសប្បាយធម្មតាអញ្ចឹងណានឹងអានឹងវៃឆាយខ្ញុំចាំហ្នឹងបញ្យលមួយមួយបងប្អូនដែលបាក់ទឹកចិត្តដែលលេបថ្នាំកៅបាក់ទឹកចិត្តថា anti depression នោះគឺថ្នាំនឹងគឺបង្កើតជាសេរ៉ូតូនីនមកវិញទេពួកបងប្អូនថ្ងៃគិតតែពីអត់បានការគិតនេះគិតនោះអាហារសុទ្ធផ្សេងក៏ខឹងគេអាមុំមកអានឹងអាអីក៏រអ៊ូរតងអានេះខឹងនោះអានោះខឹងនោះអានោះมันសบายចិត្តនឹងគឺបបាក់អីក៏មុំមកអីក៏ដល់យើងថាក់ឡានបើយើងបានថាក់ដាក់កន្លែងខុសគេថាទៅអស់ធ្វើម៉េចអញខុសហើយទៅចេញលុយនោះវាចប់ហើយអាមុំមកក្រៅក្រៃនឹងបង្កើតអាស្ទេអូម៉ូនឬកតិសូនលោកលេបថ្នាំដែលបាក់ទឹកចិត្តតែដល់បាក់ធ្ងន់ពេកយើងត្រូវលេបថ្នាំមកបងអញ្ចឹងគ្មានអាចជួយការនេះ
ពួកយើងគ្មានសមត្ថភាពនឹងកែផ្នែកកំណត់យើងបានដូចខ្ញុំនិយាយដូចតោអញ្ចឹងចង់ស៊ីដំរីហើយជាមហូបអញអាចស៊ីឲ្យតោបានយើងអត់ទេយើងចង់សាស្ត្រសពដតេកន្លែងហ្នឹងអត់ហើយយើងបបាក់ទៅលេខខាងបង្កើតជាតិហ្នឹងជាតិសេរ៉ូតូនីនដល់ជាតិគ្រប់គ្រាន់ទៅយើងលេខអីយើងចង់បន្ថយបានតែយើងត្រូវតាំងចិត្តយ៉ាងមានសមាធិមានអ្វីហ្នឹងប្រពន្ធហ្នឹងជាបង្រៀនយើងថាមិនកំអោយើងនេះឃើញតែផ្លូវលំបាកប្រពន្ធគឺជាទស្សនវិទូម្នាក់ដែលលោកឃើញផ្លូវមុនលោកសាស្ត្រជឿទៅឃើញថាអាប្រូវនេះយើងមិនគួរដែរអាប្រូវនេះវិញដើម្បីជៀសការលំបាកវិជ្ជានេះក្នុងជីវិតរបស់យើងនេះតែបើយើងរវល់គិតតាមសួរថានរោគយើងបង្កើតចិត្តស្រេះទៀតស្រេះនេះនិយាយការពិតពីការសិក្សានេះមកមួយមិនមែនទេណានិយាយពីរឿងគ្រប់សាស្ត្រទាំងអស់ហ្នឹងអានេះតែបញ្ហាមួយទៀតព្រោះយើងត្រូវគិតថាអូបើយើងទៅទិញហាងចាប់រួយមួយនេះបងប្អូនទៅមកស្វិញវើទៅមើលចាប់រួយមួយបើតម្លៃដូចគ្នាវិញបាត់ហ្នឹងអាហ្នឹងគេមិនហៅរុស្ស៊ីទេអាហ្នឹងរដ្ឋាភិបាលរោរឿងយើងវិញគេហៅ ACCC បងប្អូនគេហៅយើងគេ price fixing មកតម្លៃហាងមួយមួយគឺខុសគ្នាទាំងអស់បើទៅហាង Woolworth ទៅប្រទេសនេះដូចថ្ងៃនេះទៅ Woolworth គឺខ្ញុំតិចខ្ញុំអត់មានទៅរមូលឡាគិតទៅដើរចុះដើរឡើងជ្រៃចុះពីទីតែអញ្ចឹងវាអត់មានពេលផងហើយយើងទៅហាងចាប់ហួយទៀតណាឥឡូវមានហាងលក់បន្លែច្រើនលក់ KV អូនេះ8ឡាកៅតែនោះអូ8ឡាហាព្រោះដើរអញ្ចឹងមានពេលណាមួយថ្ងៃមកងាយខ្ញុំបានអីអញ្ចឹងបានគេប្រៀបធៀបមួយទីគេថាយើងចង់ដឹងថ្ងៃណាមួយត្រូលីមួយទៅទីណាសើវា10មុខដូចឈ្នះបាត់ដូចដែលបាត់ក្រុមហ៊ុនទឹក10មុខទៀតនៅ Woolworth 11ទៀត LD បើយើងនឹងថាណាមួយថោកជាងណាពេលមួយអាថ្លៃចោលចុះឡើងចុះឡើងយើងមិនអាចត្រួតត្រាបានទេតម្លៃអស់នឹងពួកគេទិញមកមានថ្លៃមានថោកហើយបើយើងរវល់លើគេដើរទៅនិយាយអក្រក់ពីរឿងអូហាងនេះថ្លៃហាងនោះថ្លៃណាមិនមកទេធ្វើបាបខ្លួនឯងអានឹងបាទនឹងមួយនេះគេហៅតែគូបបានយ៉ាងនេះគេហៅជាតិសេរ៉ូតូនីនជាតិទី3ដូប៉ាមីនគឺថាជាតិមួយដែលធ្វើឲ្យយើងចង់តែពីរអ្នកនេះខ្លាំងតែពីរជាតិពីរដែលខ្ញុំបាញ់មិញទី3ធ្វើឲ្យយើងសប្បាយចិត្តណាយើងចង់ចង់ជោគជ័យមកចាំចង់ឈ្នះមកដូចគេថាប៉ណ្ណាំងឡានគឺចង់ឈ្នះបើរត់ប៉ណ្ណាំងគឺចង់ឈ្នះមកអានដូប៉ាមីនលេងល្បែងចង់ឈ្នះអានេះគ្រោះថ្នាក់មិញទៀតដូប៉ាមីនខ្ញុំនិយាយលេងបន្តិចចេះចូលសាច់រឿងណាដោប៉ាមីននឹងកណ្ដាលតែបញ្ចេញហើយក្មេងតែលេងល្បែងសងថ្ងៃនេះដែលបញ្ហាដល់សង្គមរាល់ថ្ងៃនេះគឺតែញៀននឹងអានេះគេថា addicted street addiction កណ្ដាលតែវាកំពុងតែលវលចង់ឆ្នះចង់ចាញ់ប៉ុណ្ណាបាញ់បាញ់បាញ់គ្នាអូនវាកំពុងគក់បាវាចេញជាដោប៉ាមីនដល់ហើយ stress អស់មកយើងទៅបញ្ឈប់វាដូចអីអញមិនចេះហូបបាយតែអីនោះមកខឹងយើងវិញជួយវាញ់ចាំមិនមានបញ្ហារាល់ថ្ងៃទូទូបាយក៏ឃើញបងប្អូនពុកម្ដាយបញ្ញាមួយកូនកូនមួយម្ដាយមួយយាយមួយខ្ញុំចង់យកឬវិញឆ្ងាយទៀតអានោះមួយដូប៉ាមីនទី4ជាតិមួយទីកាលជាតិ endorphin បងប្អូនមានការសប្បាយជាតិ3ហ្នឹងជាតិដូប៉ាមីននេះថាយើងចង់ពលឹមឡើងប្រហែល55វាអត់អស់អត់ស្រួលខ្លួនសោះអានេះគឺចង់ទៅខាត់ប្រាណមកចង់រៀនចង់លេខ1មកពេលដែលបងប្អូនរត់ខាត់ប្រាណព្រឹកទៅចោះកាលមករត់ចូលបានពេលដែលយើងរត់នោះខ្លួនយើងចេញជាតិមួយកាប់ endorphin ជាតិអភៀនដោយអភៀនដែលបិទអភៀនយើងតាមផ្សារតែអភៀនខ្លួនយើងបង្កើតអត់ចេញញៀនដែរតែវាធ្វើឲ្យយើងចង់តែរត់ទៀតបើអត់រត់អត់សូវខ្លួនបើហាត់អត់ប្រាណអត់សូវខ្លួនណា
បងប្អូនយើងកោសខ្យល់ឫស្សីឫស្សីមិនស្រួលខ្លួនឫស្សីយើងអត់ខាត់ប្រាណនេះកោសិការបស់យើងឆេះខាងអពលគ្លុយកងខ្លួនហ្នឹងមិនចានេះគឺស្រីខ្ញុំណាខ្ញុំមិនដឹងសភៅណានិយាយបើខ្ញុំគឺស្រីខ្ញុំរៀនឆាំទី1នៅ Pharmacy ខ្ញុំភាកមកនិយាយក្រែប Psycho របស់បងប្អូនរៀនអំពីខាង Physio ណាខាង Microbiology ពេលដែលធម្មពលគ្លុយកូចូលក្នុងកោសិកាយើងវាត្រូវឆេះហើយវាត្រូវបញ្ចេញជាតិពុលតែតាមទឹកនោមយើងចេញមកវិញពេលយើងមានសកម្មភាពទៅឈាមរត់សពទៅវាចេញតាមទឹកនោមមកតែយើងអត់ទេយើងនៅតែសំណុកឯរោគសំណុកនឹងដល់អញ្ចឹងទៅអាជាតិពុលនៅក្នុងកោសិកាយើងច្រើនពេកវាអត់ស្រួលខ្លួនចង់តែខ្សោយចាំតាមពិតមិនមែនមុតទ្រឹស្ដីខ្ញុំណាយើងតតកោកោតាមដូចយើងម៉ាសាអញ្ចឹងខ្ញុំមិនម៉ាសាឡើយវាល្បីហ៎កន្លែងណាក៏ម៉ាសាទៅប្រទេសថៃអូស្ត្រាលីគ្រប់កន្លែងសហា shopping ដល់ក៏មានកន្លែងម៉ាសា2 3កន្លែងហ្នឹងស្វីងវើច្រើនណាពួកយើងអត់បញ្ចេញធម្មពលអត់ធ្វើសកម្មភាពម្ល៉េះឈាមមិនរត់ពេញខ្លួនរបស់យើងដើម្បីនាំចិត្តពលចេញតាមទឹកនោមយើងឬមួយយើងអត់ណោះម្ល៉េះយើងត្រូវតកោខ្យល់មិនសុខខ្លួនមិនកោខ្យល់សុខខ្លួនកោតែធ្វើបាបខ្លួនយើងដែរនិយាយចំធ្វើបាបខ្លួនយើងធ្វើឲ្យឈាមធ្វើស្បែកយើងឡើងជោមណាដូចជាវាយយើងជាបានឆ្នាំ1980បលិះអត់ដឹងតែឃើញយើងវាហៅយើងទៅបលិះវាហៅយើងទៅសួរចម្លើយវាស្មានតែយើងវាយខូនវាយអីឬបាយវាយគ្នាណាតាមពិតយើងបំបែកកោសិកាក្រហមរបស់យើងទៅតាមស្បែកយើងឲ្យទៅជាក្រហមឯងពិតប្រកបឯងទិសដីខ្ញុំណាបងប្អូនយើងគាត់ថាចិត្តជួយរុញអាចិត្តពលចេញពីស្បែកយើងឲ្យចេញមកតាមនោមយើងវិញតាមសាច់ដុំរបស់យើងឯងព្រោះយើងរោគស្រណុកចំពោះខ្ញុំជឿថាអ្នកខ្យល់ចាប់គឺតែនឹងសំណុកច្រើនទេបើយើងរវល់សាច់ដុំណាបងប្អូនសកម្មភាពអស់សាច់ដុំប្រតិអស់អានឹងគឺយើងអត់មានបញ្ហានឹងខ្យល់ចាប់ទៀតទេបាទជឿខ្ញុំជឿអានេះចំពោះខ្ញុំណាបងប្អូនដឹកបងប្អូនបរិយយើងទាំងអស់នេះយើងត្រូវគិតតែរោគយើងមានច្រើនណាស់ទឹកនោមផ្អែមក៏ត្រូវប្រុងប្រយ័ត្នបងប្អូនជារោគសម្រាប់យកដឹងខ្លួនលើកាឡូក៏រោគសម្រាប់យកដឹងខ្លួនរោគបេះដូងក៏សម្រាប់យកដឹងខ្លួនកូលេស្តេរ៉ុលក៏អញ្ចឹងណាប្រភេទកញ្ចក់រោគមួយផ្សេងផ្សេងទៀតគឺថាការញ៉ាំសូរ៉ាមេរ៉ៃច្រើនទាំងរីបរោះទៅចុងថ្ងៃញ៉ាំសូរ៉ាគឺញ៉ាំច្រើនគឺអត់អស់ជាជក់បរិញចាំខ្ញុំសុំនិយាយបន្តិចអំពីរឿងការជក់បរិញបន្តិចទៀតត្រូវការឈប់ជក់របស់ខ្ញុំនិយាយឲ្យខ្លីពលប្រធានបទនឹងធំខ្ញុំនិយាយដល់ខ្លីបងរំលឹកបងប្អូនជាបរោះឲ្យពីច្រើនបរោះប៉ុន្តែនារីក៏ជក់ច្រើនដែរបងប្អូនឥឡូវមិនចាញ់បរោះប៉ុន្តែនិយាយថាដោយសារតែតកតោនឹងបរោះច្រើនខ្ញុំនិយាយការជក់បរិញបន្តិចតិចទៀតណាបងប្អូនមរហើយបងប្អូនត្រូវយល់ទាំងអស់នេះជាបរោះហើយរោគបេះដូងទៀតបើយើងមានរោគបេះដូងជាបរោះនោះបើយើងថែទាំមានមិនអីបើយើងអីហើយយើងត្រូវថែទាំយើងត្រូវយល់អំពីស្អីជារោគបេះដូងបងប្អូនព្រោះយើងស្លាប់ច្រើននារីច្រើនជាងនារីហើយការរស់នៅក៏យើងរស់នៅមិនបានយូរជាងនារីដែរបាទនេះខ្ញុំនិយាយអតិថិជនហើយណាមរហើយអ្វីដែលយើងត្រូវយល់ថាជាបរោះណារោគលើឈាមក៏ច្រើនជាងគេកូលេស្តេរ៉ុលទាំងនោះផ្អែមជក់បារីញ៉ាំស្វាលើកាឡូលាក់នឹងលាក់ហ្នឹងអានេះបងប្អូនត្រូវយកចិត្តទុកដាក់បងប្អូនចង់រស់បានយូរគឺត្រូវការប៉ុន្តែខ្ញុំជម្រាបពីបរោះទាំងអស់គ្នាទាំងនេះក៏ដោយកាលណាតែយើងប្រទេសនេះជាប្រទេសល្អជាងគេក្នុងពិភពលោកតែយើងត្រូវយល់ថាបើយើងម្នាក់ម្នាក់ដែលយើងមានរោគលេបឆ្នាំច្រើនមកប្រទេសនេះមានការជួយយើងយ៉ាងច្រើនផ្សំស៊ីមួយប៉ុន្តែភាគច្រើនគេមិនអត់ល្មមដែរដូចមកនេះតែក្រៅនៅស៊ីដនីក៏ដែរគេមិនតាមពិតផ្សំស៊ីមួយមួយបើគេមានបុគ្គលិកច្រើនគេអាចជួយយើងបានចេះ
ពេលយើងមកម្ដងគេហៅ matchcheck matchcheck គេថាយើងញ៉ាំថាន3 4មុខគេនឹងជួយយើងអសតការីមើលយើងអត់អស់លុយគេបញ្យលយើងគេសួរសំណួរយើងហើយគេដឹងថាយើងអូយើងខ្វះខាតនេះខ្លាំងគេជួយបញ្យលណាបងប្អូនថាមិនមែនគេនឹងតាក់ទងចាំដល់យើងទៀតទីមួយបន្តិចលោកផ្អែកក៏ដូចគ្នាទៀតគេ check ឲ្យយើងទាំងអស់ដល់អត់អស់ថាវិការអ្វីទេអានឹងសំខាន់ណាបាទហើយបើយើងទៅពេទ្យក៏ស្រួលទៀតបើទៅហ្វាមស៊ីតែមួយទេទៅពេទ្យក៏ស្រួលទៀតទៅពេទ្យយើងជំនួយទាំងអស់គ្នាទៅចុះប្រទេសនេះល្អត្រង់ថាបើយើងទៅពេទ្យតែមួយតែបើយើងជួយអីគាត់ក៏អាចដែរក៏អាចខុសដែរមនុស្សដែរខ្ញុំក៏មនុស្សដុកទ័រក៏មនុស្សដែរណាតែកាលណាយើងយល់ថាអោបើសិនជាយើងទៅដូចជាមិនច្បាស់ខ្លួនយើងដូចជាមិនស្រួលសោះក៏ព្យាបាលមិនត្រូវណាថាអញ្ចឹងក៏ចុះឬក៏នេះយើងទៅរកយោបល់មួយទៀតឯងមិនមែនតែយោបល់រហូតតពីណាខ្ញុំជឿចិត្តវិជ្ជាដិតមានពីមានន័យថាអញ្ចឹងវិជ្ជាដិតអូស្ត្រាលីដែលគាត់និយាយយប់ថ្ងៃទឹកហ្នឹងត្រូវមានកាលណាយើងយល់ថាអីរោគនោះដូចគាត់ឲ្យឆ្នាំមិនត្រូវសោះយើងទៅរកយោបល់ទី2ជុំនេះគេមើលឃើញមួយជុំទៀតដូចខ្ញុំជម្រាបបងប្អូនអញ្ចឹងបើបងប្អូនមើលកែវខាងនេះឃើញតែចេះដែរតែជុំអីវិជ្ជាបណ្ឌិតឬខ្ញុំឃើញរៀងណាតែបើទៅវិជ្ជាបណ្ឌិតមួយទៀតឬក៏សុខកាយគេឃើញចេះដែរអូចាំតែវិជ្ជាគេឃើញរូបផ្សេងអានឹងឯងដើម្បីពេលណាដែលយើងយកគេថាជីដូចជាមិននេះសោះមិនទុកមិនអស់ចិត្តសោះអានេះយើងចោះបើអត់ទេយើងទៅវិជ្ជាបណ្ឌិតមួយគាត់យល់ប្រវត្តិរបស់យើង Pharmacy ដូចគ្នាប្រវត្តិបងប្អូនខ្ញុំ8ដល់10ឆ្នាំចំ20ឆ្នាំខ្ញុំនៅទាំងអស់តាំងពី2016មានន័យថា2006ឥឡូវ24ខ្ញុំឯកសារក្នុងកុំព្យូទ័រខ្ញុំយំទុកដល់ទៅ18ឆ្នាំបងប្អូនខ្ញុំអាចដឹងទាំងអស់ស្រួលជួយបងប្អូនឯងបងប្អូនខ្លះណាអូយូខ្ញុំភ្លេចបាត់ដាក់ឆ្នាំត្រូវហ្មងទៀតបងខ្ញុំអាចរកឃើញបើហេតុតែអាចរកឃើញអានេះកាលឯងមួយសុខភាពរបស់យើងត្រូវគិតកន្លែងនឹងមួយដែរយើងដល់ប្រទេសល្អបើយើងអត់ចេះប្រើសេវាកម្មប្រទេសល្អទេក៏យើងមានបញ្ហាដែរបរោះក្តីនារីក្តីបងប្អូនណាមួយទៀតសម្រួលដល់ផ្សេងទៀតច្បាប់ប្រទេសនេះចង់ចូលសិជាតិក៏ស្រួលព្រោះអសតការីស្គាល់មុខយើងអសតរីសិងយើងបៃតងយើងអាហ្នឹងគេស្រួលហើយយើងអត់យល់ទេយើងទៅវិជ្ជាបណ្ឌិតនេះតែទៅទីឆ្នាំនៅដើមហើយមករកគ្នាឯងទៅសិងអាហ្នឹងតែបញ្ហាហើយខំគ្នាឯងយើងមិនយល់ច្បាប់ទេច្បាប់តាមពិតបើយើងទៅកន្លែងណាយើងទៅសិងកន្លែងពួកគេស្គាល់មុខយើងគេស្អីទៅអស់អរិញវេឆាយអំនិយាយទៀតនេះខ្ញុំបញ្ចប់ទៅចប់ហើយបរោះមានបញ្ហាផ្សេងទៀតដែលខ្ញុំរំលឹកម្ដងទៀតទៅចប់ណាបញ្ហាភេទអីទៅយើងត្រូវតែឲ្យជិះ check ឲ្យយើងផងបើយើងអស់កម្លាំងដល់អស់មូលហេតុណាវាអាចមូលហេតុច្រើនណាជួយដេកព្រឹកភេទរបស់បរោះយើងណាចិត្តតែតសរមពីខ្សោយអីទៅឲ្យយើងកាប់កម្លាំងដែររឿងផ្សេងផ្សេងខ្ញុំបានជម្រាបអតីតមុនហើយខ្ញុំកាត់កាត់ហើយណារឿង prostate point ប៉ុន្តែខ្ញុំជម្រាបមួយទៀតការសិក្សាថ្មីថ្មីនេះខ្ញុំទៅឃើញអ្នកឯកទេសខាង prostate នឹងចំពោះប្រការនេះទៅខ្ញុំអត់បាននិយាយទឹកមកទេប៉ុន្តែនេះខ្ញុំទៅមើលឯកសារថ្មីថ្មីខ្ញុំឃើញថា prostate ភាគច្រើនគេថាកាលណាវាចាប់ទៅឆេកទៅយើងធំគាត់ឲ្យធំលេបតែជួនអីបើគាត់អាចបញ្ជូនទៅអ្នកឯកទេសអ្នកឯកទេសជួនអីឯកទេសមួយដែលគាត់ធ្វើការនៅទីពេទ្យសិនសិននឹងគាត់និយាយចេះថាតាមរយៈគាត់20ផ្លាយ30ឆ្នាំជាអ្នកឯកទេសខាងគេហៅថាខាង urologist ខាងផ្នែកប្រាប់ប្រាប់របស់យើងណានឹងរីណាគាត់យល់ឃើញថាជួនអីមិនទាំងអស់ទេបងប្អូនមួយចំនួនធំមួយចំនួនតូចគេថាជួនអី PSA
ច្រើនណាស់ប៉ុន្តែអ្នកនឹងអត់បញ្ហាដែរអត់មានរីកអានេះខ្ញុំបានធ្លាប់ប្រយោគជាមួយបងប្អូនមុនដែរតោះវាចាំតែឌុកគូនយើងមកក៏ដឹងថារីកធំធំប៉ុន្តែជួនឯងទៀតខ្លះអាប្រូស្តេតណាអាកលាស់របស់បរិញ្ញដែលបង្កើតទឹកកានមួយរីកធំតែគាត់មិនណៃកានហារីគាត់តាមបាន10ផ្លៃឆ្លាប់នៅតែប៉ុន្តែភាពតិចទេបងប្អូនកុំនេះខ្ញុំឲ្យយកជាតម្រេះទូទៅណាណាតែអត់កានហារីដែរតែអ្នកខ្លះប្រូស្តេតនឹងរីកធំនឹងបាត់ជើងធម្មតាបាត់ជើងទូមិនមែនអត់អស់ដោយអ្នកខ្លះណែអានឹងគឺជាការមួយដែលគាត់តាមបានគាត់គាត់តទុកណាបងប្អូនជាតម្រេះឲ្យយល់នេះបាទរឿងមួយហើយនឹងការហូបស្រាយនេះបងប្អូនត្រូវបន្ថយបងត្រូវដឹងខ្ញុំបរិញ្ញាខ្ញុំមិនបាច់បរិញ្ញាយកនេះខ្ញុំនិយាយជាទូទៅស្រាគេមាន standard drink គេមកដល់បរិយាស្មើនឹងស្រា Hennessy ប្រហែលទឹកជាជាតិទឹកអល់កុលហើយជាតិស្រាជាតិអល់កុលនេះដូចស្រាដែលយើងបិទនៅស្រុកខ្មែរខ្លាំងហ្នឹងស្រាសបងប្អូនអានឹងគេបើថាមកកែស្រាសតើស្មើនឹងម្យ៉ាងប្រមាណកែហ្នឹងបងប្អូនត្រូវយល់កន្លែងហ្នឹងអានឹងបរោះនេះនិយាយតែបរោះណាហ្នឹងឡើយវាអាចមានបញ្ហាច្រើនតដល់ហូតបើយើងមិនយល់ទេអាចដល់ដាច់សរសៃគូក្បាលទាំងបែដូអីហ្នឹងអានឹងច្រើនដល់បរោះយើងជាពិសេសលើគីឡូហ្នឹងដែលខ្ញុំចូលចិត្តជម្រាបបងប្អូនដល់ត្រង់ត្រង់ក៏អាចខឹងខ្ញុំក៏បានដែរណាគឺថាការលើគីឡូហ្នឹងស្អីក៏ដោយបង្កើតមកគ្រប់យ៉ាងអានេះប្រាប់ត្រង់ជាបរោះយើងទី3ហ្នឹងយើងឥឡូវនេះប្រជាជនអូស្ត្រាលីលើគីឡូហ្នឹងធ្វើឲ្យមានបញ្ហាគ្រប់យ៉ាងដដែលនេះលើឈាមទឹកនោមផ្អែមកាឡេស្ត្រូលកាមេដូដាច់សរសៃគូក្បាលរោគសន្លាក់ដៃសន្លាក់ជើងវាសាឡានយើងធំពេកវាសកតទៅលើកង់យើងមានតែ2ហើយជាទីមានតែ1ខ្ញុំនិយាយដដែលដដែលណាហើយមហារីទៀតបងប្អូនហ្នឹងអានោះមកហើយយើងកាឡូសំខាន់ណាស់ខ្ញុំនិយាយដដែលដដែលទៀតណាបងប្អូនចុះគឺងាយមិនអស់បើចុះយឺតយឺតខ្ញុំចម្រេញថាបងប្អូនជួយមកខែចុះតាកាឡាកាឡូបានមកខំអស់5កាក់ដល់1ភី3ក៏1ភី4នេះក៏បានណាបន្តិចម្ដងធ្វើឲ្យខ្លួនយើងចាប់ទៅបានសមទេចាំមកថាមិនងាយចុះមែនទេបើយើងទម្លាប់ជាធម្មជាតិយើងទម្លាប់តែលេងតាសាច់គោអាំងតា3 4ប្រទេសអានេះអានោះនោះសារមកកៅអានោះវាជារឿងមិនងាយចុះទេតែបងប្អូនបន្ថយបន្តិចម្ដងបន្តិចម្ដងយល់អំពីស្អីជាធម្មពលស្អីជាខ្លាញ់ជាប្រេងអីហ្នឹងអានឹងបងប្អូននឹងថយស្រួលកាពះយើងចែកខ្ញុំនិយាយបន្តិចទៅចុះទាំងប្រុសទាំងស្រីកាពះយើងក៏ដូចជាយើងបន្ថយទីម្ដងកាពះនឹងវាទូទៅទូទៅដែរហើយយើងលែងឃ្លានដែរយើងញ៉ាំអត់បានជើងបងប្អូនសាកមើលមួយឆ្នាំពីរក្រោយសាប់តែចុះបាន10គីឡូអី20គីឡូពេលដែលយើងញ៉ាំជើងញ៉ាំអត់ជើងកើតទេព្រោះកាពះវារួមហើយខ្លួននេះមនុស្សយើងឆ្លាតណាស់គឺថាតែយើងធ្វើម៉េចវាទៅតាមយើងស៊ីសងយើងមិនជាវាណាអានឹងតែសំខាន់អានឹងមកពីទៀតគូក្បាលយើងទៀត mindset អង់គ្លេសថា mindset របស់យើងបរិញ្ញាមិនមិនចឹងយើងប្រាប់វិធីមិនវិធីចឹងអានឹងការពិតមែនអានការក្នុងកណៃខ្លួនយើងដែលយើងនិយាយពីចិត្តគីមីទាំង4មិនបាញ់មិញនេះអា strength យល់ទេដែលយើងចាត់សំប្រសតមេតាធនតិចនេះខ្ញុំនិយាយតិចទៅចុះចាំតិចទៀតទៅចុះចប់ចុងចប់ទៅចុះម្ល៉េះបងប្អូនអាចបូសូរ៉ាមេរ៉ៃយើងបងប្អូនថាបន្ថយគឺបន្ថយបានគឺបន្តិចម្ដងបន្តិចម្ដងកុំលឿនពេកតំនឹងនេះមួយតែយើងស្រកលឿនពេកគូបាល់យើងឆ្លាតអរិយាសសនមកដល់ហើយប៉ុនប៉ុនមកដល់ទៀតហើយពេលដែលយើងបានតាក់ខោសម្លៀកបំពាក់ហ៊ឺហាណាស្វែលទៅការបងប្អូនមិត្តភក្តិបន្ទានរំរែកណាតែតែយើងបងមកវិញនេះគ
គូក្បាលយើងថាអាយ៉ាអត់ពេលអសន្នមកដល់មកយើងញ៉ាំអីណានៃវិញអានឹងលើដើមបណ្ដោតែយើងសក់យឺតយឺតអីខ្លះចាំណាខ្ញុំជំរាបសាសជនជាតិសូមសាមួយនឹងណាបងប្អូនគាត់ពីប្រទេសគាត់រីងមកប្រាប់ថាឥឡូវទៅកាត់ប្រទេសចោលទៅធ្វើគេថាប្រទេសកាពះចោលចោលប្រទេសឬក៏ធ្វើឆ្លងស្ពានទាំងតយោពីកំពង់ម៉ាយយើងទៅពលមានទូមកអានឹងមែនយើងស្រកមែនព្រោះវាអត់មានផ្ទុកថាមកមកប្រហែលយើងកាពះច្រើនតែខ្ញុំថាមិនបាច់អីយើងធ្វើស្រកបន្តិចដល់រីងមកថយស្គាល់អ្វីជាតាមពលស្អីទៅជា glycemic index អីជាតម្រូវទៅវាលោអស់មួយខ្ញុំចាំមើលគាត់នឹងមកខ្ញុំមួយខែក្រោយខ្ញុំឲ្យជួបខ្ញុំទៀតដើម្បីប្រកួតតាមដានគាត់ដែរបងប្អូនម្ល៉េះអ្វីវិញទាំងអស់ម្ល៉េះបងប្អូនទឹកតំនួនស្អីក្រៃដែលបង្កើតរោគដល់យើងទាំងអស់គ្នាឈឺជង្គង់ឈឺអីគឺដោយសារតែជង្គង់យើងវាសឹកព្រោះយើងវាលើសតំនួនណាអានោះហើយជក់បរិយទៀតគឺថាជក់វារឹងញៀនអាចិត្តនេះគឺទីរឹងញៀនប៉ុន្តែរឹងញៀននោះវាមិនសំខាន់សំខាន់អាចិត្តគីមីរបស់ដែលធ្វើឲ្យយើងគ្រោះថ្នាក់កើតឡើងកើតរោគគ្រប់យ៉ាងខ្ញុំអត់មានពេលនិយាយទេតិចៗខ្ញុំជម្រាបបងប្អូនណានឹងប៉ុន្តែជក់បរិយនេះគឺថាធ្វើឲ្យយើងមានបញ្ហាច្រើនបាទបញ្ហាច្រើនមករីករោគបេះដូងរោគស្វួតណាលក្ខនឹងលក្ខបាទហើយបញ្ហាហាត់ប្រាណនេះក៏អត់ល្អទៀតអត់ល្អវិញគឺស្វួតយើងវាមិនល្អទៅការហាត់ប្រាណវាអត់មានអបឡអុកស៊ីសែនគ្រប់គ្រាន់បងប្អូននឹងអានឹងដែរហើយមួយទៀតជាបរោះក្តីនារីក្តីគឺការគេងសំខាន់ណាស់ខ្ញុំជំរុញបន្តិចសុខភាពរបស់យើងគោះបាល់យើងមាននាឡិកាមានឡិកាដែលចេញជាតិមេឡាតូនណាដែលត្រូវយើងគេងមួយគេងគេម៉ោង10ទៅម៉ោង2ពីចឹងចាញ់ណាត្រូវយើងលក់រហូតដល់ភ្លឺម៉ោង5 6ព្រឹកមកយើងជួគេងទៅបាន6 7ម៉ោងអីទៅមួយយប់ណាច្រើនពេកក៏ល្អតិចពេកក៏មិនល្អមួយយើងតែបើយើងខ្លាចទម្លាប់មិនអីទេមិនទម្លាប់តាំងពីក្មេងគេងតែ3 4 5ម៉ោងក៏មិនអីគឺមិនដែរណាយូរយូរមួយមានចំនួនមនុស្សតិចឯងខ្ញុំនិយាយពីរឿងដូចលោកអឺលោកហ្គេនឌីគាត់មិនសូវគេងប៉ុន្មាននេះគាត់ក៏ជួយចិត្តគេហៅថាគេងមកវឹងមកវឹងណាតែគាត់នៅគាត់ទៅធ្វើដំណើរទៅណាគាត់និយាយអន្តរីអង្គឥណ្ឌាគាត់ជាទីផ្លឹងគាត់លក់មកផឹងផាំងអាលក់មកផាំងសំខាន់មនុស្សយើងបើខ្ញុំដូចគ្នាដែរមកផាំងគឺមានកម្លាំងអូដូចតម្រីបានមួយថ្ងៃមកល្ងាចមកអានឹងអត់អីមួយនេះអ្នកនោះហើយដូចលោក Winston Churchill ពីសង្គ្រាមលោកលំទីគាត់គេងតិចមកយប់យប់3 4ម៉ោងអីពេលគាត់ទម្លាប់របស់គាត់មិនអីទៅវិញអានឹងដែរតែមកប៉ុន្តែពីទូទៅយើងទៅគេងគ្រប់គ្រាន់ដើម្បីខ្លួនយើងឯងដូចឡានយើងយើងប្រើវាមួយថ្ងៃមកល្ងាចត្រូវការសម្រាប់ប្រលប់ម៉ាស៊ីនពេលយើងគេងយើងប្រលប់ម៉ាស៊ីនការគិតនឹងជាសមាធិបរិយាប្រលប់ម៉ាស៊ីននេះមិនប្រលឹងក្បាលម៉ាស៊ីននៅក្បាលអកូក្បាលតែវាគិតវីអូវារត់ចុះរត់ឡើងនឹងក្បាលស្ទុយដូចខ្ញុំមិនដាច់ជួនអីណាប៉ុន្តែយើងរៀនគេហៅពាក្យសមាធិក៏ថាបានឬក៏យើងពាក្យថាតា focusing គេ mindfulness ហ្នឹងក៏យ៉ាងដែរយើងគិតផ្ដុំតែអារម្មណ៍តែមូលណាអានឹងក៏ល្អអានឹងយើងមិនសូវជាអកូក្បាលយើងមិនទៅសូវរីមីអារីមីនឹងបបាក់ដែលយើងគេងមកលក់ពីយើងអកូក្បាលយើងវារីមីវាអូទៅណាទៅណីទុកវាមិនឆ្នាជួនឯងគិតពីរឿងនេះគិតពីរឿងនោះគិតពីរឿងមិនសบายចិត្តអានេះខំតានីវាមកវាអត់ឯងគិតឯងឯងនេះនោះអានឹងគេងមនុស្សតែម្ដងអានឹងអានឹងតែនេះមិនត្រូវគិតកន្លែងនឹងទៀតណាអត់តែមុនណាគេងទៀតអានគ្រូដែរហើយត្រូវថែថៃស្រាមីមិនទៀតខ្ញុំនិយាយតទៅទៀតបងប្អូនណាត្រូវជួបបញ្ជាក់បណ្ឌិតបានញឹកញាប់ខ្ញុំនិយាយដែរពុទ្ធជាការសំខាន់ណា
ជួបប្រចាំតែបានខ្ញុំបានពេញចិត្តឆេទាំងពវៀនយើងក្តីឆ្លោះពវៀនបតាំងក្តីអាយុ50ឡើងលើគួរឆ្លោះពវៀនបតាំងណាបើយើងគ្រួសារយើងឆ្លោះមានមហារីកពវៀនធំទៀតគឺដល់20ផ្លាយ30នេះជួននេះឆេចទៅខ្លាំងវាមានស្អីមួយនឹងណាអាខាវ polyp នឹងយើងយឺតទៅណោម្ល៉េះយើងត្រូវការឆេចឆេដូចខ្ញុំជំរាបឲ្យអបអរឲ្យតាំងពី prostate យើងតាំងពី cholesterol តាំងពីឈាមតាំងពីស្អីស្អីនឹងពវៀនបតាំងអីនោះណាឆេចទៅអននឹងទៅបងប្អូនណាអានឹងនឹងចំពោះរោគរបស់យើងខ្ញុំបន្តដើម្បីចប់នឹងចង់និយាយសរុបជាមួយនារីទៀតដែរបងប្អូនណាហើយការសម្រាកក៏ត្រូវសម្រាកដែរគ្រូយើងត្រូវការពេញមានសកម្មភាពឲ្យបរោះក្តីនារីក្តីប៉ុន្តែអានេះតាមទ្រឹស្ដីខ្ញុំណាខ្ញុំយល់ទេណាយើងពេលដែលយើងដល់រត្រែតឲ្យយើងកំដៅអញត្រូវរត្រែតដែរបើរត្រែតមែនយើងត្រូវតែរត្រែតនឹងយើងត្រូវតែមានសកម្មភាពឡើងយើងកុំតែនេះដែរយើងត្រូវធ្វើនេះធ្វើនោះចុះណាបាទបើយើងត្រូវមើលចាំមើលជួយមើលខ្លះក៏មានមើលឡើងមួយថ្ងៃមួយ7ថ្ងៃមួយអាទិត្យ5អាទិត្យហ្នឹងធ្វើបងប្អូនឯងទៀតត្រូវឲ្យកូនយើងមានភារៈទទួលខុសត្រូវផងយើងទទួលខុសត្រូវខ្លះទៅហើយយើងមានពេលវេលាសម្រាប់ខ្លួនយើងដែរធ្វើនេះធ្វើនោះណាបងប្អូនហាត់ប្រាណទៅជួយបនអង្គការមនុស្សធម៌អាមនុស្សធម៌ជាក់ស្ដែងគេហៅ the present moment អាកាលៈទេសៈឥឡូវហ្នឹងអាហ្នឹងជាបញ្ហាមួយខ្លួនយើងចេញជាតិល្អខ្លួនយើងនេះតែអានេះខាងនេះយើងរួមបានយូរតិចតិចខ្ញុំជម្រាបខ្លួននេះបន្តិចណាហើយយើងញ៉ាំទឹកឲ្យគ្រប់គ្រាន់ទឹកយើងឲ្យទឹកនោមយើងថ្លាណាហើយនេះក៏ឲ្យវាលឿនពេកអញ្ចឹងណាក៏មកតែញ៉ាំវីតាមីន B វាក៏វាលឿនអានេះជារឿងធម្មតាកំពួយណាហើយក៏មកប្រកាសអត់ stress ច្រើនពេកផ្សេងដូចខ្ញុំនិយាយហើយតែយើងខឹងមួមកក្រៅកាហាយនេះនោះច្រើនណាបើយើងមិនភ័យអីយើងបំបត្តិខ្លះទៅនោមគ្នាតែលើកលែងតោះនេះតែមានមកខ្លះទៅបងប្អូនណាបាទហើយបើយើងថាអត់ទេថាមិត្តភក្តិតោះគ្នាប្រហែលឆ្នាំមុនអត់ដែរជាងកុំខ្លាចលេខទូរស័ព្ទផងទេមិនដែរខាជួបគ្នាយូរសុំទោសអាមុនជ្រុលវត្តបរកគ្នាណានេះកុំអាហ្នឹងណាយើងរស់បានយូរហើយសុខភាពល្អទៅទៀតព្រោះយើងមិនបង្កើតជាតិ stress hormone អត់ stress ហ្នឹងអាចសម្រាប់យើងបាន stress ច្រើនពេកវាទៅជាបាក់ទឹកចិត្តបាក់ទឹកចិត្តទៅលេខខ្លាំងហើយថ្ងៃមួយទៅស្រីទៅធ្វើអីតស្រីណាតា depression ណាគេបាក់ទឹកចិត្តណាគឺអត់មានកម្លាំងកំហែងបាក់ចិត្តទៀតវាអត់ធ្វើអីគេតែពីញ៉ាំញ៉ាំញ៉ាំឲ្យតែឡើងកឡូអានោះទៀតណានឹងហើយសំខាន់វិញខ្លះមិនចំមិនចប់ណាគឺសំខាន់អ្វីគឺត្រូវដដែលជួបប្រចាំដិតឲ្យឈឹកញោមបើយើងមានលទ្ធភាពប្រសពយើងមិនយ៉ាងម៉េចមានតែយើងខិតខំមើលសភៅអរអំតែរនៅសុខស្រីចំការគាត់គ្មានលទ្ធភាពនឹងទៅជួបបញ្ជាក់ញោមមានតែគាត់ខិតខំទិញសភៅដែលពយល់អំពីសុខភាពហើយគាត់យល់ហើយដល់យល់គាត់មិនពេលណាតែគាត់ត្រូវទៅជួបបញ្ជាក់នោះគាត់ទៅអានេះពេលណាយើងត្រូវយើងមិនទៅរាល់ញឹកញាប់ដូចនៅប្រទេសនេះយើងអាចតែរត់ចេញលុយយើងចេះទៅណាតែបើយើងនៅសុខក្រក្រដូចខ្ញុំជំរាបយ៉ាងដែលខ្ញុំទៅចាំពី2014នោះគឺចង់ទៅជួយកែប្រែសុខភាពបានម្ល៉េះយើងត្រូវគិតកន្លែងហ្នឹងឯងតែយើងត្រូវយល់អំពីសុខភាពរបស់យើងគ្មានណាជួយយើងក្រៅពីខ្លួនយើងឯងបើខ្ញុំនិយាយថាយើងមិនអាចជួយគេឈឺជាមួយយើងបានមិនអាចជួយគេស្លាប់ជាមួយយើងបានទេអានេះបញ្ញាតែយើងចង់ពីប្រមាទទៀតថាយើងអាចជួសជុលអីក៏បានដែរឡានខូចទ្វារខូចអ្វីៗយើងជួសជុលបានតែសុខភាពពិបាកជួសជុលពិបាកជួសជុលបងប្អូនត្រូវថែរក្សាមែនតើសុខភាពនឹងបាទហើយមួយទៀតខ្ញុំនិយាយលេងដដែលៗចែករំលឹកបងប្អូន
យើងញ៉ាំដើម្បីរស់ក៏រស់ដើម្បីញ៉ាំអញ្ចឹងពាក្យឡៃនឹងមួយទៀតណាយើងញ៉ាំមហូបថាជាថ្នាំរបស់យើងបើមិនអញ្ចឹងទេថ្ងៃណាមួយយើងនឹងញ៉ាំថ្នាំជាមហូបថាយើងវិញអានឹងក៏យើងតែចាំពាក្យណាពាក្យអននេះដែលយើងចេះរំលឹកទៅធ្វើឲ្យយើងនេះធ្វើឲ្យយើងនេះដើរផ្លូវត្រង់យើងចេះភ្លេចដើរផ្លូវខុសណាមិនបែបដូចសត្វនឹងព្រៃវាដើរផ្លូវមួយវាថា instinct ទេគឺវាមកវាមានមកតែប៉ុណ្ណឹងវាដឹងតែកើតមកវាសັບចាប់វាកើតមកតែញាស់ហើយវាបរៀនកូនវាបញ្ចប់សិនហើយឯងធ្លាក់ពីសមុខមកបរៀនឯងទៅរកមហូបចប់មិនភ័យណាឯងទៅយើងខុសពូខុសបាយយើងធំជាងគេចេះអាណិតកូនអីក៏ធ្វើឲ្យកូនអានខុសពីច្បាប់ធម្មជាតិទាំងស្រុងកូនត្រូវដឹងតាំងពីដើមចានតាំងពីដល់បោកក្អោតាំងពីអត់ក្អោតាំងពីស្អីទាំងអស់ត្រូវឲ្យចេះទាំងអស់ដើម្បីហែលក្នុងជីវិតរបស់យើងរៀនជីវិតរបស់យើងគឺត្រូវតែដឹងត្រូវហែលពីម៉េចមករត់ពីម៉េចអានឹងត្រូវយើងជាប្រកបឡើយត្រូវមកនេះកន្លែងហ្នឹងអានឹងបាទម្ល៉េះខ្ញុំនិយាយវិញទៀតទេអពុស្ទេនឹងវាវែងឆ្ងាយអាអស់ហ្នឹងជាប្រធានបတ်មួយខ្ញុំជាជួបជួបបងប្អូនទូទៅណាបាទហើយខ្ញុំជួបប្រធានខ្ញុំចង់ជម្រាបពីការសិក្សាម្ដងទៀតបែបបងប្អូនខ្លះបើសោះខ្ញុំពីមុនហើយបាទមិនបាត់យល់អស់ហើយបើលើកនេះខ្ញុំនិយាយជាខ្លីសរុបហើយឆ្នាំទៅខ្ញុំជម្រាបបងប្អូនពីការសិក្សា7ឆ្នាំគេហៅថា hundred of thousand of people គឺរាប់ម៉ឺននាក់មិនមែនការសិក្សាកាពិកពុកបងប្អូនគេសិក្សា7ឆ្នាំមែនប៉ុន្តែមិនមែនមនុស្សតិចទេគេ hundred of thousand of peopleគឺរាប់ម៉ឺនអ្នករាប់ម៉ឺនអ្នកគេយកមនុស្សដែលអាយុគេថាពាក់កណ្ដាលជីវិតណា middle age គឺដែលអាយុ50ឡើងទៅគេសិក្សា7ឆ្នាំហើយគេមើលទេ7 8ឆ្នាំ60 70 80ឡើងទៅអញ្ចឹងគេមើលតែតើក្នុង7ឆ្នាំនោះបន្តមកគេចង់មើលតែអ្នកណានៅរស់ដើមតបានអាស្រប់អ្នកណាមានរោគច្រើនអីណាគេមើលអញ្ចឹងតែអ្នកណានៅឈរត្រង់អ្នកណានៅតែបនបើដីផាទីអីណារត់ទៅហើមគេមើលខ្ញុំនិយាយសរុបចុះតែអញ្ចឹងវែងទៀតហើយដើម្បីចង់យកនិយាយពីប្រធានបទខ្លីៗទៀតប្រហែល10ប៉ុណ្ណឹងដល់គេមើលឃើញ7ឆ្នាំហ្នឹងខ្ញុំនិយាយថាអ្នកដែលស្រាប់មុនគេនឹងអ្នករួមអានយូរទៅចុះហើយប្រឡងប្រឡងនេះខ្ញុំនិយាយទូទៅណាប្រហែលដែរអ្នកស្រាប់មុនគេនេះខ្ញុំដាក់លេខ1ទៅលេខ10ខ្ញុំនិយាយដដែលបងប្អូនដល់ស្រាប់ហើយដឹងទៅខ្ញុំចូលចិត្តរំលឹកឲ្យយើងដឹងអ្វីក៏ដោយដូចយើងមើលសភងអ្នករៀនណាមិនមែនអ្នកនឹងប៉ាកែបងប្អូនអ្នកនឹងមិនមែនប៉ាកែមិនមែនប៉ាកែតែយើងនេះដែលខិតខំហ្នឹងព្យាយាមមើងមកទេដែលយើងអ្នកនឹងប៉ាកែអញ្ចឹងមកប្រើខ្ញុំជម្រាបថា EQ និង IQ EQ សំខាន់ណា EQ គឺថាយើងមានចិត្តមោមុតបងនេះមកយើងត្រូវតែធ្វើឲ្យតរបានតែយើងមាន IQ មានបញ្ញាមកបើយើងអត់ប្រើវាអត់បានការដែរតែបើយើងមានចិត្តមោមុតនេះអ្នកជោគជ័យគឺបានដូចអាមតិកាខ្ញុំថាអ្នកឯងសុខចិត្តតាំងខ្លួនណាតាំងខ្លួនដល់ខំរៀននិងខំអស់ពីសមត្ថភាពពីត្រូវចិត្តខ្ញុំជួយណាយគឺបានជោគជ័យគឺបងអ្នកតិកាជួយខ្ញុំច្រើនតែបានជោគជ័យគឺមកពីសារអង់គ្លេសក៏មិនចេះតិចតួចសរសេរក៏មិនចេះតែចុងបញ្ចប់សរសេរត្រង់និយាយត្រង់អត់ខ្លាចប្រាំងទៀតអត់ខ្លាចអូស្ទ្រីទៀតពីដើមខ្លាចអានឹងគឺលើទៅនឹង EQ ហៅ emotional intelligence IQ I love you មួយទៀតខ្ញុំជឿចិត្ត3យើងនិយាយលេង IQ គឺជាយើងកើតមកយើងឆ្លាតគ្មានឆ្លាតខុសគ្នាណា
តែបើយើងមិនចេះប្រើរវល់យកប្រើទៅអត់បានការទៅលេងហ្គេមទៅអីអត់បានអំពើយើងកំពុងតែជំរុញទៀតអត់បានការអីជួនវាទៅជាដូចចេះចាប់ចោលមក EQ សំខាន់ណា EQ សំខាន់គឺជាកម្លាំងចិត្តរបស់យើង emotional intelligence ហ្នឹងធ្វើអីក៏បានគឺថាតើធ្វើគឺវិន័យរបស់ discipline សំខាន់ជាង motivation ទៅទៀតអញទៅធ្វើគឺថាទោះជាល្ងាភ្លៀងខ្យល់អញទៅដែរបើថាហាត់ប្រាណឯងអូភ្លៀងអញទៅជាមកនៅតែទៅដើរអញអានឹងមកគឺជោគជ័យក្នុងជីវិតអានេះគេហៅ EQ ហ្នឹងមិនដល់ភ្លៀងទេមកអត់ទៅអាចជាពេកអត់ទៅអានឹងអត់ទេគេហៅវិន័យសំខាន់ជាងទៅអស់បងហើយមួយទៀតខ្ញុំចង់ប្រាប់ពី love you ណាយើងចូលចិត្តស្រឡាញ់គេទៅវិញទៅមកយើងចូលចិត្តរងអានគេគោរពគេទៅវិញទៅមកហ្នឹងគឺ love you ហ្នឹងអានេះខ្ញុំចូលចិត្តសាច់រឿងនេះខ្ញុំនិយាយឡើងណាមួយទៅដល់អ្នកដែលស្លាប់មុនគេនឹងអ្នកណាអ្នកដែលខំទិញផ្ទះឆ្ងាយពីសង្គមព្រោះនៅវាផ្សែងឡានវាអត់ចូលចិត្តមនុស្សនៅនេះចេញចូលឬអីចឹងតែនៅឆ្ងាយពី700គីឡូទិញផ្ទះហ្នឹងណានៅទៅប្រមោផ្សារម្ដងម្កាលតែអ្នកនោះដល់គេរកទៅឃើញអ្នកនោះសោកមុនគេហ៎អញ្ចឹងទៅអាកាសធាតុ clean air គេអាកាសធាតុស្អាតដល់អត់មានផ្សែងឡានក៏បើស្លាប់មុនអ្នកនោះការស្លាប់នឹងការអត្ថាធិប្បាយរបស់ខ្ញុំគឺស្លាប់ដោយសារផ្លូវចិត្តទេពួកយើងទៅក្រៅយើងមានអារម្មណ៍ចេះយើងមានអារម្មណ៍មានអារម្មណ៍ភ័ក្រទៅញ៉ាំគុយកាហ្វេមួយគ្នាណោះអានោះតែយើងនៅតែឯកោណាថោនៅតែប្រៃប្រពន្ធនៅតែអីហ្នឹងនៅតែសុខស្រីចឹងទៅយើងបងឯងអត់មានជួបគេប្រហែលប៉ុន្តែយើងជាសត្វដូចគេដែរសត្វឃើញវារស់នៅជាវងវាហត់តែជាមួយគ្នាមកទៅជាក្រុមគូយើងចេញទៅក្រៅទៅទាំងអស់គ្នាហើយយើងទៅឯកោណាថោគូក្បាលនេះបង្កើតជាតិអាក្រក់ច្រើនពីអាកតីសុលអាស្ទេហូម៉ូននេះធ្វើឲ្យយើងពិបាកចិត្តយើងអីក៏ពិបាកដល់ក្បាលចិត្តហ្នឹងធ្វើអីធ្វើឲ្យយើងកើតរោគច្រើនពួកប្រព័ន្ធការពារវាខ្សោយដូចខ្ញុំនិយាយគូក្បាលយើងទៅប្រទេសទី1ពូវីប្រទេសទី2ហើយប្រព័ន្ធការពារយើងវាមានតំណែងតំណងតាពីនេះល្អអាប្រព័ន្ធការពារយើងក៏វាខ្លាំងដែរអាហ្នឹងតែជាសំខាន់ណាស់បងអាហ្នឹងវាសំខាន់យើងអត់យល់ប្រឡេកហ្នឹងអញ្ចឹងបើថាគេចោះចុងអ្នកនេះទៅរស់នៅកន្លែងដែលមាន clean air អាកាសធាតុស្អាតអស់ប្រចិត្តនៅសុខស្រីមិនក៏ស្លាប់មិនខ្ញុំអត្តាធិប្បាយរបស់ខ្ញុំគឺការការនិយាយគឺអត់មាននិយាយថាដោយមូលហេតុណាខ្ញុំប្រើជាតិគីមីទៅវិញគីមីរបស់ខ្លួនយើងមកពីយើងចាញ់ជាតិនឹងឯងគិតប្របាក់ចិត្តនេះនោះដូចអ្នកទៅដល់ផ្សារអញ្ចឹងមូលមកទៅទិញអានោះអានោះស្ដាយដល់ឡាក់នោះតាអស់10រៀល10ទៅទិញទៅ6.50ណាអានឹងឯងបង្កើតជាតិអត់សบายចិត្តជីវិតមនុស្សយើងអ្វីក៏មិនដាច់មិនទៀងអីក៏មិនដូចគ្នាដែរបើយើងរវល់ចង់អីឲ្យដូចចិត្តយើងវាចប់អត់ហើយតែចង់ដូចចិត្តយើងតែនៅដាច់ লাই អីកោណាទៅយើងទៅមុនយើងចែកឋានទៅមុនហ្នឹងហើយមកបន្តទៀតអ្នកហាត់ប្រាណទៀតគេឃើញថាមិនមែនរស់បានយូរដែរអ្នកហាត់ប្រាណក្នុងលេខ3ឬ4រឿងអីការសិក្សារបស់ខ្ញុំចេះទេហាត់ប្រាណវាមាន2ហាត់ប្រាណពិតប្រាកដហាត់ប្រាណដើម្បីគាត់ទៅជាមានឈ្មោះថាហាត់ប្រាណគាត់ដើរប៉ក់លួយប៉ក់លួយហាត់ប្រាណទៅក្នុងអាងទឹកឯងអង្គុយអផ្សាណាអូស្រួលហាត់ប្រាណដែរអានោះក៏បានការទៅវិញវាទៅជាធ្វើឲ្យយើងកាន់សំណុកវិញហាត់ប្រាណវាដើរប៉ក់លួយថ្ងៃកន្លះមកវិញដើរចុះដើរឡើងដែរអានោះក៏មិនចេះថាអពលបានបើយកបញ្ចូលថាអពល50លីត្រយើងចេញតែ10លីត្រអានោះមិនទៅអានការហាត់ប្រាណយើងត្រូវដឹងច្បាស់ហេរៀនអីច្បាស់ចេះដប់មិនប្រសពមួយអញ្ចឹងយើងត្រូវរកអ្នកគេបង្រៀនយើងឬក៏មើលសភៅយល់សាតាហាត់ប្រាណមានម៉េច
ដូចចុងនិយាយកន្លះម៉ោងតែយើងហាត់ប្រាណមនុស្សយើងដើរសិនសិនឲ្យសាច់ដុំយើងមានក្តៅសិនដូចឡានអញ្ចឹងឲ្យម៉ាស៊ីនឡានក្តៅសិនបន្ទាប់មកតែនៅ15នាទីក្រោយយើងគឺថាប្រឆេះវាកាន់លឿនទៅលឿនទៅលឿនទៅដល់10នាទីចុងក្រោយប្រហែលមកលេងអាណានេះអាណានេះតបេះដូងចង់លុបចេញពីបេះធូងណាចំមុខក៏ហាត់ប្រាណសួតក៏ហាត់ប្រាណបេះដូងហាត់ប្រាណសាច់ដល់អានឹងឯងសំខាន់ពេលនោះខ្លួនយើងចេញជាតិអេនដូហ្វិនក៏ច្រើនដូប៉ាមីនក៏ច្រើនអានឹងគេហៅហាត់ប្រាណណាបើយើងហាត់ប្រាណតក់លួយទេក៏បានកើតលើអ្នកខ្លះស្គមមានកស្រាប់មុនអ្នកថតអ្នកថតខ្លះក៏លើកលោតិចតូចមែនទៅក៏រូបបានយូរជាងអ្នកស្គមពួកអ្នកស្គមមូលគិតព្រួយបារម្ភពេកទេហាត់ប្រាណអូខំតមចំណីពេកតមខ្វះវីតាមីនតមនេះតមនោះយ៉ាងគេចែកថានោះណាអ្នកថតខ្លះរូបបានយូរដែរបងប្អូនគាត់សមាធិអ្នកខ្លះថតមែនគាត់លើកលោមែនវាអាចនឹងមានគុណវិបត្តិអីមែនប៉ុន្តែអាខួរក្បាលគាត់បញ្ចេញជាសុខច្រើនពេកណាថ្ងៃមកក៏សើចលេងគាត់នេះគាត់នោះណាគាត់ទៅយក supply 90ក៏នៅតែមើលណាមិនចប់ដោយសារតែជាតិ happy chemical ក្នុងខួរក្បាលរបស់គាត់ទេយល់ណាខ្ញុំប្រយុទ្ធទ្រុសទ្រុសចាំមិនថាការប្រែងតែជក់បរិយទៀតសពមុនលឿនហើយអានេះក៏ក្នុងការសិក្សាដែរតែបិឈប់គឺរូបបានយូរស្អីស្អីក៏លឿនអ្នកជក់បរិយអឺញ៉ាំស្រយតែជក់គឺរូបបានយូរហើយលើអ្នកចង់ពីបញ្ចប់ដែលរូបបានយូរជាងគេទៅចោះ7ឆ្នាំហើយគឺអ្នកទី9ទៅចោះសិនមុនទី10ទី10គឺអ្នករូបបានយូរជាងគេដល់190 100ណាគឺអ្នកអាយុលេខ9ហ្នឹងគឺអ្នករូបបានយូរនឹងគឺអ្នកចាក់បាក់សាំងឯងរូបបានយូរបងប្អូនជឿណាអ្នកចាក់បាក់សាំងដូចទីលេខ7លេខ8ផងតែតាមខ្ញុំចាំអ្នកចាក់បាក់សាំងបាទហើយអ្នកលេបថ្នាំជួយនេះលេបថ្នាំរូបបានយូរមែនប៉ុន្តែអ្នកលេបថ្នាំមិនប្រយ័ត្នមិនវិលវល់រឹករើថ្នាំបាញ់នេះអានេះក៏ស្លាប់មុនដែរគឺការមិនលេបទៅតាមវិជ្ជាវិជានៅតាមសុទ្ធការីលេបមួយថ្ងៃភ្លេចមួយថ្ងៃនេះនោះអានឹងគឺរស់អត់ជួយដែរអានេះការសិក្សាណាលេខ9គឺថាយើងគ្រួសារបងប្អូនឯង love one យ៉ាង love one ដែលខ្ញុំតាំងជីតអុកស៊ីតូសិនណាតែយើងស្រឡាញ់គ្នាចូលឃើញកូនអំខ្លះឃើញកូនមកសុបាយនឹងអានឹងជាតិអុកស៊ីតូសិនចេញទៅគាត់រស់បានយូរដោយសារសុបាយចឹងគាត់រាប់អានគ្នាគាត់លឹកទោះគ្នាទៅវិញមកបាយមួយចានម្ហូបមួយចានគាត់យកទៅជូនគ្នាទៅវិញទៅមកណាកូនហ្នឹងថ្ងៃនេះកូនមួយឆ្នាំយកបងអញមកយកឲ្យថាបងអញមកយកស្រោមកកុំអស់ហ្នឹងឯងដែលរស់បានយូរដោយសារការស្រឡាញ់គ្នាលើកលោកលើកលែងទោសគ្នាមិនប្រកាន់គ្នាអ្វីក៏ដោយចានក្នុងនេះវាតែងតែតពុកតែតែចុះសັບមិនមិនក៏រត់នៅល្អមកអើជួយវាខំគ្នាបន្តិចទូដែរមិនឲ្យវាជុលគ្នាប្រហែលទៅវាលែងអីហ្នឹងអានោះមិនជារឿងធម្មតាទេបាទអានឹងមកទី9ហើយ love swan គឺការស្រឡាញ់ក្នុងគ្រួសារបងប្អូនកូនចៅរបស់យើងហ្នឹងគឺរស់បានយូរណាបើយើងច្រឡាញ់គ្នាទេបងប្អូនក្នុងគ្រួសារ love one គឺខ្ញុំប្រើ love one ពោលជាតិអុកស៊ីតូសិនវាចេញច្រើន serotonin គឺវាចេញផ្សេងចេញណាចង់បញ្ចប់រស់បានយូរជាងគេបងអស់តែខ្ញុំថា90%នេះគឺថាគេហៅថា social interaction ព្រមទាំងតែក្នុងគ្រួសារឯងឥឡូវយើងទៅជួបគ្នាបនទៀននៅក្នុងយុវភេទបនផ្កាយើងទៅជួបអូជួយគេទៅមិនទៅមកនេះយកទៅដល់ចូលបនទៅធ្វើមហោបហាជួយនឹងឯងគេហៅថាជួយទៅយើងជួបគ្នាតែជួបនេះយើងដោះស្រាយយើងចែកលេងយើងផ្ដល់ជាបងគេនោះធ្វើយើងស្រួលធូរស្រាលនឹងចិត្តគោះបាទយើងចេញជាសบายទេយើងរហូតស្អែកទៅបនផ្កាសบายគេដូចខ្ញុំទៅបនផ្កាលោកគ្រូជាមកអតិថិមុនចឹង
គេសប្បាយមកទៅឃើញជុំគ្នាសប្បាយចាំគ្នាចែកហូបគ្នាញ៉ាំគេយកហូបមកជូនខ្ញុំខ្ញុំអរគុណលើកដៃចំពោះគេពុះសប្បាយតែគេមានចិត្តស្រោបធនដល់ខ្ញុំមកខ្ញុំហើយខ្ញុំក៏អរគុណទៅគេវិញលើកដៃសប្បាយគេទៅគេសប្បាយដែរអានឹងឯងរួមបានជួយជាងគេបងអស់ហើយលើកឃើញមិត្តអ្នកចិត្តខាងយើងទៅចុះនៅប្រទេសនេះជួយដល់មិត្តស្គាល់គេខាងបងចឹងបានចាស់តាសុខនេះអត់ល្អវិញទេបើគាត់មិនព្រមស្គាល់អ្នកចិត្តខាងគេមិនល្អបើយើងស្គាល់អ្នកចិត្តខាងទៅមានតែថ្ងៃនេះធ្វើប្រកបទីយកទៅជួយមកខ្វាយគ្នាឯងយកទៅជួយគេទៅគេជួយយើងទៅទៅវិញទៅមកអានឹងនៅតែរស់បានយូរហើយត្រឹមនេះថាឥឡូវឃើញអ្នកដាក់សមុទ្រដល់កាត់តែយើងយើងនៅមុខតែហ្នឹងគាត់ចេញហេ Hello នៅសួរគេទៅណាសួរសុខទុក្ខគេចូលឡើងចេញលេងណាដាក់សមុទ្រក្នុងប្រអប់ច្របយើងណាឬក៏គេដើរបដាឆ្កែហាត់ប្រានប្រឹងណាយើងទៅឈប់ទៅចេញលេងវិញទៅទៅអានឹងតែរស់បានយូរទៅវិញព្រោះថ្ងៃយើងកើតជាមនុស្សក៏ដូចសត្វនេះបោះមករឿងដដែលដដែលយើងត្រូវមានការទំនាក់ទំនងគ្នាជានិច្ចជា social interaction social integration និយាយពាក្យខ្មែរថាគឺយើងមានទំនាក់ទំនងគ្នាក្នុងសង្គមជានិច្ចហើយ social interaction គឺថាទំនាក់ទំនងហើយ integration គឺយើងទៅជួយគ្នាទៅវិញទៅមកដូចយើងស្រុកដើរពីដើមនិយាយដែរទៅប៉ុនការប៉ុនអីគឺមកជួយគ្នាមកដៃមកជើងអាហ្នឹងមួយដែរបាទមួយទៀតតែគេសិក្សាដល់ទៅ75ឆ្នាំក៏ដូចគ្នាដែរបងប្អូនណាខ្ញុំផងនិយាយបន្ថែមបន្តិចឯង75ឆ្នាំគេយកក្មេងអាយុ15ឆ្នាំបរិយពេលគេយកក្មេងប្រុសគេសិក្សាអីគិតទូអស់គឺអត់មានរោគអីបញ្ចូលមកដល់75ឆ្នាំក្រោយមកគឺក្នុង75ឆ្នាំហ្នឹងបូកទៅលើអាយុ90អស់តែប្រឡងពីនឹងមកទៅ90 75ឆ្នាំហ្នឹងគឺថាអ្នកនឹងខ្លាចទៅជាអ្នកសងផ្ទះអ្នកវិជ្ជាបណ្ឌិតជាសតការីជាអ្នកជាភ្លើងជាអីឡាក់ឡាក់ហ្នឹងចុងបញ្ចប់75ឆ្នាំក្រោយបូកទៅវា90អាយុឡើងហ្នឹង90ឆ្នាំហ្នឹងបងប្អូនដឹងអ្នកអាយុដរស់នៅ90ឆ្នាំហ្នឹងគេចាប់ដើមតាមខ្ញុំចាប់បានដូច800អ្នកប៉ុន្តែឲ្យតែងតែខ្លះគេឈប់ហ្នឹងណាគេចេញទៅ724អ្នករហើយឥឡូវមកចុងបញ្ចប់នេះ800អ្នកមកចុងបញ្ចប់នេះអ្នកដែលរស់នៅនៅតែ60អ្នកអ្នក60អ្នកនេះអាយុប្រហែល90មិនក៏ដល់90បោះដូចរឿងដដែលគេថា70ប្រសធម70ប្រសធ70ប្រសធគេជួយពិតប្រកបឥឡូវវាថាបងប្អូនតានីសុខស្មៃឃើញអ៊ំម្នាក់បើទៅលេងថាទៅកំពុងសំតាមផ្លូវឃើញក៏វេទនាផ្ទះគាត់គេថាតបូមិនទាំងចិត្តផងឃើញដល់វេទនាខោអើគាត់មិនពាក់ចិត្តខ្លួនផងអានឹងដែលធ្វើឲ្យបងប្អូនយកតង្កជួយគាត់យកលុយជួយគាត់នឹងដែលធ្វើឲ្យយើងរួមបានយូរសុខចិត្តមកជះថ្លាគាត់លើកដៃចំពោះមួយម៉ាត់មកដូចបងប្អូនទៅជួយកម្ពុជាវិសិនពេលដែលយើងជួយភាពអាភ្នែកគាត់អីក៏ជួយកគាត់មើលទៅវិញលុយ20000រៀលវិញគាត់លើកដៃចាំធ្វើឲ្យយើងសុខពេលហ្នឹងបើយើងគិតយើងចេះនិយាយលេងថាពេលយើងសុខចឹងចឹងបើបុកទៅយើងរួមបានប្រហែលឆ្នាំថៃទៅលើទៀតបុជាគីមីដែលល្អនឹងចេញមកពីគោកបានយើងទៅយើងសบายបងប្អូនអានឹងនេះសំខាន់ជាងគេចឹងថាបនអសិទានគឺទៀនជាក់ស្ដែងឥឡូវហ្នឹងស្អែកនឹងខាងស្អែកនឹងឥឡូវហ្នឹងមិនមែនគិតពីរឿងជាតិក្រោយអីក៏អានឹងគឺជាការព្រួយបារម្ភទៅវិញចឹងក្រោយមកសួរខ្ញុំអំពីការព្រួយបារម្ភនិងព្រួយបារម្ភការនិយាយចេះពីព្រួយបារម្ភគឺជាការគាត់តែនេះវាខកខកគ្នាអត់បានយកបញ្យលបានថាឥឡូវយើងគាត់ថាយើងមិនសុខចិត្តមិនមកប្រាប់គេទៅយើងធូរចិត្តអាហ្នឹងល្អទៅវិញទេតែបើយើងខំចិត្តទុកតែមកគុំគួនមួយមកក្តៅក្រហាយហ្នឹងណាស្អីក៏ខឹងគេខឹងឯងអាហ្នឹងឯងជាគ្រោះថ្នាក់
ទៅជារោគបាក់ទឹកចិត្តរោគអីនោះណាអានឹងផ្សេងទៅវិញចេះថាការមួយតែបើយើងជួយគេជាក់ស្ដែងនឹងខ្ញុំនិយាយដដែលបងប្អូនឃើញណាអានឹងក៏ស្រួលយល់បានចេះយល់រឿងនឹងដដែលតែមួយនិយាយបងប្អូនលើបងប្អូនទៅតែផ្សារសត្វតែឃើញម្នាក់នោះគាត់ធ្លាក់កបោកលុយគាត់ពុកយើងទៅរត់ទៅយកកបោកលុយជួយអ្នកនោះហើយនៅនឹងឃើញគេជំនួយគេឃើញយើងយកកបោកឲ្យលុយហើយបើគេផ្សោតបើគេបូមឈាមតែ3អ្នកនឹងមើលណាអ្នកតែ3ហ្នឹងជំងឺសบายក្នុងខួរក្នុងខ្លួនឈាមក៏គឺអុកស៊ីតូសិនហ្នឹងនឹងសេរ៉ូតូនអាហ្នឹងដែរគេហៅតកាធ្វើឲ្យយើងរស់បានយូរសบายពិតប្រកបយើងអត់មានរបស់អាហ្នឹងគេចិត្តសុបតប្រកបដូចថាឥឡូវខ្ញុំធ្វើបននេះមិនតែចង់ឲ្យបងប្អូនធ្វើឲ្យខ្ញុំឃើញថាចិត្តស្ដាយមែនលោកស្រីម្នាក់នៅអាដាលេតគាត់ទៅសុខផ្លែយើងមិនចាំដឹងប្រហែលដងឆ្នាំនេះក៏ឆ្នាំនេះក៏ទៅច្រើនពេកបានបងរបស់ខ្ញុំក៏អត់មានពេលយកលុយខ្ញុំទៅចាយពួកប្អូនម្នាក់គាត់បានទៅនៅអាមេរិកទៅតែគាត់ចាយណាតែចាយអានោះគឺយើងអត់ប៉ះពាល់លុយបងប្អូនទៅ50ដុល្លារអូស្ត្រាលីយើងអាចទិញក៏50គីឡូបានហើយអាចមានមីបធំមានទឹកទៅកកំប៉ុងអីគេបានច្រើនណាគឺថាប្អូនម្នាក់នៅស្រុកខ្មែរនេះគាត់ចេះដើរទៅតថ្លៃទាំងទៅគេដឹងថាយើងធ្វើមុនចឹងទៅគាត់យកថ្លៃថោកហើយយើងចំណាយតិចតួចទៅជួលគ្នាគេជួលឡានជួយដឹកទៅអានឹងគេហៅបន្តប្រកាសឃើញអានឹងអត់ប្រកាសមកនោះនៅសម្រាមនោះនៅតាមផ្លូវជីសតៈក្លោគាត់អាយុ80 plus 90នៅតៈសក្លោយើងជួយគាត់នឹងអានឹងធ្វើឲ្យយើងសុខចិត្តគ្រប់បាយយើងចាញ់ជាល្អនោះបានយូរអានឹងប្រកាសបើយើងធ្វើបន្តអ្វីដែលយើងមិនដឹងទៅណាអានឹងគឺជាមួយគឺឲ្យយើងពិបាកចិត្តទៅវិញព្រោះយើងព្រួយសាសនាច្រើនដែលគេសិក្សាសាសនាផ្សេងៗទាំងណាដល់យើងគិតតែអាមួយចាំគិតទៅធ្វើឲ្យចិត្តពិបាកចិត្តអត់ទោះយើងចេញទៅវិញមួយអត់គេទេធ្វើដល់ឃើញចាក់ស្ដែងជ្រះថ្លាយ៉ាងពេលបច្ចុប្បន្នភ្លាមៗអានឹងគឺទៅជាល្អវិញមកគេកាប់សពបូមឈាមយ៉ាងមើលតែក្នុងឈាមយើងវាចេញជាតិអស់នោះអានោះសំខាន់មិនហើយដល់គេចូលទៅអ្នកអាយុ90ដូចអីគឺរស់ដោយសារអ្វីគេតាមការសិក្សាថាការសិក្សាបន្តចូលដូចខ្ញុំនិយាយ social integration social interaction គឺសំខាន់ណាស់ដែលយើងអាសាទៅដូចជាជំរាបបងប្អូនខ្មែរយើងបើយើងអាចទៅមានសមាគមច្រើនទៅលេងទៅចောက်បនទីនឹងចောက်ថ្ងៃអាទិត្យនេះមុនកន្លងទៅនេះខាងបនភូមិតកនៅ Spring Valley ដែលខ្ញុំជាតំណាងស្លាក់តំណាង Spring Valley ដែលខ្ញុំប្រម្លងគឺខ្ញុំបញ្ញត្តិបានដល់សុខសុខទុកខាងនេះប្រាមុនបងប្អូនចេះចង់ជួបខ្ញុំទៅចែកលេងទៅអត់បានដល់សុខសុខទុកតាមក្រឹតកន្លែងមួយមួយណាបាទស្ដាយដែរអត់បានទាំងអស់នេះបានជួបទៅណាហើយយប់ឡើងបាញ់ជួបបាញ់ហ្នឹងហើយនៅសบายទៅអញ្ចឹងអញ្ចឹងចិត្តស្ងប់សบายបងប្អូនណាណាស់ហ្នឹងឯងអាហ្នឹងគឺជាជីវិតមនុស្សយើងទៅអញ្ចឹងដែរហើយការជួបជុំគ្នាការរាក់ទាក់គ្នាហ្នឹងជាស្រឡាញ់ហ្នឹងរួមបានមិនមួយទៀតគេការសិក្សាមែនទេគេមើលតាតាអ្នកអាយុ90ហ្នឹងតាមិនក៏គូក្បាលគាត់នៅចង់ចាំល្អម៉េះបងប្អូនមានពេលមើលពីជប៉ុនអូគីណាវ៉ាអៃឡង់ណាតមួយចាំប្រហែលហើយគ្រីចអៃឡង់ទៀតអូគីណាអៃឡង់មិនក៏គាត់នៅមានពួកគាត់សប្បាយចិត្តគាត់គិតជានិចគាត់រវល់ជានិចមកហើយការគិតរបស់គាត់មិនមែនគិតសប្បាយចិត្តទេគិតអ្វីវិញដែលជួយគេជួយឯងនេះនោះណាហើយមើលស្ពៅនេះដូចកំបិតជាសលៀងលោណាវិសាលណាស់អ្នកការស្រឡាញ់ជាប្តីប្រពន្ធមួយទៀតហ្នឹងគេអានសិក្សានេះច្រើនជាងនោះអំពីឆ្នាំ75ឆ្នាំអ្នកអាយុ90ជាងគឺថា
អ្នកដែលស្រឡាញ់គ្នាប្តីប្រពន្ធនៅក្នុងយុគកាលសប្លាយហ្នឹងគឺថាអ្វីវិញការគិតមកគាត់នៅគឺថាមុខមកមុខមកគឺថាគាត់ចង់ចាំល្អបាទហើយគាត់តែងតែស្រឡាញ់គ្នាប៉ិនគាត់តែបើយើងអត់មានគូទៅវិញខ្ញុំចេះនិយាយលេងសើចនៅទីសុខភាពសើចគេគ្រប់ក្តាយខ្ញុំចេះនិយាយលេងណាសាសគេខ្ញុំផ្សេងខ្ញុំនិយាយលេងជាសាសយើងបើយើងនៅម្នាក់ឯងទេឥឡូវអានតែកោណាថោមែនស្រួលម្នាក់ឯងនៅប្រទេសនេះមួយថ្ងៃវល់ល្ងីតែម្នាក់ឯងបើយើងមានមិត្តភក្តិឥឡូវតែយើងសម្រាប់ខ្ញុំជាបរិយយុគចាស់ដល់ឥឡូវខ្ញុំយុគ90ខ្ញុំនៅម្នាក់ឯងយើងទៅសមាគមដូចអ៊ីតាលីក្តីគ្រីចក្តីវៀតណាមចិនអីខ្មែរអញ្ចឹងវាជួបគ្នាដែរតែយើងមិនពេញចិត្តណាដែលមានចិត្តប្រហែលគ្នានារីក្តីបរិយក្តីមិនបាច់ថាតែចាំបរិយនារីអត់អ្នកណាឲ្យចិត្តដូចគ្នាចេះរាក់ទាក់ចេះស្រឡាញ់គ្នាវិញមកគឺយើងរាប់អាននេះទៅនេះថាស្អីអីនោះងងវាប្រវត្តិទៅស្វែងវាទៅញ៉ាំកាទៀវម្ដងកាទៀវភ្នំពេញណាអត់ទៅមកហើយថ្ងៃគឺអត់តនេះថ្ងៃដល់គ្រាទៅវិញទៅមកហើយបើយើងចាស់ចាស់ខ្លះគឺចាស់ចាស់គេខ្ញុំនិយាយចប់ខ្ញុំចៃតែនិយាយលេងណាគាត់ខ្លះគាត់អាយុ70 80ប្លាយអីគាត់ដូចផ្សងសាគ្នាមកប៉ិនេះទៅផ្សេងគ្នានេះជានេះក៏មកនៅមួយគ្នាផងជានេះជានេះក៏មកគេមួយគ្នាពីថ្ងៃតែគាត់ទៅផ្ទះមួយទៀតទៀតណាជានេះក៏នៅមួយគ្នាមកនៅគឺក្នុងន័យថាគាត់នៅផងជាមានគេមានគ្នាទេពាក់ companionship អានោះអានោះបានយូរទៅវិញណាតែដល់នៅអីស្អែកជានេះនៅផ្ទះផ្សេងទៅក៏ដែរស្អែកគិតទៅវិញទៅព្រមដល់តែនងទៅលេងណាគាត់រៀបចំតែហើយអ៊ំអាយុ90ហ្នឹងគេថាថាអ៊ំស្រីអាយុ85ចុះអ៊ំប្រុស90ចុះគាត់ទៅជាមួយគ្នាក៏បែបឡានទៅនេះណាអ៊ំប្រុសគាត់ទៅទិញផ្កាអីជូនណាហើយគាត់កាន់ដៃដើរមួយគ្នាអាហ្នឹងចេញជាតិអុកស៊ីតូសិនសប្បាយគាត់រស់បានយូរចឹងហ្នឹងអាហ្នឹងដែលសំខាន់ពូជីវិតមួយយើងត្រូវតែមានគូតែគូយើងពេញពីគូយើងត្រូវគិតដែរថាបើយើងគូគាត់ជាមិត្តភាពល្អជាជាងខ្ញុំតែឲ្យយល់ថាយើងចាយគាត់បើយើងថាយើងអាចរៀបការបាននៅជាមួយគ្នាចិត្តអីដូចគ្នាក៏អស់គិតធៀបដូចគ្នាហើយការមួយគ្នាជាមួយគ្នាមកឲ្យតែល្អទៀតតែបើគ្រាន់តែថាជាគូតិចក៏មិនយ៉ាងដែរបើយើងយល់វិញថាព្រួយបារម្ភខ្លាចយើងមិនសម្រស់សម្បូរចិត្តគំនិតដូចគ្នាផ្សេងតែសំភារៈនិយមសម្រាប់យើងហ្នឹងយើងគិតសំភារៈម្នាក់ណាគិតសំភារៈណាឡានសំខាន់ជាងឯងតែកកិតឡានតិចមួយមកនៅក៏ហើយគេមកមកហើយអាហ្នឹងគេជារឿងសំភារៈនិយមវិញអាហ្នឹងដែរមកហើយខ្ញុំចង់បញ្ចប់ទៅចោះយើងគ្រួសារក្តីនៅជាមួយគ្នាបើប៉ះសិនជានឹងនៅអត់ត្រូវគ្នាក៏មិនល្អដែរអានេះគេទៅជាយើងឯកោនៅថោកចិត្តប្រប្រែងពុនយើងអត់ត្រូវគ្នាមកយើងអត់អត់នេះអាចប៉ះពាល់ដល់កូនចៅរបស់យើងហើយគេថា loneliness នៅខាងក្នុងយើងនេះក្នុងគ្រួសារនេះមកក៏ធ្វើឲ្យយើងមានបញ្ហាដែរក្នុងការរៀបការរបស់យើងរួចក្នុងការឲ្យចប់នេះនឹងមិនមែនខ្ញុំថាឲ្យឲ្យទៅតាមតែមានប្លុកយើងណាការសិក្សានៅផ្នែកចិត្តសាស្ត្រគេថាយើងបើតាយើងមិនត្រូវគ្នាទេណាយើងគួរតែនៅបែកគ្នាទៅតែយើងមិននៅបែកគ្នាអត់អត់ដល់កូនចៅយើងដល់ខ្លួនយើងទៅទៀតគេថា loneliness in the marriage of kill you man បងប្អូនណាអានឹងក៏មួយដែរអានឹងមិនចប់តែនេះចុះហើយជួបប្រធានបទមួយទៀតឲ្យដល់លឿននេះពួកខ្ញុំអត់បានជម្រាបបងប្អូនពីទឹកដោះគោដែរបងនេះបែរតែប្រាប់តាគេវិញសំណួរដល់ហើយពីទឹកដោះគោតោះគូមិនសៅថាអូញ៉ាំទៅធ្វើឲ្យកើតឲ្យទឹកនោមផ្អែមឲ្យអីណានៃច្រើនបងប្អូនណាអានឹងគឺជាការមួយដែលធ្វើឲ្យពលសង្គមណាលោកនេះ
ទឹកដោះគោនឹងគឺអង្គសាធិជាតិក្តីគេតាមដានគេនឹងបង្កើតប៉ុន្តែមិនមែនថាឲ្យយើងញ៉ាំទឹកដោះគោពេលសម្រាប់កូនហើយនោះទេយើងដោះម្ដាយឲ្យបំបើដោះម្ដាយចេញតែក្នុងករណីដែលយើងមិនអាចបើបានទេក្នុងការងារទៅការទឹកបោកទៅការងារទៅវិញឬក៏យើងវះកាត់ឬក៏យើងមានបញ្ហាលៀបឆ្នាំវិញមួយអាចប៉ះពាល់ដល់ទឹកដោះយើងណាអានឹងគឺជារឿងផ្សេងយើងត្រូវតែញ៉ាំទឹកដោះគោឲ្យតែជូនឯងទឹកដោះគោទឹកដោះម្ដាយមិនបានបង្កើតឆ្លាតទេយើងត្រូវទឹកដោះគោជំនួយអានឹងមិនបញ្ហាពួកគេស្រាវជ្រាវយូរឆ្នាំមកហើយបងប្អូនគេមិនមែនបញ្ហាដល់យើងបំពល់សង្គមនេះតាមបងប្អូនពេញថារីងមកសួរតោតាញ៉ាំឆ្នាំញ៉ាំទឹកដោះគោម្សៅទៅថ្ងៃក្រោយទៅជារូបផែនទៅជារូបអីដូចអីណាអានឹងគឺជាការមួយមិនត្រឹមត្រូវទេគាត់ថាទឹកដោះម្ដាយល្អហើយបកកនឹងមិនអាចនិយាយវាវែងទេប្រធានបទនឹងឯណាមួយនិយាយតែប្រធានដោះម្ដាយនឹងដោះគោផ្សេងទៀតក៏បានដែរតែយើងត្រូវដឹងថាវាមានមូលហេតុច្រើនដែលយើងត្រូវការញ៉ាំបើថាយើងចម្រាច់ឲ្យដោះគោមកអានោះវាជារឿងយើងឯងតែវាមិនដែរមានបញ្ហាអត់ទាន់ខ្លាំងប៉ុន្តែបើយើងដោះម្ដាយគោនឹងមិនសូវឈឺដែរព្រោះវាមានប្រព័ន្ធការពារចេញពីដោះម្ដាយមកមកនឹងមិនបាច់និយាយទៀតទេខ្ញុំនិយាយទៅដោះគោចុះដោះគោមិនសារនឹងចិត្តតែអញ្ចឹងវែងឆ្ងាយមែនតែហើយការទៅរកគោនឹងគឺថាវាមិនមែនបញ្ហានេះខ្ញុំជម្រាបពីមូលហេតុគុណសម្បត្តិគុណវិបត្តិរកគោវាសាងជួបបងប្អូនចុះបាទតើពេលដែលយើងជួបនេះយើងត្រូវចូលទៅការវិញ3ខែយើងត្រូវវិលការងារយើងអានេះត្រូវកបត្រូវតែបំលដោះគោឯងគាត់ទៅរកគោគេមានវីតាមីនអីខ្ញុំត្រូវគេតាមដានត្រឹមត្រូវវាសារអង្គការសាភិជាតិគេរៀបចំដែរហើយប្រទេសមួយមួយមានជាប់ទម្លាប់វិបត្តិអូស្ត្រីក្តីប្រទេសអាមេរិកក្តីអតិជាអតិគេមើលការគាត់ត្រូវដែរមិនមែនចេះតែឲ្យយើងធ្វើទៅអត់គូលក់ឯងមកចិនប៉ោតិញទៅពីសកូសូលីឡើងអត់មានត្រកូលឲ្យញ៉ាំបើចិនវាការវិវត្តនៃការរំចាក់របស់វាជឿនលឿនពេកណារបស់របស់មួយចំនួនឆ្នាំមុនគឺថាអូរបស់របស់មកសុខចិត្តអត់ឡើយត្រូវការបុគ្គលិកទៅធ្វើការមិនប្រជាជនចង់បានលុយខ្ញុំបើចិនទៅរួចពីកុំមុនីមកហើយវាត្រូវការខំមកហើយត្រូវការមិនសើត្រកូលដើម្បីបណ្ដាលបងប្អូនកូនដើម្បីគូខ្លួនឯងបានទៅធ្វើការណាដើម្បីបានប្រកាសអានឹងវាជារឿងមួយដែលយើងគិតមិនដូចដែរចឹង6ខែយើងបានបំលដល់ម្ដាយបាន6ខែកាន់ល្អទៀតបានណាកាន់ល្អទៀតបើថាយើងអត់ធ្វើអីសោះមួយឆ្នាំក៏បានដែរតែ6ខែគ្រប់គ្រាន់នៅតាមការសិក្សាមកទឹកដល់ម្ដាយណាតែទឹកដល់គោជាមួយទឹកដល់ម្ដាយវាមិនជាខុសគ្នាប្រហែលតែគាត់ទៅខុសដូចយើងជ្រាបយ៉ាងគាត់ថាទឹកដល់ម្ដាយយោងទៅតាមយើងទៅតាមតូននឹងដែរយើងញ៉ាំអីជីវជាតិចាញ់នឹងទៅដល់គោយើងដែរហ្នឹងឆ្នាំអញ្ចឹងមិនថាការហូបចុកឬឆ្នាំសកើគឺត្រូវតែសួរអសតការីជានិចឬក៏ប្រចាំដិតពួកខ្ញុំអាចដឹងថាអូញ៉ាំរបស់នេះឆ្នាំនេះអាចចេញតាមទៅដល់ម្ដាយតប៉ុនគោណាឬក៏ជួយដល់គោទៅវិញអាហ្នឹងល្អវិញមកតែងទៅសួរ6ខែដល់ម្ដាយទៅវិញបិទដូចយើងដាំស្លអញ្ចឹងដាំបន្លែគេអ្វីវិញធ្វើឲ្យសមស្របទៅកូនយើងហ្មងព្រោះយើងអ្នកបង្កើតកូនរបស់យើងហើយម្លេចដោះយើងក៏បង្កើតជាតិនឹងដូចសម្រាប់កូនយើងពេលដែលយើងញ៉ាំមួយវាទៅតាមនឹងដែរបាទអញ្ចឹងបាទតែត្រកូលមានមិនមែនជាគ្រោះថ្នាក់អីទៅទេដែលគេនិយាយនឹងមិនមែនចឹងទេបាទវាមានតែអ្វីវិញគ្រប់គ្រាន់ទៅតាមវីតាមីនឯង complete ដូចគេដែរដល់ដូចត្រង់ដែរគ្រាន់តែយើងអត់មានលទ្ធភាពនឹងបំបើដល់ម្ដាយអានេះវាមិនបញ្ញាព្រោះវារកលៀន
និយាយទៅណាបាទវារាប់លានអ្នកប្រើរាប់មួយឆ្នាំមួយឆ្នាំជុំវិញពិភពលោកទឹកដោះគោណាបងប្អូនដល់គុំសៅវិញណាអានឹងគឺវាមានបញ្ហាអីទេព្រោះគេការរៀបចំគេធ្វើអីត្រឹមត្រូវតែតាមក្បួនខ្នាតរបស់អង្គការសហប្រជាជាតិនិងប្រទេសនីមួយៗគេពិនិត្យព្រោះយើងអញ្ចឹងទីរុះតអ្វីៗតល្អបាត់ដែរប៉ុន្តែវាមិនមែនល្អជាងដល់ម្ល៉េះទេប៉ុន្តែបើយើងអត់មានជំរឿនទេអានឹងមិនអីទេបងប្អូនណាបាទมันមិនបញ្ហាទេយើងប្រែទៅបាទអញ្ចឹងខ្ញុំគាត់បញ្ជាក់ប៉ុណ្្នឹងចុះមានច្រើនទៀតក្រុមក្រាយមិនក៏មិនល្អនោះវាមានមិននិយាយវិញឆាយមែនទេធានបត់ពេកធំពេកបាទមិនហើយមិនមែនថាអូយើងញ៉ាំទៅដោះគោមិនឆ្លាតទេទៅដោះគោក៏នៅតែឆ្លាតដូចទៅ baby ធម្មតាដែរយល់ណាបាទបាទវាឌីរខ្នូចប៉ុន្តែដោះគោយើងត្រូវរើសដែរយើងចេះនិយាយថាវាមើលប្រទេសណាទៅប្រទេសណាអញ្ចឹងណាអានឹងក៏យើងមើលដែរណាបាទមិនហើយវាមានច្រើនអ្នកបងប្អូនតែងតែសួរខ្ញុំថាអាល្អណាក្រុមមន្តស៊ីសនឹងកូនរបស់យើងដែរកូនយើងថាតើកូនយើងញ៉ាំទៅដោះគោអញ្ចឹងតោះសាកល្បងដែរដោះគោនេះមិនមែនថាគេផ្សាយពាណិជ្ជកម្មអា A2 ល្អខំទៅទី A2 ថ្លៃមិនមែនចឹងទេបើញ៉ាំអាណាត្រូវគឺអានឹងបើតើញ៉ាំទៅក្ដីយើងដូរអាណាផ្សេងទៀតទេពុទ្ធទៅដោះគោខ្លះវាដាក់ជាដៃជើងជាងធម្មតាឬក៏ជួននេះទៅដោះគោខ្លះវាមិនសមស្របមួយក៏ទីរក់យើងដែរយើងត្រូវរត់ទឹកមួយទៀតពុយជាតិបាយនិងជាតិជាតិសាច់ក៏ខុសគ្នាតែណាវិញត្រូវគោខ្លះគេអាប្រូតេអ៊ីនក៏ខុសគ្នាម្ល៉េះវាត្រូវបំបែកខុសគ្នាដែរម្ល៉េះក្មេងខ្លះដាក់ជាតិប្រូតេអ៊ីនឬក៏ជាតិបាយទៅវាមិនហាត់វាហាត់ពោះវាអត់រំលាយហាទៅអានេះគេដូរផ្សេងមួយទៀតអញ្ចឹងតែបើដាក់ខ្លះទៅត្រូវគោរូបមន្តរបស់ក្រុមហ៊ុនខ្លះវាធ្វើឲ្យយើងចេញល្មោះរោលអីយើងដូរទៅអញ្ចឹងសាស្ត្រគួរពេកយើងដូរទៅវាច្រើនយ៉ាងនិយាយជាសរុបឯងបងប្អូនណាមិនមែនមែនតើប្រកបសាវិគ្រោះថ្នាក់វាមិនមែនអញ្ចឹងទេវាក៏ដែរល្អដែរប៉ុន្តែយើងបើអាចត្រង់ម្ដាយគឺល្អតែបើមិនមានជំរឿនទេយើងត្រូវការនេះឯសារមូលហេតុទីយើងភាបារោគឯមួយយើងលេខ5ទឹកនោះធម្មនោះវាចេញតាមទឹកដោះម្ដាយម្ល៉េះយើងត្រូវតែបំរោគដោះគោឯងឬក៏យើងត្រូវការកះកាត់មូលហេតុមួយអីវាណាអានឹងខ្ញុំនិយាយតែខ្លីប៉ុណ្្នឹងទៀតចុះតែក្នុងការទឹកដោះគោយើងមានល្អម្យ៉ាងដែរយើងអាចទៅធ្វើការបាននេះនិយាយពីគុណសម្បត្តិទឹកដោះគោបន្តិចចុះទឹកប្រមដែរគឺល្អធំធេងណាតែដោះគោក៏ថាយើងម្យ៉ាងដែរយើងអាចទៅធ្វើការបានដើម្បីចាប់គុណសាយើងមកបាយឪពុកយើងអាចជួយបំលដោះគោបានយើងក៏យើងយកគោទៅដាក់ child care ខ្ញុំនិយាយលេងពី child care បន្តិចចុះ child care គោយើងត្រូវបោដោះគោតែឆាកែល្អទៅវិញទៅការសិក្សាមរយៈនេះនេះដដែលដដែលបងប្អូនរឿងអីក្នុងសម័យនេះទៅជាឆាកែល្អជាងពុកម្ដាយពុកម្ដាយល្អហើយតែយើងចេះបង្រៀនកូនចេះចិញ្ចឹមកូនទៅតាមធម្មជាតិធម្មជាតិមិនថាច្បាប់ធម្មជាតិទៅចុះតែយើងសពថ្ងៃយើងការបង្រៀនកូនខុសពីដើមយើងមើលមកតែមើលមករហូតហេតុដែរពីដើមដល់តែយើងស្រួលពេកយើងទៅតម្រឹះកូនពេកយើងមានបញ្ហាសង្គមយើងសព្វថ្ងៃនេះដោយសារការតម្រឹះកូនពេកកូនត្រូវការយល់ខ្ញុំនិយាយពីមុនដំបូងត្រូវការដឹងឲ្យវិញក៏ត្រូវដឹងដូចសត្វដែរបាទដល់ពេលចេញពីផ្ទះទៅគឺស្រួលអញ្ចឹងជីវិតខ្លះដែលអូនមួយមកពីញូហ្សេឡង់មកអានេះជួយចិត្តទៅសារចាយើងមកនៅម្នាក់ឯងគឺខ្លួនយើងកាន់តែខ្លាំងអញ្ចឹងតែមើលមកតែផ្លូវចិត្តផ្លូវកាយខ្លាំងខ្លាំងមានន័យថាយើងហែលអស់ជីវិតយើងតាំងពីដំស្លតាំងពីដើរផ្សារតាំងពីអុកកៅតាំងពីទាំងអស់ហ
ហើយតាំងផ្លូវចិត្តទៀតក៏មើលអានឹងតែសំខាន់ដែលយើងត្រូវការមិនមែនថាពុកប្រៃស្អីអូកូនអីអូស្អីក៏ដោយគ្រូថាឲ្យតិចខឹងគ្រូទៅស្រីគ្រូស្រីឲ្យចាំមកសាលាអានឹងតែបញ្ហារបស់កូនរបស់យើងយើងគឺបាក់កូនយើងវិញចឹងពីអង់គ្លេសថា cool to be kind វិញចឹងគ្រូ to be kind មានន័យថាត្រូវតែមើលមកការជួបប្រទះឧបសគ្គវេទនាគឺជាការធម្មតាទេរបស់មនុស្សយើងដូចសត្វទាំងបាទអានេះខ្ញុំនិយាយបន្ថែមរឿងលេងបន្តិចណាឡើយមើលថាញ៉ាំត្រកូលវាល្អម្យ៉ាងដល់ត្រង់ថាយើងទៅឆាល់ខែគេបង្រៀនយើងបងប្អូនបង្រៀនដូចយើងពីដើមនៅស្រុកយើងតាំងពីចំនួន20 30ឆ្នាំក្នុងក្មេងហ្នឹងណាម្ដាយខ្ញុំក៏ថាអូខេកូនៗមួយមួយត្រូវនេះទៅចេញពីសាលាទៅដើរលេងទៅកុំគ្នាទៅបាញ់សត្វទៅអីទៅណាទៅរកផ្លែឈើយ៉ាងអាហ្នឹងគឺជារឿងធម្មតាជីវិតរបស់មនុស្សយើងតែដល់ពលពលមកក៏យើងរស់ស្រួលដែរព្រោះយើងដឹងមហូបហារកចេះរកក្តាមយកត្រីចេះចាប់ត្រីចេះស្ទូចត្រីចេះបាញ់សត្វចេះដឹងចាប់អង្កែបចាប់ហ៊ីងចាប់អីញ៉ាំបងប្អូនជួននេះគីគក់ក៏ញ៉ាំដែរប៉ុន្តែដឹងថាគីគក់ពលអញ្ចឹងយើងដឹងណាអញ្ចឹងបើថាក្មេងមកពីម្ពិញស្រាប់ចំណៃពលពលដូចខ្ញុំអញ្ចឹង30ប្លាយអ្នកនៅសល់ប្រហែលអ្នកអីស្អីពួកគ្នាមកម្ពិញកូនអ្នកមានអត់ដឹងអីទេបងដឹងតាមស្រូវមិនផងហើយយើងអ្នកសុខសែយើងធ្លាប់ទៅសែទៅសង្ការយើងដឹងគីគូយើងដឹងញ៉ាំទៀតបោកមិនកុំឲ្យជាប់ស្បែកវាទៅបានណាតែក៏ផ្លូវឯងអង្គទៅបានហ្នឹងអាហ្នឹងរឿងយើងសួរតែយើងចេះណាម្ល៉េះច្រើនវិញឆ្ងាយដូចអញ្ចឹងថាកូនតែយើងទៅរៀនសាកលចេះស្អីមាន early learning ទៀតគេបង្រៀនកូនយើងទៅវិញទៅយើងតែយើងទៅធ្វើកម្មបាត់ទៅនៅកន្លែងឆោតចេះគេបង្រៀនមកវិញវិន័យគឺវិន័យពេលញ៉ាំគឺញ៉ាំគេគឺគេយល់អាចតែវាយគ្នាគេអង្គុយបញ្យល់មិនត្រូវវាយគ្នាអាហ្នឹងតែយើងត្រូវការអាហ្នឹងជាច្បាប់ធម្មជាតិដែលខ្ញុំនិយាយមកវិញបើយើងស្អីក៏ដោយក៏ខឹងការពារកូនការពារពេលអាកូនអត់ដឹងអីតែយើងបង្រៀនកូនឲ្យស្ទុចចេះស្ទុចត្រីឬក៏យើងចេះតែជួយត្រីឲ្យខ្មែរកូនយើងញ៉ាំថ្ងៃណាមួយយើងអត់នៅយើងចែកឋានទាំងកូនយើងមេត្តាឲ្យអានេះខ្ញុំចង់និយាយកន្លែងហ្នឹងសំខាន់ឡើយការដែលយើងបំពេញដល់ម្ដាយកូននេះជួននេះយើងត្រូវឆាខែមករបស់កូននេះមិនល្អម្យ៉ាងទៅដល់កូនរបស់យើងទៅវិញនោះការសិក្សាក្រោយៗមកគឺតែកូនដែលគេនិយាយតាមរយងជួយចេះសំរិមឡើងពេលឆ្នាំទៅគេជួយចូលដល់គេចង់ដឹងថាតើកូនអ្នកណាដែលកូននៅឆាខែ20 30ឆ្នាំមុន12ឆ្នាំមុនហើយ30ឆ្នាំមុនហើយអ្នកណាដែលកូនចាំកូនឯងគេឲ្យរីងមកមិនមែនថាពុកឯងមិនឲ្យយើងល្អប៉ុន្តែតោះយើងដឹងរបៀបបង្រៀនកូនយើងដែរណាបើយើងមិនដឹងទេគឺយើងធ្វើបាបកូនហើយនិយាយចំយើងសម្លាញ់ពេកតម្រឹះពេកជាពិសេសយើងជប់សម័យពតវេទនាដល់ណាស់ឡើយដាក់កូនរបស់យើងបាយយើងធ្វើអីក៏ឲ្យវាដែរអង្គុយចាំតែញ៉ាំបាយមកដល់មហូបមកដល់មុខមកទឹកដាក់វាអានឹងគ្រោះថ្នាក់ទៅវិញចេះលៀងចានមិនចេះលៀងចានបោកអាមចេះបោកអាមអ៊ុតកាមចេះអានឹងយើងធ្វើបាបវិញពុជាពុតយើងត្រូវដឹងអស់នឹងថា survival skill អានឹងសັບអីក៏ដឹងទៅអស់សັບចោលក៏ដឹងសັບគោក៏ដឹងសັບឈូកក៏ដឹងសັບមកមកខ្លាយតោឯងរឿងអីចេះដឹងទៅខំសັບក៏បីខំកមុនគឺឪពុកម្ដាយបង្រៀនដល់ខំកដល់ឲ្យដល់ហើយឬឲ្យងងទេឬអានឹងគេណាអញ្ចឹងសុំទៅសើមកយើងក៏ដូចគ្នាប៉ុន្តែយើងឯងដល់តែយើងគប់បាយយើងធំជាសត្វដតីយើងចេះតែប្រែ
ប្រែប្រួលអាច្បាប់ធម្មជាតិរបស់ធ្វើឲ្យបញ្ហាដល់ខ្លួនយើងសង្គមយើងគ្រួសារយើងបាទនឹងនិយាយតាមត្រង់បាទហើយទៅដល់គោវាសំខាន់កន្លែងហ្នឹងពេលដែលយើងទៅធ្វើការទៅជំនួសឲ្យទៅសិនឆាប់ចាំគេបង្រៀនយើងទៀតហ្នឹងគុណសម្បត្តិរបស់ពេលដែលយើងអត់ជំរឿនបើយើងមានជំរឿននៅផ្ទះយើងចេះបង្រៀនកូនដឹងច្បាប់របៀបបង្រៀនកូនវាអត់បញ្ហាកូនយើងល្អជាងឆាប់ចាំទៀតតែយើងអាចយល់ឲ្យអត់តែយើងមានសភើមើលតបតែគេអ្នកបង្រៀននៅឆាប់ចាំគឺគេបង្រៀនគេទៅសាលារៀនមកគេមកបង្រៀនកូនយើងតាំងពីគិតលេខគិតអីគេបង្រៀនទាំងប៉ះសតិ A B C អញ្ចឹងណាកខកកខអញ្ចឹងណាម្ល៉េះនេះសំខាន់សំខាន់មែនតើបាទម្ល៉េះខ្ញុំចង់បញ្ចប់តែអញ្ចឹងវែងឆ្ងាយពេកបងប្អូនណាពួកវាមូលហេតុបានយើងត្រូវត្រោះគោណាហើយបើត្រោះគោមានច្រើនណាហើយត្រោះគោនឹងទៀតគឺថាបើនៅអាមេរិកមានអង្គការខ្ញុំមើលណាខ្ញុំមើលតាមតាមបន្តិចដែរគេ BFPA វាមានណាមកអាមុខរូបមន្តថ្មីថ្មីអីគេទៅតាមរយៈអង្គការធំមួយចាក់ FDA គេ check មើលទៀតណាហើយគេការសិក្សាមកទៀតនេះគឺបន្តិចទេខ្ញុំពិតចាស់នៅឆ្នាំ2022គេចាប់ផ្ដើមនៅខេត្ត3ខេត្ត3 2022គេចាប់ផ្ដើមមើលតើតើដោះគោនឹងដោះបន្លាយវាយ៉ាងម៉េចដល់គេព្រៀបទៅតើជាមិនខុសគ្នាគេថា IQ ការចម្រើនមិនខុសគ្នាទេណាគឺថាគេសិក្សាមកនឹងការបំពេញដល់ផ្លាយគាត់ទៅគុំមិនជាខុសគ្នាប្រមាណបាទវាឌៀនក្រោនិយាយទៅនឹងតែយើងអាចបំពេញយើងថាអត់ជំរឿនេះយើងត្រូវទៅការវិញធ្វើម៉េចបានបំពេញដល់ផ្លាយ3ខែទៅដើម្បីយើងបញ្ចប់ពេលដែលយើងសម្រាប់គោភ្លាមទៅដល់តែចេញមុនដំបូងកែកូឡូស្ទ្រមហ្នឹងហើយមានជាតិអង់ទីកូនការពារដែរហើយក្រុមត្រោះម្ដាយគឺតែតែមានអង់ទីកូនជួយជានិច្ចដែរអាហ្នឹងល្អយើងមិនដឹងយ៉ាងហោចបាន3ខែទៅចុះឲ្យកូនយើងកូនមកទីរុយយើងអត់មានពេញតែពេញរូបរាងមានអង្គអង្គតិកយសំដៅដល់កន្លងយ៉ាងដែរបើតាមការសិក្សាហើយការវិវត្តនិងការលូតលាស់នៃកុមារហាក់ដូចជាអត់មានការប្រែប្រួលបានគេឆែកមួយក្នុងឆ្នាំ2000តាមពី2013ក៏គេតាមដាននោះដែរបាទអញ្ចឹង FDA នៅអាមេរិកគេតាមដានគេមើលរហូតតាំងពីតើការប្រើរបស់គោនឹងប្រចាំប្រមាណឆ្នាំយូរណាស់តើរបស់គោចេញតាំងពីយូរមកខ្ញុំមិនដឹងប្រមាណទេចឹងតាំងពីនៅទុយទុយបងពៅខ្ញុំបងខ្ញុំមានខ្ញុំឲ្យតាមពុកម្ដាយគាត់ចាស់ពេកគោ10មកតើសុខចិត្តឲ្យគោអាពៅបងប្អូនបងរបស់ខ្ញុំញ៉ាំទឹករបស់គោតាញ៉ាំទឹករបស់គោតាបងដល់គោផ្សៅណានឹងអាគីគោគីគោអាសុខយើងមកប្រាំងទឹកគោផ្សៅតាណាតែគេមានចិត្តដៃចិត្តអីបងគេចាំត្រូវគ្រប់គ្រាន់និយាយទៅគឺថាគេមានអីរូបមន្តគេតាមដានរហូតនៅអូស្ត្រាលីនៅញូហ្សេឡង់ក្តីគឺថាត្រូវតែរស់ standard គេល្អហើយត្រង់គោចិត្តចូលចិត្តរបស់ញូហ្សេឡង់មិនអូស្ត្រាលីមិនពោះវាបើនិយាយពីអាកាសធាតុប្រទេសអូស្ត្រាលីវិញវាដីធំណាស់មនុស្សតិចហើយស្អីស្អីគឺល្អទាំងអស់ញូហ្សេឡង់ក៏ដូចគ្នាទៀតហើយវ៉ាវលោកមកចំណងនោះនេះលោកអាកាលីខានលោកគ្មានមានសល់មួយមួយមាន stock ហើយចេញទៅប្រទេសចិនដល់ឡើងដល់រដ្ឋាភិបាលទុកមកចេញទៅចែកទៅពកុំកុំមកអូស្ត្រាលីអត់មានអីញ៉ាំទៅរកគោហើយនឹងអូញូហ្សេឡង់អានឹងពោះវាមានស្តង់ដារវាល្អពេកយ៉ាងណាទៅរកគោណាមិនស្អាតណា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 អានេះមិនចប់ទៅតែអញ្ចឹងខ្ញុំទៅជារឿងអីណាផ្សេងផ្សេងទៀតឡើងវាតាក់តងគ្នាឥឡូវខ្ញុំចូលទី3គឺនិយាយពីការជក់បរិយបន្តិចបន្តិចទៅចុះបងប្អូនណាហើយនឹងការសិក្សា
ឬខ្ញុំតាមដានយូរឥឡូវមានអង្គការមួយមិនដែលផ្សាយពាណិជ្ជកម្មអង្គការហ្នឹងខ្ញុំដឹងខ្ញុំជួបប្រសុំខ្ញុំទៅបានប្រជុំមួយម៉ោងជាងគឺថាគឺយល់ឃើញថាអង្គការល្អលើការជក់បរិយការជក់បរិយមិនបាច់បងប្អូនតែយើងធ្វើម៉េចយើងញៀនណាខ្ញុំថារោគគុណវិបត្តិគឺស្អីក៏មកដែរយើងជក់បរិយគ្រោះសាទរលើគឺខ្ញុំនិយាយតែរឿងធ្វើម៉េចឲ្យជប់ជក់បរិយវិញថ្ងៃណាមួយខ្ញុំនិយាយតែអស់គុណវិបត្តិរបស់បរិយនឹងធ្វើឲ្យយើងគ្រោះថ្នាក់ដល់សុខភាពវិញមកខ្ញុំអត់និយាយយប់នេះខ្ញុំជម្រាបបងប្អូនថាតើយើងចង់ជប់ជក់បរិយនេះតើធ្វើម៉េចណាចំពោះខ្ញុំតែយើងចង់ជប់ជក់បរិយយើងគួរតែទៅពិគ្រោះជាមួយនឹងវិជ្ជាបណ្ឌិតឬក៏សតការីជាសតការីគឺថានៅស្រុកនេះមានស្អីក៏មានដែរការរបស់របស់សម្រាប់ឲ្យយើងជប់ជក់បរិយសតការីសំខាន់ជាងគេវិជ្ជាបណ្ឌិតយកករណីមួយដែលយើងទៅដើម្បីចង់បានឆ្នាំយ៉ាងលេខទៅវិញដើម្បីយើងជប់បរិយព្រោះអីដែលយើងចង់ជប់គឺដូចខ្ញុំជំរាបយកមកពីគុណវិបត្តិវិធនពេកអ្នកជប់បរិយនេះហើយបរិយនឹងថ្លៃបងប្អូនហើយមិនចាំចាំរាប់ម៉ឺនអ្នកស្លាប់ទៅអូស្ត្រាលីបងទោះជាឡើងតាក់មកកញ្ចប់នឹងប្រមាណនេះនៅថ្លៃមែនទេបរិយនៅតែគេជប់ពុវិញ្ញាណដែលជាតិអានីកូទីនអាជាតិនីកូទីននឹងញៀននោះមិនមែនត្រឹមអានោះវាញៀនដល់វាមិនគ្រោះថ្នាក់បានអាគ្រោះថ្នាក់វាជាតិគីមីហ្នឹងតែគ្រោះថ្នាក់យ៉ាងគេតែខ្ញុំមិនអត់ជំរាបបងប្អូនពីគ្រោះថ្នាក់និយាយប្រឹងការជប់ជក់ទៅវិញបងប្អូនចង់ជក់ជប់ជក់ទៅហ្វាមស៊ីក៏បានដែរយើងទៅហ្វាមស៊ីសិនប៉ុន្តែយើងត្រូវតាំងចិត្តផងដែរណាគឺថាយើងប្រកាសជាតិនេះប៉ុន្តែខ្ញុំសូមអ្នកឃើញផ្លិតទេអវេពីនេះកុំប្រើឥឡូវច្បាប់ថ្មីគឺត្រូវការមកហ្វាមស៊ីពួកវាលក់ពេញពីហើយអូអវេពីនេះគឺថាក្លិនស្ត្រូប៊េរីក៏មានក្លិនប៉ោមក៏មានអីអអស់ហ្នឹងគុណវិបត្តិធ្ងន់ទៀតមិនមែនតែជក់អានោះវាអត់អីកាន់តែធ្ងន់ឡើយព្រួយបារម្ភសុខាភិបាលប្រទេសនេះឥឡូវបានគេមកត្រូវការទីមកហ្វាមស៊ីបងប្អូនទៅហ្វាមស៊ីទៅហ្វាមស៊ីទៀតអោយមិនអោយអ្នកធម្មតាអោយទៀតអាវេពីងដែលបងប្អូនទៅមានក្លិនអាចទៅហៅថាអេឡិចត្រូនិកស៊ីការ៉េតណាអានឹងអាអ៊ីស៊ីការ៉េតហ្នឹងគេហៅអានឹងអត់ល្អនេះបងប្អូនកុំគិតថាល្អណាមិនហើយអារឿងគុណវិបត្តិខ្ញុំអត់និយាយទេដឹងថាបរិយស្អីក៏គ្រោះថ្នាក់ដល់អស់ហ្នឹងនិយាយទៅតែមុននឹងចង់ឈប់ទៅជួបប្រសតការីឬវិចារណ៍ណាខ្ញុំជឿចិត្តទៅប្រសតការីមុនទៅគេនឹងបញ្យលយើងត្រូវធ្វើម៉េចទៅម៉េចតែយើងត្រូវតាំងចិត្តណាខ្ញុំបញ្យលទៅវាមកឲ្យខ្លីៗហ៎ហើយមិនចូលរឿងវិជ្ជាដំណឹងពីវិជ្ជាសាស្ត្រថ្មីថ្មីក្នុងការព្យាបាលមហារីកនឹងតាមដានយូរហើយសម្រាប់អង្គការនេះគេនឹងរៀបចំធ្វើការពិសោធន៍ហ៎បើចង់ជួយបងប្អូនដំណឹងថ្មីមួយល្អហ្នឹងណាបងប្អូនហ្នឹងអញ្ចឹងកាលណាយើងចង់ជប់ជុំប្រៃហ្នឹងគឺថាយើងត្រូវតែជប់ទៅពួកខ្ញុំជាសតៃបរិយានឹងត្រូវធ្វើមិនធ្វើមិនណានឹងដើម្បីកុំឲ្យយើងបាក់ទឹកចិត្តអីកាលណាយើងឈប់ពុកអានឹងគោះបាយយើងគឺថាបញ្ញាពុទ្ធវិជ្ជាគ្រឿងញៀនមិនត្រូវធ្វើមិនត្រូវតែទៅអសតការនេះគេនឹងមានការប្រយោជន៍យើងត្រូវធ្វើមិនធ្វើមិនណាបងប្អូនអានឹងដើម្បីឲ្យយើងឈប់ជក់ណាបងប្អូនទី1នៅហ្វាមស៊ីវាមានគេហៅថាដូចស្ករកៅស៊ូយ៉ាងតាមស្ករកៅស៊ូនេះគឺជាតិនីកូទីននេះតែវាអត់មានជាតិគីមីផ្សេងផ្សេងទេដែលធ្វើឲ្យរាប់រយគីមីនឹងធ្វើឲ្យយើងកើតមហារីករោគផ្សេងផ្សេងបេះដូងអីហ្នឹងណាវាមានតែជាតិនីកូទីនតែម្ល៉េះយើងញ៉ាំម្ល៉េះយើងទៅពីដូចស្ករកៅស៊ូក៏បានយើងបិទក៏បានអីក៏បានច្រើនយ៉ាងណាតែប្រសតកាយនឹងបង្រៀនយើងត្រូវធ្វើមិនធ្វើមិនហើយយើងត្រូវបណ្ដើបណ្ដើតមកហើយវាមានកម្លាំងវាអាខ្លាំងមកខ្សោយតិចខ្សោយតិចយូរទៅយើងលែងអា
ហ្នឹងលែងមែនប៉ុន្តែគុណវិបត្តិមួយទៀតខ្ញុំនិយាយចាំតាមក្រោយរឿងហ្នឹងណាបាទគេថាយើងអស់លែងឃ្លានលែងជុបរៃលែងឃ្លានណាយើងត្រូវទៅទៀតយើងត្រូវម៉េចយើងត្រូវការប្រុងប្រយ័ត្នប្រុងប្រយ័ត្នតែម៉េចគឺប្រុងប្រយ័ត្នគឺទៅជួបមិត្តភ័ក្តិដែលគេជួបទៀតនោះអាចិត្តសាស្ត្រយើងបើយើងកំឡុងចិត្តខ្លាំងមិនអីទេបើយើងមិនខ្លាំងទៀតហើយតែឃើញគេជក់យើងតមិនបានទៀតអាហ្នឹងដែលយើងត្រូវការបំរៀងគប់បាយយើង mindset របស់យើងឲ្យតាំងចិត្តទៀតអាហ្នឹងមួយទៀតគឺតែជំនួសខ្ញុំមិនបញ្ហាទេណាតែយើងត្រូវទៀតអាតម្លងឯអាដៃទៀតជក់បរិយអាតម្លងហ្នឹងអានេះតែបញ្ហាមួយដែរអាហ្នឹងដែរអាហ្នឹងគឺធ្វើយើងផ្លូវចិត្តអាហ្នឹងមួយសំខាន់ណាណាហើយយើងត្រូវដឹងទៀតថាយើងតមបរិយណាវាធ្វើឲ្យយើង strength ពិបាកចិត្តមកទឹកចិត្តអានត្រូវការពីគ្រូសុខភាពឬជួយប្រចាំដឹកដែរហើយបើយើងលេខបរិយមិនតមមិនរួចទេទៅ pharmacy បិទផងស្គាល់កស៊ូផងអីមិនបិទទេមិនបាត់ទេអានឹងមានតែទៅប្រចាំដឹកប្រចាំដឹកចេញសវត្តពេទ្យមកថានោះលេខមកលេខទៅយើងឃ្លែងឃ្លានឃ្លានបរិយមកអឺខ្ញុំមិនបាច់និយាយវែងឆ្ងាយទៅលេខទី1មិនបាច់មិនបាច់ទេមិនបាច់ទេណាបាទតបបងទៅជួបកុំភ្លេចទៅជួបវិជ្ជបណ្ឌិតរបស់បងប្អូននៅអូស្ត្រាលីនេះឬក៏នៅសកលយើងនេះមិនអាចមានលទ្ធភាពទៅជួបគេនឹងចែកតាមលេខរបស់នោះមួយដែរបាទតែមួយទៀតដើម្បីប្រយ័ត្នកុំឲ្យបកមកវិញឡមកវិញយើងមានពាក្យឲ្យចាំពាក្យមកថា 4D លេខ4ណាសោះ D 4ដង4ដងគេមានន័យថាបើប្រសិនជាយើងចង់ជក់មែនតើណាយើងទៅគិតពាក្យ4 4D ចឹងទៅត្រមអាមានចង់ទៅជក់ហ្មងអានឹងយើងចាំពាក្យ4 4D D ហ្នឹងគេ D ទី1គេ delay យើងទៅដូចថាអាសន្យាអង្គុយជក់អង្គុយយ៉ាងគេមិនភ័យអង្គុយណានឹងទី2គេបកទៅហាមធំវែងវែងតែអានឹងគេថាយើងដើម្បីទប់ចិត្តយើងឯងដូចសមាធិយើងកុំឲ្យវាភ្លើតភ្លើតទៅរបរៃនឹងវិញណាបងប្អូនណាអានទី2 D D មួយទៀតកុំជក់អត់កុំផឹកផឹកបាត់ស្រាផឹកអីហ្នឹងគឺទៅលោកតបរិយជាមួយស្រាទៅជាមួយគ្នា drink ហ្នឹងអត់ drink ឬមួយ D មិនដែរហ្នឹងគឺយើងថាដូចតែទុកមិនឆ្នះទេឥឡូវណាញ៉ាំទឹកទៅវិញអា D ទី3ហ្នឹងទឹកទៅវិញណាអា deep breath ដល់ទៅហើមធំហើយញ៉ាំទឹកឯងទៅហ្នឹងជួយជួយដូចថាយើងមិនចង់ជក់ដែរណាទី4ស្អីធ្វើអីបំភ្លេចវាមកអាហ្នឹងសំខាន់ដែរយើងថាភ្លេចទៅមរីយើងតាលវលច្រើនអីច្រើនយើងភ្លេចហើយស្អីក៏ភ្លេចដែរតាលវលពេកគ្មាននឹកឃើញបរិយបងប្អូនជឿខ្ញុំអានឹងគឺ D ទាំង3ទាំង 4D ហ្នឹងណាកុំភ្លេចអា 4D ហ្នឹងបាទណាអានឹង 4D នេះសំខាន់ Amelia next time I will talk in English too I do something topic about maybe something relevant to I try to find time to do in English like used to be for many years ago but now I have to go back to two session one session Cambodian one session Englishonly you may I have the council they allow me to do my counselor Facebook even though I do my I can aid or I do the same one live from the same one but speak in English certain day of the week ma and then you may chop a rung chup paray a 4D nung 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 yul nung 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 ba hai mui tiết ong ka ni man may yung chit sai panich kam chit nung nung mui thamay da chum nung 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 Catholic នេះ Catholic នេះក្រុមហ៊ុននេះគេរកឃើញគេសិក្សាយូរឆ្នាំមកហើយឥឡូវនេះក្នុងករណីគេសាកលើកណ្ដោហើយហើយឥឡូវក្នុងឆ្នាំក្រោយគេនឹងសាកទៅលើមនុស្សគឺការព្យាបាលមហារីកស្បូន
ovarian ទៅគេហៅអីខ្មែរយើងកន្លែងបង្កើតពងនារីណា ovarian cancer ណាបាទ ovarian cancer នឹងគឺគេប្រតិមិចគេយកប្រាប់ quick បងប្អូនយល់ទេណានឹងខ្ញុំគេនឹងលុប share បងប្អូនបើយើងចង់ទី share គេមានមកជួបខ្ញុំខ្ញុំឲ្យតាក់ទងគេក៏បានប៉ុន្តែខ្ញុំអត់មានរូបចំណែកមួយសេននេះគាត់តែជួនដំណឹងបងប្អូនថាបើបងប្អូននៅក្មេងក្មេងចង់បានលុយតែអនាគតការសិក្សារកឃើញឆ្នាំថ្មីនេះនឹងអាចមានលទ្ធផលជោគជ័យដល់ជីវិតនេះយើងឯងក្រោយច្រើននារីនេះជាពិសេសដែលស្លាប់ច្រើនដោយសាររោគ ovarian cancer មហារីកដោយសារតែកន្លែងបង្កើតពងរបស់នារីណាតែខ្ញុំអត់មានការជំនុំជម្រះទេតែផលបានផលមកមិនមែនភ្លាមភ្លាមយ៉ាងតិច3 4ឆ្នាំទៅមុខបងប្អូនណាព្រោះចំណាយពេល2025យ៉ាងតិច27 28បងលទ្ធផលបានមិនមែនដូច share គេតិចបាន3ខែបានលុយមកម្ដងបងប្អូននេះខុសណាខ្ញុំបញ្យល់ថាគេធ្វើម៉េចខ្ញុំបញ្យល់ឲ្យសោះកាត់ទេគឺថាខ្ញុំមិនបញ្ជាក់ពី stem cell ឯនោះវិញទេខ្ញុំនិយាយថាគេនឹងអាចយក stem cell មកកាត់ stem cell គឺថាបងប្អូនណាដែលយើងជួយចិត្តញ៉ាំថា colostrum អីណាគេថាយើងលើគេថ្នាំដែលលាបមុខឯខុលអគេហៅស្អីនោះថាមាន placenta placenta នឹងគេជាតូងសក់ណាគេយកអាតូងសក់នឹងភ្លាមភ្លាមនឹងគេយកចេញមកគេពុកតូងសក់នឹងគឺជាបង្កើតទីរុកតូងសក់នឹងគឺបងអញ្ចឹងបានសក់ថា stem cell ពីអង់គ្លេសហៅ stem cell ខ្ញុំប្រាប់ពី stem cell ជំនួសអាកោសិកា stem cell នឹងគឺសំខាន់ពុកជាកន្លែងកោសិកាមួយដែលបង្កើតទៅជារូបរាងមនុស្សមួយតែវាចាប់ដើមមកវាបែកខ្លួនវាបំបែកខ្លួនវាទៅជាក្បាលទៅជាគូក្បាលទៅជាផ្ទៃទៅជាដៃជើងសក់អីនោះហ្នឹងគេយកអា stem cell ហ្នឹងអាចហៅ umbilical cord ហ្នឹងដែលមានជាតិឈាមរបស់ហ្នឹងអញ្ចឹងបើយើងចិនចិនគេចូលចិត្តជឿជំនឿតែបើយើងមាន cream អា cream មាន lip layer ណាគេហៅថា placenta ណាយកមកលាបមកផឹកមកលាបមកអីណាដើម្បីសាច់ចាំណាតែជាកំណត់ហ្នឹងណាគេយកអានឹងមកគេយកទៅចិញ្ចឹមបង្កើតកោសិកាមួយចឹងណាកោសិកាសំខាន់ហ្នឹងកោសិកាហ្នឹងគឺថាបើនិយាយស្រួលហ្នឹងកាប់ហ្នឹងណាខ្ញុំចង់និយាយថាហ្នឹងគឺជា master cell ឬក៏ខ្ញុំថានិយាយគឺថា killer cell ក៏បានណាអាកោសិកាដែលកងតបរបស់យើងសម្រាប់មេរោគណាគេបង្កើតកោសិកានេះគេបញ្ចូលកែប្រែ gene របស់វាឲ្យទៅសម្រាប់កោសិកាមហារីក ovarian ហ្នឹងហើយអាកាក្នុងស្បូនរបស់នារីវាមានកន្លែងមួយបង្កើតពងណាគឺកាលណាកោសិកាមហារីកវាដូចកោសិកាយើងបែបប៉ុន្តែកោសិកាមហារីកវាដុះលឿនជាងកោសិកាយើងមកគេបង្រៀនអាកោសិកាដែលគេចិញ្ចឹមនេះអាចមក master cell នេះគេចិញ្ចឹមវាគេខ្ញុំតែឃើញផ្ទាល់ជាមួយខ្ញុំដាក់ Facebook ប៉ុន្តែបងប្អូនកុំយល់ណាគេពលម្នាក់ក៏ថតពេលខ្ញុំសួរគេមើលណានៅក៏ថតខ្ញុំហើយខ្ញុំទៅចែកជាមួយសាស្ត្រាចារ្យហ្នឹងគេថតខ្ញុំហើយគេផ្ញើខ្ញុំគេបង្កើតរូបកោតហើយណារូប lead ណាបងប្អូនហើយបានគេមកចាប់ផ្ដើមគេហៅថាខ្ញុំនិយាយពាក្យសាមញ្ញណាមិនស្រួលយល់បងប្អូនណានឹងគេបង្កើតធ្វើឲ្យកោសិកាហ្នឹងទៅជាកោ killer cell គឺគេកោសិកាសម្លាប់អាមេកោសិកាមហារីកហ្នឹងហើយគេមានបញ្ចូលទៅចំកន្លែងហ្នឹងមកគេមានចាក់ពយោសរុំដូចយើងអីណាមិនមានដូចគីមីឬឃីម៉ូថេរ៉ាពីណា
អានេះគេចាក់ទៅចំកន្លែងគេ ovarian នឹងមកអាកន្លែងមហារីកនឹងមកគេចាក់យកអាកោសិការបស់យើងនេះ killer cell នេះអាសម្លាប់ណាអាកោសិកាសម្លាប់នឹងវាដឹងមកចាំបន្តខ្ញុំចង់និយាយរឿងចាក់ប្រធានតិចមួយទៀតនៅកោសិកាសរសើរមួយទៀតគេយកវា virus អា virus of virus ដែរដែលដែលយើងចេះធ្វើបាបយើងណាហើយជួននេះយើងអាចយកវាទៅជាសម្លាប់កោសិកាមហារីកបានទៀតគេបង្រៀនវាដូចអាជែនរបស់វាមកមហារីកដូចយើងចាក់ថាម COVID vaccine COVID vaccine គេយើងចាក់បែសហើយបែសអា vaccine COVID ហ្នឹងតាមពិតគេយកអា DNA អាជាតិជែនរបស់វាយល់ទេយកមកដាក់ក្នុងខ្លួនយើងចាក់ឲ្យយើងទៅសារមេរោគអាកោតកងតបរបស់យើងគេចុះអានេះស្អីមកហ្នឹងដូចចម្លែកហ្នឹងក៏បង្កើតកងតបឲ្យទៅដូចអាជែនរបស់យើងអញ្ចឹងមិនដល់កងតបយើងអង់ទីកោយើងណា antibody យើងកើតមកយើងឃើញអាមេរោគCOVID នឹងចូលមកចាក់ DNA របស់វាជាតិ gene មកមកយើងស្គាល់ចុះពួកយើងស្គាល់ទៅតាម DNA តើតើអូនេះពួកនេះឯងខ្មែរហមមកនោះវាវាយមកដូចគ្នារឿងនេះបែបបាត់ដែរគឺថាយក virus ទៅសម្លាប់កោសិកាមារីអានឹងគឺការសិក្សាមួយទៀតឯងការសិក្សាតាមដានយូរណាគឺសម្លាប់របៀបនេះគឺសម្លាប់ឫសកោសិការបស់យើងទៅសម្លាប់កោសិកាមហារីករបស់យើងអានេះគឺជាការជោគជ័យមួយអានេះខ្ញុំចាប់ទៅមិនចាប់តែយើងចង់ទិញ share កាអង្គការក្រុមហ៊ុននេះជាក្រុមហ៊ុនមួយដែលគេបានទទួលស្គាល់ពីអង្គការធំដុំនៅអាមេរិក FDA ណាគេនឹងចាប់ផ្ដើមរៀបចំសាកទៅលើនេះគេសាកកណ្ដោរួចហើយនៅសាករបស់មនុស្សដល់មនុស្សហើយក្នុង 3-4 ឆ្នាំទៅមុខហ្នឹងគឺថាបានជោគជ័យគឺថាគេនឹងបានប្រកចំណេញយ៉ាងច្រើនរាប់កោរទៅតាមនេះហើយបើយើងទិញ share ឥឡូវដូចជា$38 មួយ share ពួកគេត្រូវការលុយឲ្យជាតទៅទៀតពេលហ្នឹងដែលយើងអាចមានលទ្ធភាពបានលុយច្រើនទេតែយើងបើយើងចាស់ហើយអានេះចំបងខ្ញុំផ្ទាល់ទេណាយើងពិបាកតិចព្រោះយើងពឹងទៅលើអាចហៅ super fund របស់យើង superannuation fund យើងណា salary គឺមានតែយើងត្រូវខ្លួនយើងយើងត្រូវការដាក់លុយបែងយកការប្រាក់បន្តិចពេកយើងទៅទិញ share គេឲ្យបែងខែម្ដង dividend គេថាណាចា៎អានឹងផ្សេងបើយើងចាស់ហើយយើងត្រាស់ហើយយើងពឹងទៅលើ share របស់ពួកអង្គការនេះខ្លាចវាយូរណាបងប្អូនព្រោះយើងខ្លាចយើងនេះបើយើងមានលុយច្រើនអីបើយើងនេះមិនគ្រប់យើងពឹងទៅលើអង្គការនេះអត់បង្ហាញទៀតណាអានឹងវាជារឿងផ្សេងអង្គការនេះឈ្មោះនឹងការសេរីខ្លួនឯងណាគឺជាក្រុមហ៊ុននឹងគេរកបានអានឹងមួយអានឹងដូចជាចប់ហើយខ្ញុំមិនបាច់តទៅទៀតដូចខ្ញុំប្រពន្ធហ្នឹងតាមខ្ញុំមិនដំណឹងថ្មីថ្មីដំណឹងថ្មីថ្មីស្ដានទៀតខ្ញុំចង់បង្រៀនបងប្អូនខ្ញុំចង់បញ្ចប់កុំឲ្យយូរពេកបងប្អូនណាបញ្ចប់ត្រឹមនឹងទៅចោះចាំថ្ងៃក្រោយខ្ញុំនិយាយប្រធានបទណាមួយបងប្អូនចង់ឲ្យខ្ញុំដឹងខ្ញុំនិយាយតែច្បាស់មកមួយមួយគឺឲ្យច្រើនអានេះគឺជារីកទូទៅដើម្បីសុខភាពទូទៅហើយរោគច្រើនណាដែលយើងមិនដឹងខ្លួនស្លាប់សម្លាប់យើងដឹងខ្លួនដូចខ្ញុំនិយាយប្រឹងកលៀនចឹងបងប្អូនទៅពេទ្យ doctor check យើងទៅលំផ្អែកជាពិសេសឲ្យដឹងថាកលៀនយើងដល់កម្រិតណាហើយកុំចុះដល់20%ហើយបើយើងនៅមិនគិតទៀតណាបងប្អូនតែប្រយ័ត្នចុះទៀតមែនតើកែមិនឡើងហើយបងប្អូនសំណួរតែកលៀនហ្នឹងតើវាអាចបកមកវិញបានឬអត់ទេតើខូចឯងខូចឬក៏ត្រង់ប្រហុកហ្នឹងតើធ្លីអានេះនៃបញ្ហាណាបាទឥឡូវខ្ញុំសូមបញ្ចប់ឲ្យមើលសំណួរបងប្អូនហើយអរគុណដល់បងប្អូនដែលតាមដានណាបងប្អូនណាហើយបើមិនច្បាស់អីខ្ញុំចង់ខ្ញុំទៅមើលតាមលីមផាមុនទៅចាស់តែក្រែងមានបងប្អូនមានសំណួរអ្វីបងប្អូន
្នឹងខ្ញុំចង់និយាយតែកន្លះម៉ោងតែមួយម៉ោងបើជុំនៅទៅយប់នៅយប់នេះមកមិនដល់10អាយ៉ាជុំមែនទេចាំបងប្អូននៅទៅយូរខ្ញុំចេះជ្រុលមកវែងឆ្ងាយបងប្អូនអរគុណដែលបងប្អូនតាមដានកុំភ្លេច share ហើយចេះផ្សាយតាមមិត្តភក្តិនោះបងប្អូនឲ្យ like ទៅណាហើយមានសំណល់អីចង់ថ្ងៃណាចង់ឲ្យខ្ញុំនិយាយប្រធានបတ်អីមួយពិសេសដាក់មកខ្ញុំចូលចិត្តអញ្ចឹងទៅវិញសប្តាហ៍នេះខ្ញុំជជែកនេះសំបងប្អូនសួរសំណួរអំពីការជក់បារីអីទៅ farm seed ទៅបងប្អូនណាពួកខ្ញុំមានពេលទៅនេយ៉ាងច្រើនជួយពន្យល់ក្នុងការប្អាជក់បារីលេខអីណាហើយមានរបស់របស់ច្រើនដើម្បីការពារយើងកុំឲ្យជក់បារីពួកខាត់លុយថ្លៃទៅបារីលើថ្លៃហើយសុខភាពយើងអត់ល្អទៀតអានោះតែបញ្ហាណាខ្ញុំមានលក្ខណៈសុខលជំរាបសួរលោកអ៊ំសុខសប្បាយជាទេបាទទី1សំណួរទី1ខ្ញុំសួរថាតើការដែលជួបហេតុការដូចជាពុកស្លាប់ឬមុខរបរមិនដំណើរការល្អសុខភាពផ្លូវចិត្តមិនល្អគេងមិនលក់ចិត្តវិញមិនដល់ទៀតគេងមិនលក់ព្រួយបារម្ភច្រើនរហូតប្រាពួកប្រឆាំង anti depression រយៈពេលលើសពី6ខែទៅហើយតើមានគ្រោះថ្នាក់សុខភាពគួរក្បាលបាត់បង់ការចងចាំដែរឬទេចំពោះបរិវត្តនឹងស្ត្រីដូចគ្នាដូចគ្នាទេបងខ្លះលេបយូរអង្វែងមែនតើអ្នកនេះកំព្រួយតាមខ្ញុំចាំចេញតាំងពីឆ្នាំ1986មកដល់ថ្ងៃនេះគឺអ្នកលេបឆ្នាំការពារអត់ទឹកចិត្តអត់មានបញ្ហាអីនេះចំពោះខ្ញុំណាវាតិចតួចណាបើអត់បើមានបញ្ហាវិជ្ជាបណ្ឌិតដូចធម្មតាត្រឹមត្រូវមេរីនឹងបរិបទដូចដូចគ្នាមិនបញ្ហានេះលើ6ខែក៏មិនបញ្ហាប៉ុន្តែយើងអាចបន្ថយកាលណាយើងស្រួលចិត្តហើយអេនទីដេប្រេសិនអាការៈបាក់ទឹកយើងបន្ថយបន្តិចម្ដងបន្តិចម្ដងយូរទៅយើងអាចឈប់បានយើងអាចឈប់បានតែបើយើងឈប់មិនបានទៅទៀតករណីអ្នកខ្លះដែលមានរោគខាងផ្នែកចិត្តសាស្ត្រច្រើនខ្លះបាក់ទឹកចិត្តដោយសារមិនមែនបងប្អូនណាយស្លាប់ឬក៏បងប្អូនក្នុងគ្រួសារមានបញ្ហាស្លាប់អីណាខ្លះគេហៅorganic ពាក្យវាបច្ចេកទេស inorganic និង organic ដែលយើងបាក់ទឹកចិត្តឲ្យសារជុំវិញខ្លួនយើងហ្នឹងគឺអានឹងគេ inorganic អានឹងគឺថាយើងអាចទូតាបានដោយសារលេខប្រាប់បានតែជួនអីវា organic ក្នុងខ្លួនយើងមកបង្កើតចិត្តអត់ស្ទេនច្រើនពេកយើងត្រូវតែលេបអានឹងយើងគេចម្រួយយើងត្រូវតែលេបហើយរោគច្រើនទៀតដូចយើងមិនចាំនិយាយចំប្រាប់មានរោគច្រើនទៀតជុំផ្លែចិត្តសារគេ psychotic ហ្នឹងណាអាមានអាអេពីសូតអូសៃកូទិកនឹងវាច្រើនទៀតថាបងនឹងគឺថាការមកខ្លះឃើញនឹងសំឡេងអីចេះឮសំឡេងអីណាណីឬក៏ចង់សម្លាប់គេអីដោយអត់ដឹងខ្លួនណាអានឹងគឺត្រូវលេខសាមជីវិតហ្នឹងអានឹងក៏រកពពួកប្រហែលនេះប្រខុសគ្នាក្រុមឆ្នាំគ្រូសាម្ដុំដែរប៉ុន្តែឆ្នាំមួយមុនវាការរកពមុនខុសគ្នាបន្តិចតិចណាអានឹងក៏ដែរមិនអត់បញ្ហាទេមិនប៉ះពាល់ដល់គូក្បាលអីទេពួកណៃឈប់វិញក៏អត់អីដែរតាមការពិសោធន៍មកបន្ទោថៃនេះយើងញ៉ាំថាពេលយើងឈប់ទៅវាអត់មានបញ្ហាអីទេហើយចំពោះខ្ញុំហ្នឹងណាបាទបើយើងមិនញ៉ាំវាទៅថ្លឹងវិញជីទៀតវាគុណវិបត្តិតែតែមានខ្លះស្អីក៏ដោយតែយើងញ៉ាំហូបហាងអញ្ចឹងណាយល់ទេតែយើងញ៉ាំរបស់មកជូរច្រើនទៅក៏ទឹកកាពះចេញច្រើនញ៉ាំមកទេច្រើនទៅក៏ប្រហែលគូឬក៏ជីកាពះអីណាមកវាទៅតាមយកទៅតាមយើងនេះបើយើងអាចបន្ថយក្នុង6 7ខែមួយឆ្នាំក្រោយបន្ថយបានបន្ថយអត់ទេអានេះធ្វើម៉េចយើងនិយាយតាមតម្លៃប៉ុន្តែយើងធ្វើម៉េចបើយើងអាចឈប់បានវាល្អម្យ៉ាងដែរណាបាទទី1សំណួរហ្នឹងបងប្អូនតាមខ្ញុំតាមបានខ្លះលេបយូរខ្ញុំឃើញលេបយូរមែនតើខ្ញុំស្គាល់មកខ្ញុំលេបសឹងតែជីវិតបងខ្ញុំបើកតាម C3 P3 ចាំនៅតែលេបតាអ្នកនោះ
ມັນមានជាបញ្ហាចំពោះស្ត្រី65ឆ្នាំញាក់សាច់ក្រោមភ្នែកតើជាសញ្ញាគ្រោះថ្នាក់នេះគឺជាសញ្ញាខ្វះវីតាមីនអីឬទេអានោះជាការយើងគឺថាជំនឿទេរឿងញាក់ភ្នែកហ្នឹងគឺចំពោះខ្ញុំដូចជាគ្មានមានខ្វះវីតាមីនអីអានោះជួយគេការ reflect អាសាច់ដុំយើងកត្រាក់កត្រាក់ឲ្យខ្លួនឯងណាអាក្រោមភ្នែកនេះយើងថាជាក់ញាក់ស្ដាំមានលៀបញាក់ភ្នែកឆ្វេងមានបញ្ហាឬគ្មាននេះខ្ញុំមិនជឿតតែសោះតែវីតាមីនក៏ខ្ញុំហាក់ជួយនឹងមិនជំនឿរឿងវីតាមីននេះចាស់ខ្ញុំស្រាវជ្រាវជួយទៀតប៉ុន្តែខ្ញុំដឹងមកទល់ហើយនេះវាមិនមានរឿងអីដែលញាក់ភ្នែកហ្នឹងណាញាក់ភ្នែកខាងក្រោមភ្នែកហ្នឹងណាឬក៏ញាក់ក្រោមភ្នែកហ្នឹងមានវាជារឿងសញ្ញាអីមួយគឺជាជំនឿទេតែក៏វីតាមីនក៏គ្មានអីនឹងខ្វះវីតាមីនអ្វីដែរតែគាត់តែគេហៅជួយនេះដូចយើងតើអើយ៉ាងចឹងនេះយើងទុកមិនឆ្នះទេបងប្អូនតែសាក់អាសាច់នោះវាក្រាក់ខ្លួនវាមកយើងទុនមានបញ្ជាពីគុកបានយើងមិនបានខ្លួនយើងដូចឆ្អឹងខ្នងយើងបញ្ជាកាពះយើងមិនអាចបញ្ជាកាពះយើងថាឲ្យកុំឃ្លានអត់បានទេបងប្អូនម្ល៉េះការរំលាយហាក៏ដោយបញ្ជារសាក្រាក់ឈូឆ្អឹងខ្នងនេះបេះដូងយើងដែរក៏ដោយបញ្ជារសាឈូឆ្អឹងខ្នងម្ល៉េះយើងមិនអាចតែឲ្យបេះដូងឲ្យឈប់ដែរអត់ការទេដោយគុកបានយើងមានពីរវាមាន central nervous system នៅខាងចុងនេះអាមួយទៀតគេហៅ peripheral nervous system ផ្សេងទៅវិញគេណាមកហើយខ្ញុំមិនជឿថាមានជារឿងបញ្ហាអ្វីទេបងប្អូនអាញាក់ភ្នែកញាក់អីឬគ្មានបញ្ហាអីទេបាទកុំព្រួយបារម្ភអសោះអាហ្នឹងទៅបើថាក្រែងមូលហេតុអីខ្ញុំមិនដឹងទេឲ្យទៅជួបវិជ្ជាបណ្ឌិតទីណាក្រែងគេពិនិត្យទៅក្រែងមានអីផ្សេងទៅរឿងដែលធ្វើឲ្យមានមូលហេតុហ្នឹងណាបរោះវ័យ53ឆ្នាំជ្រើសរើសយកការញ៉ាំផ្លែឈើដែលសម្បូរជាតិផ្អែមដូចជាចេកទុំជាដើមតើត្រឹមត្រូវដែរឬទេឬការញ៉ាំផ្លែឈើផ្អែមក្តីវាមិនជាបញ្ហាទេផ្អែមពេកយើងត្រូវថ្លឹងដូចជាទៀតដែរខ្ញុំនិយាយយើងកុំញ៉ាំផ្អែមពេកឬក៏នេះក៏វាមិននេះដែរបើប្រសិនជាខ្លួនយើងមិនអីវាមិនអីទេថាខ្ញុំជំរាបចែកជាពីរចំណែកទៅចុះបើយើងពូយើងនឹងអាចកើតទៅផ្អែមយើងកុំគួរញ៉ាំរបស់ណាដែលមានជាតិផ្អែមច្រើនពេកជាតិផ្អែមមានតើតបងប្អូនមានសភៅមួយទៀតទិញសភៅមួយច្រើនតែ glycemic index ពាក្យវា glycemic index មានន័យថាតើបើប្រសិនជាយើងពូយើងអាចមានទៅផ្អែមបើយើងញ៉ាំរបស់ផ្អែមច្រើនជាតិបាយច្រើនពេកនឹងទៅផ្អែមបងប្អូនដូចខ្ញុំជម្រាបតដែរតដែរចឹងបើយើងរស់នៅព្រំដែនជាពិសេសសក់ខ្មៅយើងមួយពូគេមិនរួយឯងបើយើងប្រយ័ត្នយើងអត់អីដែរតែបើយើងនៅចិត្តព្រំដែនសក់ខ្មៅយើងជនជាតិអាស៊ីយើងជាជាតិមួយពូជយើងគឺថារស់នៅព្រំដែនព្រំដែនទឹកនំផ្អែមបើយើងមិនប្រយ័ត្នយើងរស់នៅប្រទេសទឹកនំផ្អែមអានេះព្រំដែនយើងឆ្លងមកនៅនេះទឹកនំផ្អែមបើយើងប្រយ័ត្នយើងនៅប្រទេសអត់ទឹកនំផ្អែមអានឹងមួយម្ល៉េះការរស់នៅលើទឹកនំផ្អែមនេះយើងញ៉ាំបើប្រសិនជាយើងពូជយើងត្រូវទឹកនំផ្អែមបើយើងញ៉ាំតែរបស់តែផ្អែមពេកដូចទុរេនផ្លែមៀនចេកផ្អែមច្រើនច្រើនអាហ្នឹងគឺជាតិហ្នឹងគឺជាតិស្ករក្នុងហ្នឹងគឺជាតិបាយនិយាយខ្លួនយើងប្រើពាក្យស្ករខុសឆ្លាស់គេប្រើជាតិកាបូไฮเดรตក្នុងបាយក្នុងចេកក្នុងតលងក្នុងមុខពោតក្នុងអីទាំងអស់គឺជាតិកាបូไฮเดรตបំបែកចុងបញ្ចប់ទៅជាតិគ្លូកូសអាគ្លូកូសហ្នឹងឯងជាធម្មពលរបស់កោសិការបស់យើងបន្តដល់វាច្រើនពេកដែលវាចូលលឿនពេកទេដែលកាប់ដែលអង់សូលីនរបស់យើងមុខងារសម្រាប់ទាញជាតិស្ករជាតិអាក់លុយកូនទាបវាអត់មានលទ្ធភាពគេវាច្រើនពេកហ
ហើយដល់យើងញ៉ាំច្រើនពេកអាចិតធម្មពលចិត្តឬកូនមានតែណាវាទៅជាខ្លាញ់តែខ្លាញ់នឹងធាត់ទៅវាទៅណាខ្លាញ់ញ៉ាំខ្លាញ់ក៏តែជាធាត់ញ៉ាំសាច់ជ្រូក3ជាន់ក៏ធាត់ស្បែកមាន់ក៏ធាត់អានេះប៉ុន្តែខ្លាញ់ពីបាយវាអាចកែទៅជាខ្លាញ់ខ្លួនយើងវាឆ្លាតឆ្លាតនឹងពេលណាដែលយើងមានអសន្ននេះដែលយើងបង្កើតជាខ្លាញ់ពេលណាដែលយើងដឹកប៉ុតប៉ុតចូលមកបើអ្នកធាត់រួមបានយូរជាងអ្នកស្គងប៉ុណ្ណឹងឯងយល់ទេខុសពីសត្វដទៃដូចក្តាមវារស់តែមួយរដូវភ្លៀងរដូវក្តៅវានៅក្នុងក្តាក់រុំស៊ីខ្លាញ់ចាស់ឬខ្លាខ្លាខ្លួននៅសមុទ្រតិកអញ្ចឹងតែយើងខុសគ្នាយើងរួមថ្ងៃទៅមួយថ្ងៃនេះមកហើយបើប្រសិនគេយើងពូជយើងត្រូវទៅផ្អែមយើងលេងតែចេកផ្អែមណាបាយក៏ច្រើនតែលោកក៏ច្រើនចេកក៏ច្រើនបាយក៏សអីចឹងណាបងប្អូនហើយយើងញ៉ាំទៅវិញញ៉ាំមានញ៉ាំអីច្រើនអញ្ចឹងគឺថាយើងនឹងអាចលុបផ្អែមងាយមកយើងពូទី1ទី2យើងទៀតយើងលើកគីឡូតែយើងញ៉ាំរបស់នឹងច្រើនវាឡើងគីឡូឡើងគីឡូខាប៊ីអឹមអាយរបស់ហ្មងទៅមុនយើងខ្ពស់ពេកបើយើងមកកំពស់មួយម៉ែត្រហាទេអីទៅគាត់យើងដល់70គីឡូអានឹងហើយដែលយើងមានបញ្ហាយើងនឹងបង្កើតទឹកលុបផ្អែមខ្លួនយើងយ៉ាងងាយបំផុតហើយយើងថែមជាតិជាតិបាយនេះថាជាតិបាយទៅចុះកាបូไฮដ្រេតដូចយើងលើនិយាយចេកចេកផ្អែមគឺចេកហ្នឹងផ្អែមហ្នឹងគឺមិនផ្អែមក៏ដោយគាត់វាជាតិស្ករជាតិគ្លូកូសហ្នឹងវាជាតិកាបូไฮដ្រេតច្រើនបន្តិចណាស់ហើយពេលវានៅខ្ចីវាមិនតំបង្កើតទៅជាជាតិនោះណាស់ហើយដល់តែវាទុំវាកាន់តែបង្កើតទៅវាកែខ្លួនវាទៅជាជាតិគ្លូកូសឯកាបូไฮដ្រេតជាតិបាទអាហ្នឹងណាបើយើងមិនពូជក៏ដោយក៏យើងមិនអាចទទួលបានបើយើងញ៉ាំច្រើនពេកឡើងគីឡូទេបើយើងស្គមយើងញ៉ាំច្រើនហើយយើងមិនចេញធម្មពលរងហើយដូចយើងឡានចឹងចាក់សោងអប់លីយើងបើកអប់ឌីហើយវាមានអីនឹងការទឹកក្នុងផែនការការទឹកក្នុងផែនដោយសារយើងជាតិខ្លាញ់ច្រើនពេកធ្វើឲ្យអង់សូលីនយើងមិនអាចនាំជាតិស្ករយើងពីឈាមយើងពេលដែលវាចូលជាគ្លូកូហើយចូលឈាមយើងព្រោះវាត្រូវនាំចូលកោសិកាដល់វាចូលលឿនពេកលឿនពេកវាច្រើនពេកនៅជាតិក្នុងឈាមអង្គរមីគ្មានលទ្ធភាពនឹងយកទៅក្នុងកោសិកាយើងអានឹងយាទឹកផ្អែមតើពុជាផ្អែមមិនត្រឹមត្រូវពុជាឈាមយើងជាតិស្ករវាខ្ពស់ពេកយើងត្រូវក្រោម6មុនតញ៉ាំបាយអត់តញ៉ាំបាយជាតិស្ករនឹងឈាមរបស់យើងអាចជួយគោវាខ្ពស់ពេកអានឹងយាទឹកផ្អែមទៅវិញអញ្ចឹងដោយខ្លួនយើងនោះស្អីស្អីក៏យើងសម្រិតពេកស្អីក៏សម្រិតអីក៏សម្រិតមិនមែនសម្រូបដូច 100% ចាំមុនទេអានឹងយើងធ្វើឲ្យយើងបង្កើតរោគខ្លួនយើងខ្ញុំនិយាយពីរឿងមួយទៀតដែលខ្ញុំចង់បរិញ្ញានឹងតម្រឹងថ្មីមួយទៀតទៅចោះខ្ញុំមិនចង់និយាយតែប្រឡាញ់យប់ច្រើននិយាយទៅចោះបងប្អូនទៅចាស់ហើយបងប្អូនធ្វើមិនសាច់ដុំជើងយកឲ្យមកសាច់ដុំជើងតែដៃជើងសេះជើងបើមិនចឹងតែយើងដួលយើងបញ្ហាតែដួលទៅ70-80តែដួលហើយគឺរត់បានយូរអញ្ចឹងឲ្យត្រង់ទៅចោះព្រោះតែដួលហើយបាក់ឆ្អឹងមកអីគឺយើងគេងកន្ទែងមនុស្សយើងគឺត្រូវមានសកម្មភាពដូចថាយើងហាត់ប្រាណរាល់ថ្ងៃមិនទៅហាត់ប្រាណទៅដើរទៅរត់ទៅដើរលើម៉ាស៊ីននេះណាលវលរហូតដល់ចង់ដល់ទៅផែកណ្ដាលយើងដើរច្រើនយើងមានច្រើនឆាច់ដុំជើងយើងវាមុំយើងមិនងាយដួលទេហើយតែយើងដួលនេះហើយតែយើងអត់នេះលើគីឡូផងហើយយកអត់សិតមកទេសាច់ដុំយើងវារួយសាក់អង្គុយនៅតែមួយខែអត់ធ្វើអីគួយទៅមើលទូទស្សន៍មើលតែ mobile phone បើមិនដើរលេងរួយឡើយសាច់ដុំយើងវារួយឯងបើសាច់ដុំនោះគឺតែទម្លាប់ជាធម្មជាតិទី2វាត្រូវការសកម្មភាពរាល់ថ្ងៃដើម្បីឲ្យវាកើតកោសិកាថ្មីបើអត់ទេវារួញវាងាប់អាកោសិកាសាច់ដុំអានឹងយើងបញ្ហាបញ្ហាមនុស្សយើងរាល់ថ្ងៃហ្នឹងបាទម្ល៉េះហើយខ្ញុំនិយាយពីរឿងមួយការរកឃើញចា
សាច់ដុំយើងមានគេហៅ receptor គឺដូចកុងតាក់អញ្ចឹងគេហៅ insulin receptor insulin receptor សាច់ដុំដើម្បីinsulin វានាំជាតិកោសិកាជាតិធម្មពលរួចកូនដើម្បីកោសិកាសាច់ដុំជើងយើងឲ្យមានកម្លាំងដើម្បីដើរចុះដល់តែយើងអត់ប្រមាណសាច់ដុំវារួមទៅអា insulin receptor ក៏វាតិចដែរព្រោះយ៉ាងសាច់ដុំវាតិចវាអត់តិចដែរអញ្ចឹងអានឹងតែបញ្ហាទៅជា insulin ហើយដល់យើងបញ្ចូលជាតិធម្មពលច្រើនពេកអារឿងដូចគ្នាទៀតអញ្ញុំនិយាយថាសាច់ដុំជើងអញ្ចឹងពេលយើងបញ្ចូលជាតិកោសជាតិ glucose ជាតិធម្មពលច្រើនពេកអា insulin វាទៅ resistant ពួកយើងអត់មាន receptor ប្រមាណនឹងប្រើវាអាសាច់ដុំយើងវាតិចអាសាច់ដុំនឹងគឺជាកោសិកាសម្រាប់ប្រើជាតិធម្មពលគឺសាំងរបស់យើង glucose សម្រាប់យើងដើរដល់តែអត់មានវាចប់ហើយជាស្គាល់វានៅច្រើនជើងយើងអា insulin គឺតែកាលីកាមីកូក្បាលយើងថាអញ្ចឹងមិនសួរជបសម្ញចង់និយាយវិញឆ្ងាយទៀតហ្នឹងគូក្បាលយើងគេវាមានរោគពីគេថាផ្លាក់នៅគូក្បាលបន្តិចយើងភ្លេចផ្លាក់តែទ្រឹស្ដីថ្មីក្រោយវាថាយើងជាតិញ៉ាំជាតិស្ករច្រើនពេកជាតិបាយណាគេថាកាបូไฮដ្រេតច្រើនពេកទៅវាទៅជាអាល់ត្រាហ្វាយទៅកសម្រាប់នំប៉័ងបាយសទឹកក្រូចទឹកក្រូចច្បាច់ស្អីក៏គេហៅសម្រាប់មហាសម្រាប់ទៅអាជាតិស្ករជុំខ្លួនយើងវាលឿនពេកហើយគូក្បាលយើងប្រើជាតិថាមយើងដែរដែរឲ្យបងប្អូនយល់គុកបាយយើងត្រូវការធម្មពលមហាដូចខ្ញុំឡើងនេះកំពុងប្រើដល់ស្ទីបាយនោះក្រោយឡើងអានឹងដល់វិជាតិស្គាល់ទៅច្រើនពេកតែអាជាតិស្គាល់ទៅច្រើនលឿនពេកហ៎អាអ៊ីនស៊ូលីនវាប្រើតាន់វាទៅជារេសិស្តិនដល់ចឹងទៅអាកោសិកាគុកក្បាលរបស់យើងវាទៅរលាកអាជាតិស្គាល់ធ្វើឲ្យគុកកោសិកាយើងលោកខ្លួនយើងទាំងអស់រលាកទៅច្រើនពេកវាទៅតិចអីអញ្ចឹងមកវាមានរង្វាន់រង្វាន់យើងមុនញ៉ាំបាយក្រោម6កុំអោយលើ6បាយហើយពីមកក្រោម8តែយើងច្រើនពេកវាធ្វើឲ្យកោសិកាយើងរលាកតែគ្រោះថ្នាក់តែរលាកឲ្យគុកបាយយើងលាកវាអីមានតែភ្លេចភ្លាំងហ្នឹងចាំបើថា3 diabetes គឺរោគភ្លេចភ្លាំងហ្នឹងគឺជារោគទឹកនោមផ្អែមចម្ពោះទី3អានេះគឺស្ដីមួយថ្មីទៀតដល់ខ្ញុំសួរសាស្ត្រាចារ្យផ្សេងក៏គាត់ឆ្លើយក៏ប្របាឆ្លើយគាត់ថាគាត់ក៏មិនដឹងដែរពួកខ្ញុំពេញសួរគាត់យល់ពីខ្ញុំចូលចិត្តសួរគេពួកខ្ញុំមនុស្សចូលចិត្តមើលអញ្ចឹងទៅតែខ្ញុំដឹងសួរដូចខ្ញុំអតីតមុនខ្ញុំទៅសាស្ត្រាចារ្យគាត់និយាយគឺខ្ញុំចាក់មកមជ្ឈលបាន6ខែកន្លងសតទៀតប៉ុន្តែតាមទស្សនីយខ្លះគេថាត្រូវឆិតអាកាលស្គៀមស្គរអាកាលឈោមស្គរតែប្រមាណ100%មុននឹងដាក់កន្លងសតហើយគាត់ស្អីក៏ត្រូវអាកាលដែរតែក្រោមវិញត្រូវដាក់កន្លងសតតែអញ្ចឹងទៅត្រូវចាក់ខ្ញុំក៏សួរលោកថាតាមទស្សនីយទេលោកសាស្ត្រាចារ្យមួយទីគាត់និយាយតាមរដ្ឋយោពេញមកអូស្ត្រាលីគាត់ថាមុនអោតាមប្រេសរ៉តត្រូវតែជាតិអាកាលស្គៀមស្គរប៉ុណ្ណេះមិនអោហើយតាមអាយុទៀតហើយគាត់និយាយឆ្វេងទៅពីអ្នកគេថាអូកុំស្ដាប់ដុកទ័រនឹងនិយាយទៅពីទៅវាទេណាហាហើយខ្ញុំឆ្ងល់ហើយដល់និយាយចឹងនេះហើយមានសំណួរច្រើនទៀតខ្ញុំនិយាយតែមួយនឹងចប់ហើយបើបញ្ជាក់បន្តិចមួយទៀតចិត្តដឹកមកខ្ញុំណាគាត់ប្រេងពុនតែគាត់នឹងຕົកផ្សេងស្អប់គាត់ដើរមកខ្ញុំគាត់យកសម្បត្តិមកឲ្យហត់មកខ្ញុំហើយអសតការីកៅអ៊ីនតអង្តែនហ្វាមស៊ីខ្ញុំណាឆោហើយម្នាក់ទៀតពួកមកឆោដល់ចុងអ្នកណាមកយកសម្បត្តិខ្ញុំក៏ខ្ញុំពេលខ្ញុំអត់និយាយអីដល់តែពេលមកហ្វាមស៊ីស្អីឡើងបង្ហាញសម្បត្តិនឹងថាវិជ្ជាដើមទាំងពីរអ្នកហ្នឹងគឺគាត់អ្នកឯកទេសមិនគាត់គេថាគាត់ខ្ញុំសួរសំណួរត្រូវហើយប៉ុន្តែអ្នកហ្នឹងមិនយល់ទេសួរមនុស្សខុសគាត់ថាគាត់មានតែគាត់និយាយពាក្យមកហើយគាត់សេមកគាត់ថាអ្នកទាំងពីរហ្នឹងអ្នកខ្វាក់
ដឹកដៃអ្នកខ្វះអ្នកផ្លង់ដឹកដៃអ្នកផ្លង់ប៉ុន្តែគុំនិយាយប្រាប់ពីអ្នកហ្នឹងគុំឲ្យខ្ញុំនិយាយប្រាប់ពីអ្នកហ្នឹងខ្លាចចុះទៅចប់មកគេជឿថាហ្វានឈៀងខ្ញុំប្រហែលអ្នកទេហើយសើដុកទ័រពេងមកកន្ទុកញ៉ាំណាហើយគាត់មិនឲ្យថាខ្លាចខ្ញុំចូលមកទៅទៅចែកជាមួយប៉ុន្តែចប់ហើយខ្ញុំនិយាយជាមួយក្រុមហ៊ុនថ្នាក់វិញថាអ្នកឯងរោគវិជ្ជាមិនដឹងមកត្រូវឲ្យគាត់ច្បាស់បើថាគាត់មិនច្បាស់ថាអត់ដឹងដល់ដល់ទេគុំឆ្លើយអញ្ចឹងថាគុំស្ដាប់ដុកទ័រនោះខ្ញុំចាំមិនរឿងខ្ញុំទេខ្ញុំមិនស្ដាប់ទេខ្ញុំអ្នកជួនថ្នាំដល់មើលថាអត់កន្លែងស្លូតច្រើនណាខ្ញុំកាន់តែលក់ដាច់ណាតែគាត់គួរថាអូអានេះចាំគាត់គិតមើលសិនគាត់ត្រូវស្អល់ជឿជឿគាត់ថាគុំស្ដាប់គេថាបើយើងមិនដឹងថាយើងមិនដឹងទេវាចប់មកហើយទៅឆ្លើយអញ្ចឹងអានេះចេះចប់រឿងហ្នឹងណាឥឡូវទៅដល់រឿងបងអូនឯងមកវិញគណៈហ្នឹងបងប្អូនឡើងទឹកនំផ្អែមមិនផ្អែមយល់ណាអ្នកខ្លាចបើយើងប្រើធម៌ពុលចង់ញ៉ាំបាយចេកប្រមាណចង់បង្អែមមួយថ្ងៃពីរចានក៏វាគ្មានបញ្ញាវាយើងឆេះអស់លលីយ៉ាងក្នុងឈាមនេះអត់មានណាចាំបងសភៅខ្ញុំនិយាយថាអា glycemic index សភៅព្រិចយកពីសភៅទីឡងសភៅនោះប្រាប់យើងមកយើងមិនចង់ដឹងអីមិនបាច់ទ្រឹស្ដីអីគ្រាន់តែដឹងថាតើចេកវាអា glycemic index អារបស់រមាស់ជាតិស្ករប្រមាណពី0ដល់លេខ100បើចេកនឹងប្រមាណយើងគួរញ៉ាំប្រហែលបានបើយើងក្នុងពូជឬក៏យើងថតលើកាឡូយើងត្រូវញ៉ាំតិចទៅបន្ថយទៅបន្ថយកាឡូទៀតទៅបន្ថយក៏បញ្ហាដូចខ្ញុំនិយាយពីរឿងក្បាលពោះមិញចេះឬទម្ងន់មិញចឹងម្ល៉េះយើងត្រូវដឹងកន្លែងនេះសំខាន់ជាងគេណាតើជាតិអ្វីដែលចូលលឿនជាងគេដល់ពេលយើងមានទឹកក្នុងផ្អែមយើងត្រូវតមរបស់ហ្នឹងការ៉ុតយើងញ៉ាំច្រើនបានតែការ៉ុតស្រោយើងត្រូវតមតិចតិចចេកអញ្ចឹងណាយើងចេកប្រមាណហ្នឹងហើយផ្លែប៉ោមប្រមាណប៉ោមវាអត់ទៅមានជាតិអីខ្ញុំត្រូវប្រើពាក្យភាសាហ្នឹង glycemic index GI សោកាត់ហើយបើយើងញ៉ាំបាយសវាមកបាយក៏សម្រុបបានអញ្ចឹងវាខុសគ្នាណាបាយសចេះគេថា GI វាថា60 70អូត្រូវបន្ថយហ្នឹងតើក៏សម្រុបអាចជា48 40អាហ្នឹងញ៉ាំច្រើនអញ្ចឹងមកគេឲ្យញ៉ាំក៏សម្រុបឬក៏លៀណាព្រោះវាចូលយឺតវាមិនមែននេះចូលយឺតយើងយកចលអាពាកមួយយឺតអាមួយកាឡូរីអាមួយចូលយឺតអាមួយថាមពលផ្សេងគ្នាតែដាក់ថាមពលច្រើនវាឡើងធាត់ខ្លួនតែអាចជួយលឿនពេកចុងឈាមលឿនពេកអាចជាតិគ្លូកូសដែលចុងបញ្ចប់ណាវាច្រើនពេកក្នុងឈាមវាលើសចំនួនដែលខ្លួនយើងត្រូវមានណាណាអាហ្នឹងទៅជាអ្នកទឹកនោមផ្អែមអាហ្នឹងបងប្អូនបានយល់ណាជោគសង្កេតថាបងប្អូនយល់ខ្ញុំពន្យល់ខុសគ្នាវាមាន3ចម្ពោះនិយាយតែដែរក្នុងសុខភាពរបស់យើងទាំងអស់បីនេះខ្ញុំជួយឲ្យចាំ3ចាំទី1យើងញ៉ាំចាក់សាំងតែធម្មពលវាប្រមាណទៅចាក់នេះយល់ទេបើបងប្អូនបង្អែមបើទឹកក្រូចកូកាកូឡាមកកំប៉ុងជាតិស្ករប្រមាណសិព្រា4ដល់10ទៅ16សិព្រាកាហ្វេតែបងប្អូនញ៉ាំអំពៅមកថ្នាំងវិញតែជាតិស្ករប្រមាណបងប្អូនគិតអាហ្នឹងបងអែមដូចគ្នាបងអែមមុតតើដាក់ស្ករប្រហែលសព្រាបងប្អូនដឹងហើយឃើញមកអូយទឹកប្រកែដែលបងអែមឡំឡំវាខុសគ្នាទៀតហ្នឹងណាតែជាតិមួយទៀតអាហ្នឹងមួយជាហៅកាឡូរី McDonald's មានមានតាំងពីឈី butter ស្ករអំបិលខ្លាញ់វោច្រើនអស់តើជាតិកាឡូរីវាមកគីឡូជូអាហ្នឹងបងប្អូនត្រូវដឹងអាហ្នឹងសំខាន់មិនមែនថាយើងថ្ងៃរៀនសិក្សាវាមិនមែនទេយើងមួយថ្ងៃកាត់មួយថ្ងៃកោថ្ងៃនេះយើងមិនញ៉ាំគិតដល់ដូចឡើងអត់ដូចខ្ញុំនិយាយទេគាត់ថាយើងគាត់ដឹងទៅយើងដឹងថាថ្ងៃនេះអញ្ចឹងដូចជាធម្មពលច្រើនមកដល់ផ្ទះអញយប់ហ្នឹងគឺថាសឡកកោយប់ហ្នឹងយល់ទេ
កំដងកលីច្រើនពេកកលីមិនលីខ្លាំងដល់អីដែរណាតែខ្លាំងពេកក៏ល្អដែរដាក់ច្រើនពេកវាជាតិបាយដែរណោម្លាយសិតខាងនោះសិតម្លាយសណ្ដែកត្រើងណាសិតងប់ណាត្រប់ក្រកោត្រប់មូត្រប់ស្អីណាណីទៅត្រប់ពុតញោមទាំងអានឹងបន្លែច្រើនដែរចំមិនចំឲ្យត្រីដល់អានឹងដែរយើងសងគ្នាទៅវិញទៅមកចឹងជាមនុស្សយើងស្អីរកទ្រឹស្ដីតែមួយដល់ខ្ញុំចេះនិយាយកັບអ្នកតកាយខ្ញុំថា basic principle of life ស្អីក៏ដូចជាចក្រានបាយក៏ដូចនៅកន្លែងរ៉ូស៊ីរ៉ូស៊ីធ្វើអំពីក៏ដូចដុកទ័រដុកទ័រក៏ដូចសំជាដូចតដែលតដែលនេះណាបងប្អូនណាម្ល៉េះអញ្ចឹងទៅយើងមិនថាយើងទៅព្រឹកមិញយ៉ាំចាអូហើយយកនេះយើងស្លោះកកោវាទៅជាដូចជាផ្លឹងជីទៅវាស្មើគ្នាវិញបាទអានោះដាក់ជ្រុលខ្ពស់បន្តិចដល់មកផ្ទះយើងដាក់ស្លោកកូនទៅវាទាញមកកណ្ដាលវិញប៉ុន្តែយើងមិនមែនមកថ្លឹងរាល់ថ្ងៃទេគឺគាត់ថាស្មានទៅធ្វើម៉េចដែលយើងដឹងមិនដឹងគឺដឹងកន្លោយើងហ្នឹងធ្វើម៉េចកុំឲ្យឡើងកន្លោប៉ុណ្ណឹងបើថាយើងអត់ទៀង1ម៉ែត្រកន្លះបើយើងតងោយើងទៅកកពុះទៅមុនយើងទៅ40ទៅ43ល្អប៉ុណ្ណឹងយើងរក្សាកុំមិនហើយនេះតែមកទឹកអីឆិតមើលអីហើយឯឡើងឯត្រូវបន្ថយអីចេះបន្ថយថាមពលទឹកដឹងថាមពលអាដែលខ្ញុំនិយាយតាមពុះគឺកាឡូរីហ្នឹងហើយនឹងគីឡូជូលហ្នឹងឯងទី2ការពៀរបស់ទឹកនោមផ្អែមណាគឺអា GI ទៅវិញអា glycemic index តាជាតិបាយរបស់យើងដែលទៅជា glucose ជាតិចូលខ្លួនលឿនពេកតាលឿនច្រើនពេកហើយយើងលើកកាឡូរីបើលើវាអត់អីលឿនចុះតែយើងឆេះវាភ្លាមមិនជាឆេះកើតពួក insulin អា insulin នេះបកកាយនឹងតបាក់ឡានអូតូម៉ាទិកយើងពុកចូលអានោះទាញអាជាតិទៀមភ្លាមហើយនាំឲ្យចូលទៅថ្លើមទៅ stop ទុកយល់ទេទុកភ្លាមយល់ទេអានោះតែបើយើងធាត់វិញវាទៅណាទៀតបើវាអត់មានកន្លែងអស់មានតែទឹកខ្លាញ់ហើយមានតែដឹងថាវានៅតែក្នុងឈាមយើងហ្នឹងអានទៅជាទឹកនោមផ្អែមអានោះហ្នឹងបញ្ហាអានោះគេហៅ glycemic index ទៅវិញអារបស់ជ្រាបចូលនេះរឿងអីយើងអីក៏សម្រិតលើមហាសម្រិតទេយើងមករក500ឆ្នាំមុនវាគ្មានកសម្រិតទេវាមានសិនកាន់ស្រូវណាលោកហើយវាមាននំប៉័ងណាវាមាននំប៉ៅណាយល់ទេអានឹងតែយើងមានបញ្ហាសុខភាពដោយសារយើងអវ័យសម្រិតទាំងអស់មហាសម្រិតខ្ញុំនិយាយពាក្យថាទឹកក្រូចជាស្អីជាស្ករហ្នឹងឯងបាទស្អប្រហែលស្ករនេះគេដាក់ដៃសក្ការាយគេថាទៅត្រូវតែជាតិអាយម៉ាឡេក្នុងកាហ្វេយើងមកខ្ញុំវាបំបែកទៅជាគ្លុយកោភ្លាមអានឹងតែយើងបញ្ហាហ្នឹងឯងបាទស្អីក៏ដោយប្រអែមូប្រអែមគ្រប់មុខអាឡូវស្អីក៏មានដែរយើងបង្កើតប៉ុន្តែមិនមែនថាយើងឲ្យញ៉ាំយើងតែញ៉ាំមកយើងរវល់ប្រួយគិតអានោះទៅអស់ក៏យើងចិត្តប្រសាទដូចខ្ញុំនិយាយថាទៅរស់នៅដាច់កើតដាច់អាយកោណាទៅយើងស្វាប់មុនគេហើយមិនតែញ៉ាំកាមអង្គុយមើលគេសក់ទឹកមាត់ទេមែនញ៉ាំទៅអីក៏ដោយតែយើងត្រូវដឹងថាយើងមកផ្ទះវិញយើងត្រូវធូរតាវិញដែរយើងគំថាញ៉ាំឆាទៅមកផ្ទះទៀតដាំព្រីងផងជូតខ្វាយផងទិញអាបង្អែមនំប៉ាវអនុមស្អីស្អីអីណាតាម birthday cake អីមកទេអានេះកាន់ដែរបញ្ហាជន់យើងបញ្ហាហ្នឹងណាបងអរគុណណា